ជំរាបសួរបងប្អូនជំរាបសួរបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសគ្រប់ខេត្តគ្រប់ក្រុងអូយញ៉ាំបាយហើយប៉ោពោះអត់ពាក់កែនណាពាក់កែនឡាយបាននេះតាំងពោះងាប់ហ្មងណាគេពាក់អាយញ៉ាំកាយចៃប្រកាជំរាបសួរបងប្អូនអូយខ្ញុំភ័យស្រាក់ណាស់ខ្ញុំសៀងអាយសិនបងប្អូនចាគីឡូបានឈ្នះកាបូបបងប្អូនណាចាំតិចឈប់ខ្ញុំសៀងខ្លួនអាយសិនខ្ញុំសៀងខ្លួនអាយសិនមានតែកម្មវិធីណាសំនៀងអត់មានតែកម្មវិធីណាទេបងប្អូនអត់មានតែកម្មវិធីទេតែយើងឡាយចែកកាបូបកាហ្វ្រីតើអត់ឡាយចែកកាបូបកាហ្វ្រីហ្វ្រីអញ្ចឹងសៀងបងប្អូនណាសៀងតោះសៀង20 30ដង20 30ដងអញ្ចឹងអឺយើងពាក់កាបូបចាអឺអីពាក់កាបូបស្លៀកពាក់អញ្ចឹងទៅឲ្យវាសមនឹងការចែកកាបូបញ៉ាំការអញ្ចឹងណាបងប្អូនចាអត់មានតែញ៉ាំកាយទេបងប្អូនសូមកុំយល់ច្រឡំណាចាប៉ុន្តែសៀងបងប្អូនណាសៀងសៀងតោះចាប់ដើមដល់ម៉ោងឯងដល់ម៉ោងហើយបងប្អូនតោះដល់ម៉ោងឯហ្នឹងគឺមានអស់ទាស់ហ្មងបងប្អូនអស់ទាស់ហ្មងណាតោះតោះចែកហ្វ្រីបងប្អូនលឿនតោះចែកហ្វ្រីលឿនសៀងបងសៀង20 30ដង20 30ដងបងប្អូនណាចាមិនបាច់សៀងច្រើនពេកទេសៀង20 30ដងបានទេបងប្អូនណាចាសៀង20 30ដងទៅចាទុកឲ្យបុគ្គលិកខ្ញុំចាប់ដើមរើសយកចាប់រង្វាន់យកអ្នកឈ្នះណាចាសៀង20 30ដង20 30ដងបងប្អូនណាតាចាតោះមកខេចាប់ដើមលើកបង្ហាញកបងប្អូនណាអូយលើកបង្ហាញហ្មងទៅបងប្អូនណាលើកជុំជុំខ្ញុំខ្ញុំសៀងសិនលើកបង្ហាញហ្មងទៅតោះចៃហ្វ្រីបងប្អូនលឿនតោះចៃហ្វ្រីចៃហ្វ្រីលឿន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 សៀងបងតោះចង់មកប្រកាសដាក់ឈ្នះឲ្យតំណើសារវាយូរច្រើនតោះតែនតែនតែនអូហូស្រឡាញ់ទេចាតោះអត់ដឹងថាទៅអត់ដឹងថាថ្ងៃនឹងចៃប្រមាណកាបូបទេសើចចាំមើលវាយូរសិនប្រមាណវាយូរចៃប្រមាណអូយសក់នេះទៅណាចាលេងបានស្អាតបានស្អុយហ่ะតោះអត់ដឹងថាចៃប្រមាណកាបូបទេបងប្អូនណាខ្ញុំមិនដឹងថាខ្ញុំចៃប្រមាណកាបូបទេប៉ុន្តែស៊ីសងលើវាយូរសិនខ្ញុំមើល view សិនបងប្អូនណា view ប្រហែលត្រូវចៃប្រហែលតោះតាបងប្អូនខ្ញុំមើល view សិនថាត្រូវចៃប្រហែលបងប្អូនណាតោះឥឡូវមើលបងប្អូនមានបងប្អូនប៉ែតៃកាបូបមានអត់សុំមើលសិនសុំសុំសួរមតិសិនតោះតោះសុំសួរមតិមានអ្នកស្រឡាញ់កាបូបមានអត់បងប្អូនតោះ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 ថ្ងៃនេះចៃឡាយប្រហែលម៉ោងអឺហេសាប្លែកឥឡូវសាក់ទីប្លែកចៃឡាយប្រហែលម៉ោងតោះឥឡូវបងប្អូនមានអ្នកប៉ែតៃកាបូបនេះអត់តោះសៀងបងសៀង20 30ដងបានមិនសៀងច្រើននេះសុំសុំណាកុំសៀងច្រើនពេកសុំតែ30ដងបានហើយសៀងចូលក្រុមផងបងប្អូនណាសៀងចូលក្រុមផងកុំសៀងច្រើនដងពេកប្របាក្នុងការចាប់រង្វាន់អ្នកឈ្នះណាប្របាក្នុងការចាប់ឆ្នោតអ្នកឈ្នះបងប្អូនណាប្របាក់អញ្ចឹងសុំសៀងតែបងប្អូនណាសុំសៀងតែ30ដងបានហើយ25ដងខ្លួនឯង5ដងចូលក្រុមណាសៀងខ្លួនឯងសៀងចូលក្រុមសៀងខ្លួនឯងសៀងចូលក្រុមសៀងខ្លួនឯងសៀងចូលក្រុមតោះសុំកុំសៀងច្រើនពេកបងប្អូនណាតោះសូមកុំសៀងច្រើនពេកបងសម្លាញ់សូមតែ30ដងបានហើយខ្ញុំមើលតាមយូតោះឥឡូវខ្ញុំមើលតាមយូហើយខ្ញុំចាប់ដើមតោះបងប្អូនស្រឡាញ់នេះណាខ្លាំងស្រឡាញ់កាបូបនេះមានអ្នកប៉ែតៃកាបូបនេះអត់សូមមើលតិចអូខេមានអ្នកប៉ែតៃហើយតោះតែនតែនតែនសូមពណ៌អីតោះចង់បានពណ៌អីខមមិនមកបងចង់បានពណ៌អីអានេះពណ៌មាសអានេះមិនមែនអានេះពណ៌អីពណ៌ផ្លាទីនទេបងប្អូនណាអានេះផ្លាទីនតោះ
ឡូវចង់បានពណ៌អីខំមិនមកដាក់ពណ៌ហ្នឹងចង់បានពណ៌អីតោះចង់បានខ្មៅចង់បានការឈុកចង់បានក្រហមចង់បានប្រាក់ចង់បានសចង់បានអីតោះខំមិនមកឲ្យតាមឲ្យតាមសំណងពើបងប្អូនឲ្យតាមសំណងពើបងសំណាញ់តោះចង់បានពណ៌អីខំមិនបងតោះខំមិនមកបងសំណាញ់ខំមិនមកតោះចង់បានពណ៌អីតោះខំមិនចង់បានពណ៌អីចង់បានពណ៌អីខ្មៅតោះសុំមើលខមមិនសិនចង់បានពណ៌អីខមមិនបងសៀសៀ30ដងបានបងតោះចង់បានពណ៌អីសុំសុំសុំសិនសុំសិនសុំចង់ដឹងចង់ដឹងបងប្អូនចង់បានពណ៌អីសៀបងសៀ20 30ដងបងតោះចង់បានពណ៌អីបងសំឡាញ់ខមមិនមកតោះខមមិនមកចង់បានពណ៌អីចង់បានពណ៌អីពណ៌មាសទៀតអូពណ៌មាសតាតោះចង់បានពណ៌អីមាសចង់បានពណ៌អីទៀតតោះខ្មៅខ្មៅតោះអូខេលើខ្មៅជូនលើខ្មៅជូនតោះតែនតែនតែនអូហូយស្អាតអត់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 សៀបងសៀតោះរង្វាន់តោះថ្ងៃនឹងចៃប្រមាណកបោកមើលតាមវីយូណាមើលតាមវីយូបងប្អូនតោះសៀបងសៀចាប់ដើមសៀទាំងអស់គ្នាណាសៀតែ30ដងបានបងហាមសៀច្រើនណាសុំសៀតែ30ដងបានហើយកុំសៀច្រើនបងសម្លាញ់ណាសុំតែ30ដងបានហើយសំណុកចាប់ឆ្នោតរង្វាន់អឺស្នុកចាប់ឆ្នោតដូចនេះណាតោះឥឡូវនេះពណ៌ខ្មៅចង់បានពណ៌ឲ្យទៀតខមមិនចង់បានពណ៌ឲ្យទៀតខមមិនបងសំឡាញ់មាសហើយខ្មៅអូខេបានពីរកបោបហើយតោះបានពីរកបោបហើយតោះបានពីរកបោបហើយបានពីរកបោបហើយពណ៌ឲ្យទៀតពណ៌ឲ្យទៀតពណ៌ឈុកអូខេអូខេតោះឲ្យរង្វាន់ពណ៌ឈុកមួយទៀតតែនតែនតែនទីងអូហូយស្អាតទេស្អាតអត់ចាខមមិនតិចមកស្អាតអត់ឈូកខ្ចីឈូកខ្ចីចៃហ្វ្រីសៀមកសៀសៀ30ដងសៀជុកគ្រប់ផងមកណាអូខេស្រឡាញ់ខ្មៅអត់មានអ្នកស្រឡាញ់ខ្មៅដែរអោះសាមញ្ញជាងគេពណ៌ខ្មៅហ្នឹងឯងណាពណ៌ខ្មៅសាមញ្ញឈូកឈូកឈូកអូហូយតោះមើលបងប្អូនមើលឲ្យមើលចិត្តបន្តិចតោះឲ្យមើលចិត្តបន្តិចស្រឡាញ់អត់នេះស្រឡាញ់អត់ពណ៌ផ្កាឈូកស្អាតឬទេចាំបានពណ៌លឿងអូខេចាំតិចចាំតិចស្នប់ចិត្តតែនតែនតែនពណ៌ផ្កាឈូកស្អាតឬទេស្អាតឬទេសូមសួរតែនតែនតែនអូខេឲ្យមើលពណ៌ខ្មៅសិនតែនតែនតែនពណ៌ខ្មៅសាមញ្ញស្រាលងាយស្រួលក្នុងការប្រើប្រាស់ចាមានដៃជាអង្កាំសុបបងប្អូនណាដៃជាអង្កាំសុបសូមឲ្យមើលពណ៌មាសវិញតែនតែនតែនអូហូយផ្កាផុសផ្កាផុសតោះតោះតោះបងហាញអាការផោនេះសិនចាំលើកកបោខានទៀតលើករង្វាន់តទៀតតោះអូហូផ្កាផោបងប្អូនណាផ្កាផោផ្កានេះគឺផោចេញក្រៅតែម្ដងណាចាផ្កាផោតែម្ដងគឺមានមេអំបៅចាណានេះមានផ្កាផោតែម្ដងណាចាអូខេ3ខែឲ្យលើកបន្ថែមទៀតចង់បានពណ៌អីខមមិនសៀបងសៀ30ដងសៀ30ដងហាមលើសសៀ30ដងហាមលើសអូហូបងប្អូនមានអ្នកឆ្លាញ់កំហមអត់ចាមានអ្នកឆ្លាញ់កំហមអត់លើកកំហមឲ្យមើលមានអ្នកស្រឡាញ់ក្រហមអត់តោះមានអ្នកស្រឡាញ់ក្រហមអត់សុំសួរមានអ្នកស្រឡាញ់ក្រហមអត់អត់លក់ទេចៃហ្វ្រីអត់លក់ទេចៃហ្វ្រីបងប្អូនជួយប្រាប់បងប្អូនផងបងប្អូនមួយចំនួនក៏អត់ដឹងទេក៏គិតថាខ្ញុំនឹងលក់អត់លក់ទេណាអត់លក់ទេគឺចៃហ្វ្រីអត់លក់ទេចៃហ្វ្រីបងប្អូនអត់លក់ទេចៃហ្វ្រីតោះឥឡូវស្រឡាញ់ពណ៌ក្រហមអត់ខ្ញុំលើពណ៌ក្រហមឲ្យមើលការឈូកស្អាតស្អាតណាតោះស្រឡាញ់ពណ៌ក្រហមអត់សំណាប់ចិត្តបាទស្រឡាញ់ពណ៌ក្រហមលើក្រហមឲ្យមើលទៀតតោះស្រឡាញ់ពណ៌ក្រហមអត់ក្រហមអូខេឥឡូវខ្ញុំលើពណ៌ក្រហមសិនសៀបងសៀតោះតែ
ំកន្ទុយថៃបងប្អូនណាក្រហមកន្ទុយថៃក្រហមកន្ទុយត្រៃអូហ៊ូយស្អាតម្លេះក្រហមកន្ទុយត្រៃបងប្អូនក្រហមកន្ទុយត្រៃក្រហមកន្ទុយត្រៃស្ដើងនេះខាងក្រោយបងប្អូនណានេះខាងក្រោយអូខេនេះខាងក្រោយចានេះខាងមុខក្រហមកន្ទុយត្រៃអូខេតទៀតលើកចំបានពោះអីសងពោះសអីយកពោះសអត់ចាយកពោះសយកម៉ូតអីយកម៉ូតថ្មីតែមកតែនតែនតែនអូហូព្រីទៀតពោះសសំណាប់ចិត្តស្លាញ់អត់ស្លាញ់អត់ស្លាញ់អត់នេះឲ្យមើលចិត្តណាស្អាតអត់បងប្អូនតែនតែនតែនអូហូស្អាតអត់ស្អាតអត់ស្អាតអត់សៀមកសៀសៀ30ដងហាមលើតែនតែនតែនពោះសចង់បានពោះទៀតខមមិនមកចង់បានពោះអីទៀតខមមិនខមមិនចង់បានពោះអីទៀតចាយហ្វ្រីចាយហ្វ្រីសៀ30ដងអេសៀសៀ30ដងហាមលើសៀ30ដងហាមលើសៀ30ដងហាមលើសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សំណាប់ចិត្តណាសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀចូលគ្រប់អូខេបងប្អូនអានេះពោះសចង់បានពោះអីទៀតខមមិនតោះតែនតែនតែនហូធ្ងន់ណាស់បងប្អូនខមមិនលឿននេះមកពោះអីអូខេអូខេលើកមកថ្មីតែនតែនតែនសងពោះខ្មៅណាធ្ងន់ណាស់បើយកសងពោះខ្មៅតែនតែនតែនអូហូអូហូសាមញ្ញសាមញ្ញងាយងាយបងប្អូនណាសាមញ្ញងាយងាយស្រឡាញ់អត់ពោះខ្មៅនេះសុំសួរថាស្រឡាញ់ពោះខ្មៅនេះអត់បាទស្រឡាញ់ទេអត់លេងរងទេណាអត់ឲ្យទេឥឡូវស្រឡាញ់អត់ស្រឡាញ់អត់បងប្អូនស្រឡាញ់អត់ឥឡូវពណ៌ខ្មៅនេះស្រឡាញ់អត់បើអត់ស្រឡាញ់ទេតម្លាក់ចុះវិញស្រឡាញ់អត់សុំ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 សួរសិនស្រឡាញ់អត់ពណ៌ខ្មៅនេះស្រឡាញ់អត់បើអត់ស្រឡាញ់ទេតម្លាក់ចុះវិញណាបើស្រឡាញ់ទេមកយកទេយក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 ពណ៌ផ្សេងស្រឡាញ់អត់ស្រឡាញ់អត់តោះស្រឡាញ់អត់សំណប់ចិត្តស្រឡាញ់អត់ស្រឡាញ់អត់ស្រឡាញ់ទេស្រឡាញ់ទេស្រឡាញ់ទេបើអត់ស្រឡាញ់តម្លាក់ចុះវិញម៉ូតនេះអត់យកទេណោះឥឡូវយកអត់ពណ៌នេះសៀ30ដងសៀខ្លួនឯងសៀជួយគ្រប់សៀខ្លួនឯងសៀជួយគ្រប់សំណាប់ចិត្តណាឥឡូវខំមិនមកស្រឡាញ់អត់អត់ហេហេឥឡូវស្រឡាញ់អត់ពណ៌ខ្មៅនេះបើស្រឡាញ់តម្លាក់ចុះវិញស្រឡាញ់អត់សំណាប់ចិត្តស្រឡាញ់អត់ស្រឡាញ់អត់ស្រឡាញ់អត់តោះស្រឡាញ់អត់យកអូខេអូខេតោះតទៀតអូយធ្ងន់ណាស់បងអូនអាឡើយចាំបានពោះអីតម្លាក់ខាងណាទៅលោកកម៉ៃច្រឡំកម៉ៃច្រឡំច្រឡំកាបូបនេះតោះតទៀតខំមិនមកចាំបានពោះអីអើទៀតអូយសំណាប់ចិត្តកុំតម្លាក់លេខយកអត់យកទេតម្លាក់លេខធ្វើអីតម្លាក់លេខធ្វើអីចោលតាក់តងទិញមិនដឹងទេណាតម្លាក់លេខធ្វើអីណងបងប្អូនសៀយករង្វាន់ស្មារភាពគ្នាអត់មានតម្លាក់លេខយកទេសៀយករង្វាន់សៀ30ដងសៀ30ដងណាចង់មកប្រកាសអ្នកឈ្នះសៀ30ដងចង់មកប្រកាសអ្នកឈ្នះអត់មានតម្លាក់លេខយកទេតម្លាក់លេខតម្លាក់លេខយកធ្វើអីសំណាប់ចិត្តចោលតាក់តងទៅលើហើយតម្លាក់លេខចោលតាក់តងទៅលើហើយកុំតម្លាក់លេខសំណាប់ចិត្តណាកម្មវិធីចាញ់ហ្វ្រីចាញ់ហ្វ្រីលុះត្រាតែសៀណាសៀ30ដងសំណាប់ចិត្តខ្ញុំនិយាយខ្ញុំប្រកាសអញ្ញាខ្ញុំប្រកាសខ្ញុំប្រាប់បន្តិចសៀ30ដងចង់មកប្រកាសអ្នកឈ្នះសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ចង់មកប្រកាសអ្នកឈ្នះហាមតម្លាក់លេខចោលតាក់តងទៅអត់ទទួលហត់ត្រូវសំណាប់ចិត្តតាអាឡូវចង់បានប្រមាណកាបូបទៀតខំមិនមកចង់បានប្រមាណរង្វាន់ទៀតខំមិនមកចង់បានប្រមាណរង្វាន់ទៀតយកសអយកអីទៀតតោះចង់បានប្រមាណរង្វាន់ទៀតអាឡូវចង់បានពោះអីតោះចង់បានពោះអីខំមិនមកចង់បានប្រមាណរង្វាន់ទៀត
9 ហ្នឹង1 2 3 4 5 6 6កាបូបយកប្រមាណកាបូបទៀតតោះយកប្រមាណកាបូបទៀតសំណប់ចិត្តខំអិន5មកយកប្រមាណកាបូបទៀតខំអិនមកតោះឥឡូវយកពណ៌លឿងតោះតែនតែនតែនឲ្យពណ៌លឿងទៀតសំណប់ចិត្តតោះ7កាបូបឲ្យចង់បានប្រមាណកាបូបទៀតខំអិនមក7កាបូបឯណោះតោះស្រាញ់អត់មើលសិនតោះមើលសិនសំណប់ចិត្តមើលសិនអូហូយម៉ូតនេះសាមញ្ញល្អណាស់ណោះម៉ូតនេះសាមញ្ញល្អណាស់សំណប់ចិត្តណាម៉ូតនេះសាមញ្ញមើលខាងក្រោយតែនតែនតែនអូពណ៌មាសសំណប់ចិត្តស្អាតអត់យកប្រមាណកាបូបទៀតយក10អូខេឲ្យ10កាបូបអញ្ចឹងតោះនេះឲ្យ10កាបូបឯហ្នឹងតោះឲ្យ10កាបូបសៀងសៀង30ដងសៀងចូលក្រុមសៀង30ដងសៀងចូលក្រុមសៀង30ដងសៀងចូលក្រុមតោះតោះនេះអូខេបងប្អូនឃើញទេស្លាញ់អស់ស្លាញ់អស់ស្លាញ់អស់ខមមិនខមមិនស្លាញ់អស់ស្លាញ់អស់ស្លាញ់អស់តោះអូខេស្លាញ់អស់ស្លាញ់អស់ខមមិនស្លាញ់មកស្លាញ់លើកតទៀតចង់បានពណ៌ប្រាក់អត់ឲ្យពណ៌ប្រាក់យកដល់កាបូបឲ្យដល់កាបូបអូខេថ្ងៃនេះឲ្យដល់កាបូបណាថ្ងៃនេះឲ្យដល់កាបូបថ្ងៃនេះឲ្យដល់កាបូបអូខេចាំតិចសំណប់ចិត្តក្តៅណាបើមិនសិនជាអត់ទៅជាទៀតម៉ាក់អើយរលឹមណាម៉ាក់ហៅរលឹមតិចម៉ាក់ម៉ាក់អើយរលឹមតិចតោះអូខេឥឡូវម៉ាក់កាបូបឲ្យបងប្អូនម៉ាក់កាបូបឲ្យខ្វះម៉ានទៀតឲ្យដល់កាបូបអូខេថ្ងៃនេះឲ្យដល់កាបូបថ្ងៃនេះឲ្យដល់កាបូបបើត្រូវចិត្តឲ្យពី12កាបូបតោះឲ្យ12កាបូប2 10អ្នកឈ្នះណាថ្ងៃនេះឲ្យពី10កាបូបអូខេអានេះទីម៉ាបងប្អូនបើយករាប់សិនហាងតម្លាក់នេះបងប្អូនតម្លាក់លេយកអីគេសំណប់ចិត្តតម្លាក់លេយកអីអត់ទទួលទេបើកម្មវិធីនេះចែកហ្វ្រីបើសៀសៀឲ្យចាប់រង្វាន់យកអ្នកឈ្នះពេលមានណាចង់មកប្រកាសអ្នកឈ្នះសំណប់ចិត្តអូនឯងតម្លាក់លេចោលតែតុងទៅបងប្អូនអបងលឹមទៅបើកង្ហានតិចក្តារមកសិនជាប៉ុណ្ណោះរជាទៀតអូខេប្រមាណកាបូបឲ្យបងប្អូនខ្វះប្រមាណទៀតខ្វះប្រមាណទៀតឆ្លាញ់អ្នកលើកអឥឡូវ12អត់ទេឲ្យ12ពេលមានឲ្យ12កាបូបអូខេបានបងបានអូខេប៉ុណ្ណឹងបានប៉ុណ្ណឹងឲ្យ2ណកាបូបសំណប់ចិត្តលេទៅអស់ក៏អបណាស់លេមកក៏ល្អដែរទៅវិញទៅដល់កន្លែងមកអូអរគុណសំណប់ចិត្តអរគុណប៉ាមាសឲ្យ2ណកាបូបមិនដល់ទេបើថ្ងៃនេះខ្ញុំមក12ឥឡូវបានប៉ុន្មានឯងឈប់ជួបរាប់សិនបងប្អូន1 2 3 4 5 6 7អូខេ7កាបូបឯងខ្វះប៉ុន្មានទៀតខ្វះ5កាបូបទៀតទៅចង់បានពណ៌អីឥឡូវខ្ញុំលើពណ៌ប្រាក់អាយណាតោះលើកលើកពណ៌ប្រាក់ណាអូខេអូខេអូខេអត់ទេឲ្យ12ឲ្យ12ប៉ាមាសតោះជប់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 អូខេឥឡូវយកពណ៌ប្រាក់ណាចាំទេស្នាប់ចិត្តតែនតែនតែនអូខេពណ៌ប្រាក់មួយទៀតស្លាញ់ពណ៌ប្រាក់នេះអត់តោះចុះតោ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 ះអូខេពណ៌ប្រាក់បងប្អូនណាពណ៌ប្រាក់ឲ្យបងប្អូនមើលមើលចិត្តណាអានេះខាងមុខអានេះខាងក្រោយបងប្អូនណាពណ៌ប្រាក់ណា2ណប់ទៅឲ្យ2ណប់ឯហ្នឹងឲ្យ2ណប់សំណប់ចិត្តឲ្យ2ណប់ខែឲ្យ2ណប់កាបូបទៅឲ្យ2ណប់កាបូបអាហ្នឹងអូខេតោះឥឡូវថែ3ទៀតឲ្យ5ណប់សៀបងសៀសៀចូលគ្រប់ខ្ញុំតោះអ្នកលួចិត្តល្អឲ្យ15កាបូបទៅឲ្យ5 10កាបូបឲ្យ15កាបូបសៀសំណប់ចិត្តសៀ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 ចូលគ្រប់ផងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណាថ្ងៃនេះឲ្យ15កាបូបឲ្យ15កាបូបបងសំណាញ់ណាឲ្យ
យ5អត់ទេឲ្យអត់ឲ្យពី10បើឲ្យ5 10ណាអត់លក់ទេស្នប់ចិត្តសែយកវ៉ាន់សែឈ្នះសែឈ្នះបើមានណាអត់យក10ទេបើឲ្យ15អត់12ឲ្យ15ណាឲ្យ15កបោបើមានតោះលើកតទៀតចាំមកពួកអីតទៀតចាំមកពួកអីញ៉ាំឲ្យពួកមានណាញ៉ាំឲ្យពួកមានណាឲ្យពួកអីបានពួកអីក៏បានឲ្យឲ្យឥឡូវមកពួកមានណាអូខេអូខេតែនតែនតែនអូខេពួកមានស្នប់ចិត្តស្រឡាញ់អត់ពួកមានស្នប់ចិត្តស្រឡាញ់អត់ពួកមានអូខេលើកចិត្តបងប្អូនមើលណាប្រមាណកបោបើភ្លេចបាត់បងប្អូនមិនមែនហើយ1 2 3 4 5 6 7 8 8កបោ9កបោទី9ឲ្យ5ណាកបោ15កបោបើមានស្នប់ចិត្តឥឡូវមើលនេះសិនអូមយល់មកគេណាណាខាងមុខនេះខាងក្រោយណាពណ៌មាស15បើឲ្យ15ឲ្យ15ពណ៌មាស15កបោ5ដល់កបោអូហូពណ៌មាសនេះស្លាញ់អត់បងប្អូនណាម៉ូតវាពណ៌មាសស្នប់ចិត្តសែបើសែសែស្នប់ចិត្តសែនៅប្រយ័ត្នបានឈ្នះណាប្រយ័ត្នគេអត់មើលឃើញសែសែស្នប់ចិត្ត15កបោអានេះទីប្រមាណហើយសុំរាប់ម្ដងទៀតទីប្រមាណហ្នឹងស្នប់ចិត្តទីប្រមាណហើយ1 2 3 4 5 6 7 8ទី9ទី10អូខេតោះតោះខ្ញុំលើកទី10ឲ្យមើលណាសែមកសែស្នប់ចិត្តសែទី10ចាំបានពួកអីខមមិនមកទី10ចាំបានពួកអីខមមិនមកខមមិនមកចាំបានពួកអីទី10ទី10ចាំបានពួកអីមិនដាក់អូខេទី10ចង់បានពួកអីឥឡូវយកសអត់យកសអត់បើយកសឲ្យសមួយទៀតយកពណ៌សអត់បើខំចង់បានពណ៌សខំមិនមកឥឡូវដល់ទី10ទី10យកពណ៌សអត់ស្នប់ចិត្តយកពណ៌សអត់យកពណ៌សខំមិនតែយកពណ៌សខ្ញុំលើកពណ៌សឲ្យមើលទៀតអូហូស្អាមម្លេះក៏មិនដាយលោចទេយកពណ៌សស្នប់ចិត្តយកពណ៌សអត់បើយកពណ៌សអូខេលើពណ៌សអត់ស្នប់ចិត្តណាយកសអូខេយកសអត់យកសអត់យកសអត់ស្នប់ចិត្តសៀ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 អូខេតោះលើពណ៌សឲ្យខេតោះតែនតែនតែនអូហូឲ្យពណ៌សទៀតសមបង្ហាញខាងក្នុងសិនអូហូថ្ងៃនេះឲ្យ15កបោស្នប់ចិត្តអូតែអស់ហើយអំពឹងលឹមអើយតែហើយតែហើយ15ណាអូខេ15យកពណ៌សសម្រាប់ចិត្តអានេះខ្សែវាណាថ្មីចេះសម្រាប់ចិត្តតោះខ្ញុំលើកជូនបងប្អូនតោះដល់វាបង្ហាញម៉ូតយើងបង្ហាញម៉ូតអូខេអូខេពណ៌សដាក់ចិត្តឲ្យបងប្អូនមើលណាស្អាតអត់អូហូអ្នកពណ៌សរបស់ខ្ញុំឆ្លាញ់ពណ៌សត្រូវហើយណាចាអានោះទី10ណា5កបោបទៀតនៅ5កបោបទៀតស្នប់ចិត្តហាមតម្លាក់លេខបងអូនសំណាញ់តម្លាក់លេខយកអីធ្វើអីពើមាសអូនឯងតម្លាក់លេខធ្វើអីចោលតែតងលើពើអូខេពណ៌សខាងមុខសបង្ហាញខាងក្រោយតែនតែនតែនអូហូសៀស្នប់ចិត្តសៀសៀចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះស្នប់ចិត្តសៀអូខេពណ៌សណាអូខេនៅពណ៌សឥឡូវយកពណ៌ខ្មៅអត់ពណ៌ខ្មៅទី11អានេះទី10បងគូស៊ីនៅសល់5ថ្ងៃទេចាប់ប្រម៉ូសិនមកខ្លាញ់អានេះទី10ណា1 2 3 4 5 6 7 8 9 10ទី10ទី
11ពណ៌ខ្មៅយ៉ាអត់ពណ៌ខ្មៅយ៉ាអត់តោះពណ៌ខ្មៅយ៉ាអត់សំណប់ចិត្តពណ៌ខ្មៅយ៉ាអត់សំណប់ចិត្តបងប្អូនកុំត្រែលេងត្រែលេងយុទ្ធអីបងកម្មវិធីនេះអត់មានត្រែលេងតែងទេបងណាអត់លក់ទេកាបោបអត់លក់ទេតែសៀសាសំដងចៅសិនណាសៀសៀសៀសំដងសៀសាសំដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់បិទណាចង់មកប្រកាសអ្នកឈ្នះកុំត្រែលេងអូនត្រែលេងយុទ្ធអីគេលក់ទេបើអត់លក់ទេអត់លក់ទេសំណប់ចិត្តបើមានអត់លក់ទេសៀសាសំដងបើសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះឲ្យ5ដកកបោបើមានអាឡូវយកពោះខ្មៅអត់បងយកពោះខ្មៅខមមិនយកពោះខ្មៅទៅបងសម្លាញ់អូនសម្លាញ់ខមមិនយកពោះខ្មៅខ្ញុំលើពោះខ្មៅមើលមួយទៀតណាថ្ងៃនេះខ្ញុំចែកហ្វ្រីឲ្យ15កាបូបណាបងណាថ្ងៃនេះខ្ញុំចែកហ្វ្រីឲ្យបងប្អូន15កាបូបណា5ណាកាបូបអូខេលើពោះខ្មៅពោះខៀវពោះខៀវថ្ងៃខាងស្អែកណាសម្រាប់ចិត្តខាងស្អែកមួយពោះខៀវណាប្រហែលថ្ងៃទៀតដាក់ពោះខៀវពោះស្វាយទៀតណាឥឡូវសូមពោះខ្មៅពោះខ្មៅណាពោះខ្មៅតែនតែនតែនអូអាមូលក៏មិនដាយអាមូលក៏មិនដាយសៀសំណប់ចិត្តសៀសំណប់ចិត្តសៀសាសដងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀសាសដងណាចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសឈ្នះពោះខ្មៅសំណប់ចិត្តស្លាញ់អត់មើលសិនអូហូអាមូលក៏មិនដាយពោះខ្មៅមើលពីខាងក្រោយឡើងខ្មៅលើបណាមើលពីខាងក្រោយណាខ្មៅឡើងខ្មៅលើបមើលពីខាងមុខមានកំមានត្បូងណាមានកំមានត្បូងសំណប់ចិត្តណាមានកំមានត្បូងសំណប់ចិត្តចាសៀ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 សាសដងបើមានសៀសាសដងសំណប់ចិត្តណាសៀសាសដងសៀសាសដងពណ៌ខ្មៅអានេះទីម៉ានេះ1 2 3 4 5 6 7 8 9 10 1111ចូលទី12តោះទី12ទី12ស្នាប់ចិត្តបងលឹមលក់ដកនោះចាញ់អត់ដល់ហើយនោះមកតោះទី12ទី12ពណ៌លឿងកម៉ៅទី12ចូលពណ៌យកពណ៌លឿងកម៉ៅសៀស្នាប់ចិត្តសៀ30ដងសៀ30ដងណាសៀ30ដងសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀចូលគ្រប់សៀខ្លួនឯងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀសាសម្ដងចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះតែនតែនតែនអានេះទីម៉ានេះបងលើមកថ្ងៃរៀបចូលរៀបឡើងច្រឡំកបោបខ្ញុំមើលអត់រៀបឡើងអូខេតោះ1 2 3 4 5 6 3 5 6 7 8 9 10 11 12 12ហាក់ទៅ7ដំហ្នឹងហាក់អញ្ចឹងលើអានេះមកទី12មែនបងប្អូនតែនតែនតែនទៅ12ចុះ2ណកបោបតោះសៀទៀតសៀទៀតបងប្អូនសៀសាមដងណាចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសឈ្នះទី12បងប្អូនណាទី12អូ2ណកបោបត្រូវអ่ะតោះអូខេលើកបោបនេះបងប្អូនមើលសិនប្រវល់បងប្អូនមើលសិនណានៅសល់3ទៀតនៅសល់3ទៀតបងប្អូនតោះនៅសល់3ទៀតតោះតោះតោះសៀបងសៀតែនតែនតែនអូហូមើលខាងក្រោយខាងក្រោយស្អាតណាខាងក្រោយស្អាតសំណប់ចិត្តសៀអូខេតោះអានេះខាងមុខណាអានេះខាងមុខចាបងប្អូនមើលចាគឺបាត់ត្បូងបងប្អូនណាបាត់ត្បូងចាអានេះពណ៌មាសមាសកម៉ៅសម្រាប់បងប្អូនពាក់អាវពណ៌មាសកម៉ៅអីត្រូវណាចាគឺត្រូវមើលគាត់អាវពណ៌មាសកម៉ៅណាអូខេអានេះទីម៉ានណាបងប្អូនទីប្រមាណហើយតោះយកពណ៌ឲ្យទៀត
3 4 5 6 7 8 9 10 11 12 12ឥឡូវយកពណ៌សអត់យកពណ៌សពណ៌ប្រែអត់យកពណ៌សពណ៌ប្រែអត់តោះយកពណ៌សពណ៌ប្រែអត់តោះអូខេតោះតែនតែនតែនទី13ថ្ងៃនេះអត់15កបោកណាថ្ងៃនេះ15កបោកសៀមហ្មងកុំភ្លេចណាចូលមើលសៀអត់សៀកុំសង្ឃឹមបានឈ្នះណាអត់សៀកុំសង្ឃឹមបានឈ្នះសៀបងសំណាចាបងសៀគឺបងមានសង្ឃឹមឈ្នះណាឲ្យតែបងសៀខ្ញុំសាសម្ដងបងដល់ឈ្នះហើយមានសង្ឃឹមឈ្នះហើយព្រួយកបោកច្រើនណាកបោកច្រើនណាបងកបោកនៅរាប់រយទៀតណានៅរាប់រយកបោកទៀតបងសម្លាញ់នេះតែនតែនតែនពណ៌ប្រាក់បងសម្លាញ់សម្លាញ់អត់ពណ៌ប្រាក់ពណ៌ប្រាក់សម្លាញ់អត់ណាទី13ឯងបងទី13នៅសល់2ទៀតបងសម្លាញ់តោះអានេះទី13បងសម្លាញ់ទី13សំណប់ចិត្តទី13តោះតោះតោះសៀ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 សំណប់ចិត្តសៀកុំភ្លេចសៀសៀយកកបោបសៀយកកបោបសៀយកកបោបណាសៀយកកបោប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 តោះសៀសៀម្ដងតោះសៀម្ដងខ្ញុំសៀហើយខ្ញុំលើកកបោបថែមទៀតចង់បានពណ៌ឲ្យខំមិនមកតោះចង់បានពណ៌អីខំមិនសំណប់ចិត្តចង់បានពណ៌អីតោះអានេះទី13ណាទី13នៅសារនៅសារ2កបោបទៀតសំណប់ចិត្តតោះលឿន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 ចង់បានពណ៌អីតោះខំមិនមកយកពណ៌ខ្មៅអត់យកពណ៌ខ្មៅអត់សំណប់ចិត្តយកពណ៌ខ្មៅអត់តោះអូខេនេះអូខេមើលខាងក្រៅបងមើលខាងក្រៅណានេះខាងក្រៅអានេះខាងក្រោយអានេះខាងមុខពណ៌ប្រាក់សុទ្ធបងប្អូនណាអានេះពណ៌ប្រាក់សុទ្ធតែម្ដងណាពណ៌ប្រាក់សុទ្ធឥឡូវចង់បានពណ៌អីចង់បានពណ៌អីខមមិនសំណប់ចិត្តខមមិនណាហើយបងប្អូនខមមិនយកអីគេខមមិនយកអីសំណប់ចិត្តញោមសួរបងប្អូនយកចង់បានពណ៌អីស្រឡាញ់ពណ៌អីមកខមមិនពណ៌បងប្អូនខមមិនយកគេឲ្យទេបងប្អូនសៀហើយសរសេរមកថាស្រឡាញ់ពណ៌អីពណ៌អីចង់មកគេប្រកាសអ្នកឈ្នះសំណប់ចិត្តណាខ្ញុំចង់ដឹងថាបងប្អូនស្រឡាញ់ពណ៌អីទេបងប្អូនកុំខំមិនថាយក13 14 13គេឲ្យទេគេចាប់រង្វាន់សំណប់ចិត្តណាចង់មកគេចាប់រង្វាន់ប្រកាសអ្នកឈ្នះសំណប់ចិត្តឥឡូវខ្ញុំគ្រាន់តែចង់ដឹងថាបងប្អូនស្រឡាញ់ពណ៌អីសំណប់ចិត្តណាបងប្អូនស្រឡាញ់ពណ៌អីហាយហានតម្លាក់លេខតម្លាក់លេខចោលតាក់តងទៅហើយណាសំណងពណ៌កុំតម្លាក់លេខសំណប់ចិត្តហើយកុំតម្លាក់លេខណាចោលតាក់តងទៅអូអត់បានទេចោលតាក់តងទៅណាឥឡូវស្រឡាញ់ពណ៌អីតោះចង់បានពណ៌អីទៀតខំមិនមក2កបោបទៀត5 10ថ្ងៃនេះឲ្យ15កបោបថ្ងៃនេះឲ្យ5ដល់កបោបស្ងប់ចិត្តឲ្យ15កបោបតោះខំមិនណាស្លាញ់ពណ៌អីស្លាញ់ពណ៌អីស្ងប់ចិត្តស្លាញ់ពណ៌អីតោះសួរថាស្រឡាញ់ពណ៌អីកុំខំមិនថាយកលេខម៉ាលេខម៉ាស្ងប់ចិត្តខ្ញុំសួរបងប្អូនណាស្លាញ់ពណ៌អីទេស្នឹងខ្ញុំលើកពណ៌ឲ្យតោះឥឡូវស្លាញ់ពណ៌អីតោះស្លាញ់ពណ៌អីតោះស្លាញ់ពណ៌អីពណ៌ចប៉ាក្រៀមហើយប៉ុមនេះពណ៌អអានេះវាស្រៀងចប៉ាក្រៀមដែរណាអានេះវាស្រៀងចប៉ាក្រៀមណាចាហ្នឹងពណ៌ចប៉ាក្រៀមណាចាមានអ្នកស្រឡាញ់ពណ៌ចប៉ាក្រៀមអូខេពណ៌ខ្មៅណាពណ៌ខ្មៅយើងលើពណ៌ខ្មៅឲ្យតែនតែនតែនអូហូស្រឡាញ់អត់សួរថាស្រឡាញ់អត់សំណប់ចិត្តសំណប់ចិត្តស្រឡាញ់អត់ពណ៌ខ្មៅសួរសំណប់ចិត្តថាស្រឡាញ់អត់ពណ៌ខ្មៅនេះស្រឡាញ់អត់សៀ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 សាសម្ដងណាចង់មកប្រកាសអ្នកឈ្នះ
គ្រប់សៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់ណាចុងមកប្រកាសអ្នកឈ្នះណាអត់មានលេងហ្គេមច្រើនទេសៀងទៅសៀងខ្លួនឯងសៀងចូលគ្រប់សាំដោះឬខ្លួនណាចុងមកប្រកាសអ្នកឈ្នះពណ៌ខ្មៅនេះឆ្លាញ់អត់អ្នកលក់គ្រាន់តែចង់ដឹងទេម្ចាស់កដោគ្រាន់តែចង់ដឹងទេថាបងប្អូនស្រឡាញ់អត់ណាខ្ញុំគ្រាន់តែចង់ដឹងថាបងប្អូនស្រឡាញ់អត់ណាស្រឡាញ់អត់នេះស្រឡាញ់អត់ស្រឡាញ់អត់នេះស្រឡាញ់អត់ពណ៌ខ្មៅនេះខាងមុខខាងក្រោយមើលណាខាងមុខខាងក្រោយពណ៌ខ្មៅណាចាសេអាសំណប់ចិត្តណាសេអាចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសនេះប្រកាសអ្នកឈ្នះណាស្លាញ់អត់ពណ៌ខ្មៅនេះស្លាញ់អត់គ្រាន់តែចង់ដឹងទេណាបើថាស្លាញ់ប្រាប់ថាស្លាញ់ចង់បានពណ៌អីប្រាប់ថាពណ៌អីណាបងប្អូនណាចាកុំខំមិនតម្លាក់លេខណាកុំខំមិនថាយកណាចាអូខេស្លាញ់ណាពណ៌ខ្មៅបងប្អូនចាពួកអីតម្លាក់លេខចោលតាក់តងទៅបងប្អូនហើយចាប់ឲ្យខ្ញុំណាបងប្អូនអត់បានទេកុំតម្លាក់លេខណាចាំមកប្រាក់មែនចង់បានប្រាក់ទៀតមែនសំណប់ចិត្តចង់បានប្រាក់ទៀតមែនប្រាក់ឲ្យច្រើនហើយពណ៌ប្រាក់ឲ្យច្រើនណាបើមាសឥឡូវនេះសូមលើកពណ៌ទឹកក្រូចខ្ចីណាពណ៌ទឹកក្រូចខ្ចីណាអានេះពណ៌ខ្មៅណាសំណប់ចិត្តអឺរួមសិនបងប្អូនគ្រប់នៅគ្រប់15កបោបនៅ1 2 3មើលសិនរួមសិនបងប្អូនប៉ុន្មានកបោបហើយ3 4 5 6 78 9 10 11 12 13 14 14ចុងក្រោយតោះកុំតម្លាក់លេខយកសំណប់ចិត្តណាអត់មានគណៈតាកតងទៅមានចៅតាកតងទៅកុំតម្លាក់លេខយកអូខេសុំពណ៌ទៅក្រួយខ្ចីណាចុងក្រោយទី15ចុងក្រោយទី15សៀងសំណប់ចិត្តណាតែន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 អូហូពណ៌ទៅក្រួយខ្ចីបងអូនណាពណ៌ទឹកក្រូចខ្ចីមើលខាងក្រោយអានេះគឺខាងក្រោយបងប្អូនណានេះគឺខាងក្រោយតែនតែនតែននេះគឺខាងមុខកបោកនេះស្រាលស្រាលស្រួលកាន់មើលខាងក្នុងណានេះខាងក្នុងបងប្អូនណាចាខាងក្នុងចាទៅញ៉ាំកាណាដាក់បានទឹកផ្លែឈើ8កំប៉ុងកបោបនេះយកទៅប្រើប្រាស់ក្នុងវិធីការអត់ខុសទេណាដាក់បានទឹកផ្លែឈើ8កំប៉ុងណាដាក់ផ្លែដូងផ្លែខ្នុរមកវិញបាន3ធ្លាយចាដាក់បាយបានមួយចានណានំខេកបានតិចក៏5នំខេកដែរណាអានេះទី15ថ្ងៃនេះខ្ញុំចែកកបោបហ្វ្រីហ្វ្រីជូនបងប្អូនចំនួន15កបោបណាចំនួន15កបោបឥឡូវខ្ញុំសូមលើកបោបមួយមួយឲ្យបងប្អូនមើលម្ដងទៀតសៀសៀងប់ចាក់សៀសៀអឺអានេះអត់បានលេងណានេះចាំអ្នកក្រោយណាអូស្អាតម៉េះអានេះចាំថ្ងៃស្អែកអត់បានឡាយទេថ្ងៃ25ថ្ងៃ25ឬក៏26ចាំលេងអានេះណាស្អាតអត់នេះបងប្អូនស្អាតអត់នេះអានេះចាំថ្ងៃ25ឬថ្ងៃ26បងប្អូនណាថ្ងៃ25ឬថ្ងៃ26បានអានេះឥឡូវខ្ញុំលើកបោបជូនណាខ្ញុំលើកបោបជូនបងប្អូនណាខ្ញុំត្រូវឲ្យបងប្អូនថ្ងៃនេះ5ដល់កបោបណាថ្ងៃនេះកបោបចំនួន15កបោបណាចំនួន15កបោបដែលត្រូវចាយជូនបងប្អូនហ្វ្រីហ្វ្រីសម្រាប់អ្នកសែខ្ញុំ30ដង
សៀខ្លួនឯងសៀចូលក្រុមសៀខ្លួនឯងសៀចូលក្រុមបងប្អូនណាសៀខ្លួនឯងសៀចូលក្រុមសៀខ្លួនឯងសៀចូលក្រុមណាតោះឥឡូវខ្ញុំលើកជូនបងប្អូនតែនតែនតែនអានេះគឺពណ៌ទឹកក្រូចអានេះគឺពណ៌លឿងខ្ចីមើលបងប្អូនណាមើលស្រឡាញ់ពណ៌ស្រឡាញ់ម៉ូតណាស្រឡាញ់ម៉ូតណាស្រឡាញ់ពណ៌ណាអញ្ចឹងចិត្តទុកយកទៅបាត់និយាយចាំចង់មកប្រកាសអ្នកឈ្នះហើយចង់មកប្រកាសអ្នកឈ្នះអូហូពណ៌ស15កបោកណា15កបោកស្នាប់ចិត្ត15កបោកជូនបងប្អូនអ្នកដែលសៀសាំងម្ដងពណ៌មាសតែនតែនតែនអូហូស្អាតម្លេះពណ៌មាសកូនម្ដាយអូឡើងចៃចាំងតែម្ដងចៃចាំងណាកូនម្ដាយ15កបោកជូនបងប្អូនណាលើកថែមទៀតចាស្រឡាញ់ពណ៌ណាអញ្ចឹងចិត្តយកឯងពណ៌ប្រាក់ទៀតអូហូមូលល្អម្លេះតែនតែនតែនពណ៌ឈូកតែនតែនតែនអូហូគ្រប់ពណ៌គ្រប់ម៉ូតបងប្អូនណាចាគ្រប់ពណ៌គ្រប់ម៉ូតសម្រាប់ចិត្តពណ៌ឈូកណាអានេះឈូកដាក់ដៃចូលកុំម្ដាយអូផរធ្ងន់វាធ្ងន់ទៀតហូហូពណ៌ខ្មៅអូហូអាមូលកុំម្ដាយពណ៌ខ្មៅសម្រាប់ចិត្តអូហូពណ៌ខ្មៅកុំម្ដាយស្រស់ស្អាតម្លេះតែនតែនតែនអូហូ15កបោកកាន់អស់ហេះ15កបោកឲ្យបងប្អូនហ្វ្រីសៀសៀសម្រាប់ចិត្តសៀតែនតែនតែនអូហូអានេះខងកបោកឲ្យបងប្អូនហ្វ្រីនៅខាងក្រោមទៀតដឹកទៅក្រុមហ៊ុនបន្ថែមទៀតបងប៉ាឲ្យគេដឹកកបោកឲ្យខ្ញុំមកបងប៉ាអ្នកដឹកឲ្យបុគ្គលិកអ្នកដឹកកបោកឲ្យខ្ញុំអស់ហ្មងកបោកគេទៅដឹកឲ្យមួយល្ងាចនៅខាងទៀតទេតោះប្រមាណកបោកប្រមសិន1 2 3 4 5 6 7 8 9 9អូឈប់ហើយមកលើមកសិនមកលើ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 ឡើងលើបងមកនេះឲ្យគាត់ជួយហិចកបោកវិញញ៉ោះអានេះ9ណា6ទៀតអីម៉ែជួយយកកបោកនេះញុកចូលដៃញ៉ោះហើយមកលើញុកឲ្យខ្ញុំបន្តិចដាក់មក15កបោកញុកចូលមកញុកជូមក្នុងអូញុកទាំងអស់អានេះញុកអត់ចង់ទៅបងអូនវាទូចពេកអូខេទៀតទៀតពណ៌ក្រហមទៀតអូ15កបោកហ្នឹងណាហ្វ្រីណានេះអាខ្មៅពីរនឹងទៀតបោះយកឲ្យបងប្អូនអើយអូច្រើនហ្នឹងណាគ្រាន់កបោកឲ្យបងប្អូនហ្វ្រីណាហរមើលណាហ្វ្រីចាសិតតែហ្វ្រីទេបងលើកមកជុកដៃណាឲ្យត្រង់ប្រហែលបងប្អូនមើលសិនមើលបងអូនណា15កបោកនោះហ្វ្រីណាហ្វ្រីឲ្យសៀសៀមកសៀសាំងដោះសៀសំណាប់ចាក់អូហូអាកបោកកំហមនេះត្រូវជាមួយរោគកំហមម្លេះអូសៀមកសៀសាំងដោះសៀសាំងដោះសៀខ្លួនឯងសៀចូលក្រុមសៀខ្លួនឯងសៀចូលក្រុមសៀខ្លួនឯងសៀចូលក្រុមសាំដងចង់មកប្រកាសអ្នកឈ្នះតែធ្ងន់ណាស់ណាអូឈប់មកលឹមមកជួយជួយខាងនេះជួយនេះជួយ
ជួយតើតើខ្ញុំសុំលើកខ្ញុំសុំលើកមួយមួយវិញបងប្អូនធ្ងន់ណាស់ណាហេបងលើកបងលើកមកដកនោះចេញខែច្រឡំប្រវ័ននេះនោះនោះនោះអត់ទេនេះនេះនេះអានេះអានេះអានោះអានឹងទុកនឹងអានឹងអាមកគៀសនឹងមកប្រមាណនឹងទៅខាងនោះអស់អូខេតើខ្ញុំសុំលើកមួយមួយបងប្អូនមើលវិញ15កបោប្រាំងសៀបងសៀសាំដងសៀខ្លួនឯងសៀជក់គ្រប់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 ចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះណា15កបោអូយពុកឯងម៉ែនេះលើកធ្ងន់ណាមើលសិនបងប្អូនណាពណ៌ប្រាក់អូខេបងលឹមបងលឹមប្រម៉ូអាអត់អត់មែនវ័នដាក់ក្រុមមកដាក់ដាក់លើអាវខ្ញុំខ្ញុំខ្លាចខ្ញុំច្រឡំណាចាំបងប្អូនមើល15កបោណាចំណាំស្លាញ់មួយណាណាកុំត្រាក់លេខបងប្អូនណាកុំត្រាក់លេខអានេះឥឡូវនេះមែនខ្ញុំលក់ឯងបងប្អូនណាកុំច្រឡំអ្នកលក់ទេកុំច្រឡំកម្មវិធីលក់កម្មវិធីចែកហ្វ្រីណាសៀមកតោះឥឡូវនេះខ្ញុំសុំមកលើបងប្អូនមើលទី1កបោពណ៌ប្រាក់ទី1កបោពណ៌ប្រាក់ណាសំណប់ចាក់សៀសាំងដងណាសៀសាំងដងទី1កបោពណ៌ប្រាក់មើលខាងក្រៅមើលខាងក្រៅសំណប់ចាក់ណាសៀសាំងដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណាអូខេកបោទី1ពណ៌ប្រាក់ទី2ពណ៌ខ្មៅតែនតែនតែនពណ៌ខ្មៅកបោជ្រុងណាពណ៌ខ្មៅសៀសាំងសៀសាំងដងសម្រាប់ចិត្តណាពណ៌ខ្មៅសៀសៀសាំងដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណា15កបោដៃហ្វ្រីជូនបងប្អូន5ដល់កបោពណ៌ខ្មៅទី2ធំណាស់ទី3ពណ៌ផ្លាទីនតែនតែនតែនអូស្អាតម្លេះខាងក្រោយខាងក្រោយខាងមុខទី3អានេះទី3បងប្អូនណាទី3ទី3សម្រាប់ចិត្តណាមើលទី3អូខេទី4តែនតែនតែនអូហូត្រូវជាមួយរោគទី4ខាងក្រោយក្រហមឆ្អិនឆ្អៅក្រហមឆ្អិនឆ្អៅត្រូវជាមួយរោគខ្ញុំហើយនឹងក្រែមក្រហមឆ្អិនឆ្អៅត្រូវជាមួយរោគត្រូវជាមួយក្រែមមើលខាងមុខអូម៉ែទៅផ្ទះចាម៉ែចាកតុយត្រីបងប្អូនណាកតុយត្រីតែនតែនតែនអូហូទី4ទី5តែនតែនតែនទី5តែនតែនតែនអូហូពណ៌សសម្រាប់ចិត្តពណ៌សសម្រាប់ចិត្តណាពណ៌សមើលខាងក្រោយសៀសម្រាប់ចិត្តសៀសៀយកកបោកណាអត់លក់ទេកម្មវិធីចែកហ្វ្រី15កបោកចែកជូនបងប្អូនទី5ពណ៌សសម្រាប់ចិត្តណាពណ៌សមើលខាងមើលចិត្តពណ៌សមើលចិត្តបានស្អាតណាអាយបងប្អូនមើលចិត្តមើលចិត្តបានស្អាតសម្រាប់ចិត្តណាមើលចិត្តភ្លឺផ្លែពណ៌សស្អាតណាស់សម្រាប់ចិត្តអើយណាមើលចិត្តពណ៌សសម្រាប់ចិត្តណាពណ៌សចាទី5អូខេទី6តែនតែនតែនទី6ពណ៌ខ្មៅឡយពណ៌ខ្មៅណាបងប្អូនអត់ក្លែកលេងយកអត់លក់ឯងបងណាលក់ទេណាទី6ពណ៌ខ្មៅកាន់ចូលកម្មវិធីងាយងាយអីពណ៌ខ្មៅណាអូខេពណ៌ខ្មៅសៀសសៀសាំងសម្ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ក្លែកសៀខ្លួនឯងសៀចូលគ្រប់សៀសាំងសម្ដងសម្រាប់ចិត្តណាសៀសាំងសម្ដងសម្រាប់ចិត្តចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះបើយកជាប់ហ៎ចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះសៀសាំងសម្ដងសៀសាំងសម្ដ
ដងតោះថ្ងៃនឹងចែកជូន15កាបូបឥឡូវនេះកាបូបទី6ទី6ណាទី6អូខេទី7តែនតែនតែនពណ៌មាសតែនតែនតែនខាងក្រោយខាងក្រោយខាងមុខមើលចិត្តបងប្អូនឲ្យបងប្អូនមើលចិត្តទី7អូហូស្អាតម្លេះក៏មិនដែរស្អាតម្លេះក៏មិនដែរពណ៌មាសទី7ទី7ទី8ទី8តែនតែនតែនពណ៌សទៀតពណ៌សតែដោម៉ូតណាតែនតែនតែនទី8ទី8បងប្អូនណាទី8ណាពណ៌សខាងមុខខាងក្រោយទី8អូខេបងប្អូនចូលទី9សៀងកុំភ្លេចសៀងសំណប់ចិត្តប្រយ័ត្នបានកបអូហូយទី9នេះអូហូយបានទៅពីណាគេណោះតើកបទី9នេះបានទៅខាងណាទៅណោះអូហូយអ្នកណាជាម្ចាស់កបទី9អ្នកណាជាម្ចាស់កបទី9អូយស្អាតណាស់សៀងសំណប់ចិត្តសៀង30ដងថ្ងៃនេះចែកកាបូបចំនួន15កាបូបជូនបងប្អូនណាកាបូបចំនួន15កាបូបអត់លក់ទេតែចែកហ្វ្រីជូនបងប្អូនចែកជូន fan Facebook អូចែកជូន fan page ណាចែកជូន fan ដែលគាំទ្រ page សម្រាប់ធម្មជាតិគ្រាន់តែសៀង30ដងសៀង30ដងសៀងខ្លួនឯងសៀងចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះបងប្អូនណាចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះអ្នកណាជាម្ចាស់កាបូបទី9អូហូយស្អាតម្លេះអូហូយចុកដៃណាស់ជួយចុកដៃណាស់បើយកចុកដៃសូមមើលកាបូបទី9ញោមតានេះនឹងខ្ញុំកោតងោអស់លើហើយនេះទៅសក់ទៅអីនេះអឺតោះបង្ហាញរចនាប័ទ្មរបស់កាបូបទី9អូហូយកាបូបទី9មើលខាងមើលចិត្តខាងក្រោយនេះគឺផ្នែកខាងក្រោយងាន់បងណាអូខេចាំតិចមើលផ្នែកខាងមុខមើលបងប្អូនមើលណាចំណុចពិសេសរបស់កាបូបទី9តើអ្នកណាគេជាម្ចាស់កាបូបទី9តើអ្នកណាគេបានសំណាងខ្លះទៅជាម្ចាស់កាបូបទី9កាបូបទី9គឺមានរចនាប័ទ្មបែបអូហូផ្កាផុសណាកាបូបទី9មានរចនាប័ទ្មជាក្របូបដែលមានជាក្របូបបើយកនិយាយខុសមានម៉ូតការផងបងប្អូនណាម៉ូតការផុសសំណប់ចិត្តបងប្អូនបងប្អូនអេបងប្អូនបងប្អូនមើលចាការផុសចាការផុសមានមេអំបៅអូហូមានមេអំបៅទីកុំមិនដែរណាមានមេអំបៅមានការកណាត់មានការដែកអូការមាសរៀបការដែកតើអ្នកណាគេជាម្ចាស់កាបូបទី9មើលមុខតិចមកមើលមុខទី9អ្នកណាជាម្ចាស់ទី9ស្រឡាញ់ទី9អត់ស្រឡាញ់កាបូបទី9អត់បងប្អូនលើខមមិនទីមកស្រឡាញ់អត់
ស្រឡាញ់ទី4អត់ឡាញ់អត់ឡាញ់ទី9អត់អួតឆ្លើយឯងសួរឆ្លើយទេសួរថាស្រឡាញ់កបោកទី9អត់អត់អត់ឆ្លើយឯងអត់ឆ្លើយណាអត់ឆ្លើយឯងស្រឡាញ់ទី9អត់ខមមិនទីមកអត់ខមមិនថាស្រឡាញ់ទេទី9ទី9ខមមិនមកធ្វើអីបើឆ្លើយខុសប្រធានបទគេហ្នឹងបងប្អូនអូនសួរបងថាបងស្រឡាញ់កបោកទី9ទេណាបងស្រឡាញ់កបោកទី9ទេហេតុអីបងឆ្លើយមកអូនចឹងហេតុអីបងប្អូនអត់ឆ្លើយមកអូនចឹងថាបងស្រឡាញ់កបោកទី9ទេឲ្យបងប្អូនមើលរចនាប័ទ្មសាថ្មីទៀតកបោកទី9មានលក្ខណៈពិសេសខ្លះនេះបងប្អូនមើលនេះឃើញទេអូខេកម្មវិធីនេះគឺចែកហ្វ្រីបងប្អូនណាអត់មានការលក់ដូរទេអញ្ចឹងបងប្អូនដែលខំមិនទិញអត់លក់ទេប៉ុន្តែបងប្អូនគ្រាន់តែសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណាសៀខ្លួនឯងសៀចូលគ្រប់ចំនួន30ដងបងប្អូននៅចុងម៉ោងចាំស្ដាប់អ្នកឈ្នះណាតោះចុងម៉ោងស្ដាប់អ្នកឈ្នះឥឡូវខ្ញុំសូមលើកទី10ណាឥឡូវនេះខ្ញុំសូមលើកទី10បងប្អូនតោះលើកកបោបទី10បងសំណាញ់តោះអូខេនេះទី9ណាបងប្អូនណាទី9អូខេទី9ស្រឡាញ់ទី9ខ្លាំងអូខេសូមលើកទី10កបោបទី10តែនតែនតែនអូហូកបោបទី10ចាកបោបទី10គឺមានពណ៌ពណ៌អីនេះអានេះពណ៌ពណ៌អីបងអូនអត់ស្គាល់ពណ៌ទេនេះអានេះពណ៌អីបងអូនមើលសិនតោះជួយប្រាប់មកកបោបទី10ពណ៌អីសំណប់ចាស់ស្រឡាញ់អត់កបោបពណ៌អីកបោបទី10ពណ៌អីបងប្អូនសំណប់ចាស់អូហូនេះខាងក្រោយខាងក្រោយសំណប់ចាស់ណាខាងក្រោយសំណប់ចាស់ខាងមុខអាហ្នឹងពណ៌អីសំណប់ចាស់ពណ៌អីអាហ្នឹងលឹមលឹមបែកហាមខាងនេះទីបោកអត់វាអត់ត្រូវខ្ញុំទេអានេះពណ៌អីសំណប់ចាស់ស្រឡាញ់អត់ទី10ទី10ពណ៌អីសំណប់ចាស់អូខេបានបងពណ៌ទី10អាអាលេខ10ពណ៌អីកបោកទី10ពណ៌អី Goros ពណ៌ Goros បងអ្ហ៎ពណ៌ដូចកាហ្វេ Goros អាទី10ពណ៌អីសំណប់ចិត្តទី10ពណ៌អីសំណប់ចិត្តអូហូយស្អាតណាស់ស្អាតអត់ក្បាលពណ៌ទី10ខ្លាញ់អត់សំណប់ចិត្តអូពណ៌ក្លាបមាសអូខេពណ៌ក្លាបមាសពណ៌ក្លាបមាសណោះនេះអានេះពណ៌ទឹកក្រួយបងប្អូនឯងគេហៅពណ៌ rose gold ចឹងអ្ហ៎អូខេទី10ណាស់ស្រឡាញ់អត់ទី10ទី10ស្អាតណាស់សាមញ្ញសាមញ្ញសំណប់ចិត្តណាស់សាមញ្ញសាមញ្ញសំណប់ចិត្តឥឡូវសូមលើកាបូបទី11តែនតែនតែនពណ៌ខ្មៅពណ៌ខ្មៅសំណប់ចិត្តពណ៌ខ្មៅសំណប់ចិត្តសៀសៀ30ដងពមាសសំណប់ចិត្តបងប្អូនជាទីស្រឡាញ់សៀ30ដងសៀខ្លួនឯងសៀចូលគ្រប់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 ចង់មកប្រកាសអ្នកឈ្នះណាវាយោនៅចានចង់មកខ្ញុំប្រកាសអ្នកឈ្នះសំណប់ចិត្តណាប្លេងប្លេងអូហូប្លេងប្លេងសំណប់ចិត្តប្លេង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 ពណ៌ខ្មៅមើលខាងក្រោយខាងក្រោយពណ៌ខ្មៅណាខាងមុខអូហូខាងមុខក៏ពណ៌ខ្មៅដូចគ្នាសំណប់ចិត្តណាខ្មៅឆ្នោត
អូអូទី10ស្អាតអត់ទី12នេះខមមិនប្រាក់តិចមកខមមិនតិចមកបើស្អាតប្រាប់គ្នាថាស្អាតមកអូទី11ទី11ពណ៌ផ្កាឈូកខ្ចីអូយភីងត្មងឡើងភីងអូឡើងប្លិងប្លិងទី12ហូទី12អូឡើងទី12អត់ចុះឡើងទី12អត់ចុះប្រាប់តិចមកទី12នេះឡើងឈូកហើយគ្នាឡើងខ្ជូតឡើងអត់ទី12ឡើងខ្ជូតដែរបងប្អូនមើលខាងក្រោយតែនតែនតែនបាយក្រោយបើមានខាងក្រោយខាងមុខសំណប់ចិត្តអូដាក់ចិត្តមើលខាងមើលចិត្តញុំឡាយពីភេកណាបងប្អូនណាឡាយពីភេកអូហូកូនម្ដាយស្អាតម្លេះណសោកខ្ជូតហ្មងទី12ណទី12ឡើងខ្ជូតហ្មងបងប្អូនឡើងភីងហ្មងណាអូហូស្រឡាញ់ពណ៌ឈូកខ្ញុំស្រឡាញ់ឈូកណាអូយស្អាតណាស់កូនម្ដាយកូនម្ដាយស្អាតម្លេះស្អាតបងប្អូនឡើងឈូកហ្មងណាតោះទី12ពណ៌ឈូកអូកាន់ចេះសៀបងសៀសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណាចង់មកប្រកាសអ្នកឈ្នះបើនៅវិយូច្រើនបើនៅវិយូច្រើនចង់មកប្រកាសអ្នកឈ្នះណាទី12ឡើងភីងហើយឡើងខ្ជូតអញ្ចឹងអូយទី12សើមើលទី13អូហូទី13តែនតែនតាអូពណ៌ចម្ប៉ាក្រៀមទី13ពណ៌ចម្ប៉ាក្រៀមណាថ្ងៃនេះចៃកបោកជួន15 15កបោកណាជួនបងប្អូន15កបោកពណ៌ចម្ប៉ាក្រៀមបងសុផាបងបុផាអរគុណបងបុផាពណ៌ចម្ប៉ាក្រៀមមើលខាងក្រោយខាងក្រោយពណ៌មាសខាងមុខជក់ពណ៌ចម្ប៉ាក្រៀមណាបងប្អូនណាខាងមុខនេះពណ៌ចម្ប៉ាក្រៀមបងប្អូនមើលអូស្អាតម្លេះឡើងឡើងខ្ចីញាញ់ហ្មងកុំម្ដាហើយម៉ូតនេះគឺម៉ូតកន្ទុយត្រីបងប្អូនណាម៉ូតកន្ទុយត្រីអានេះគឺខាងក្រោយពណ៌មាសសុទ្ធណាខាងក្រោយគឺមាសសុទ្ធមាសភ្លឺមាសខ្ចីខាងក្រោយពណ៌មាសខ្ចីខាងមុខពណ៌ចម្ប៉ាក្រៀមណាអានេះទី13ទី13ទី13ចាតែនតែនតែនសៀមកណាសៀសាសដងសៀខ្លួនឯងសៀជក់គ្រប់សៀខ្លួនឯងសៀជក់គ្រប់សៀខ្លួនឯងសៀជក់គ្រប់សៀ30ដងណាចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសឈ្នះចៃកបោកចំនួន15កបោក15កបោកអានេះទី13អូហូទី13ទី13ពណ៌ចម្ប៉ាក្រៀមសំណប់ចាត់អូយស្អាតម្លេះអាយឡាលលងអូទី13ទី14តែនតែនតែនអូហូពណ៌ប្រាក់ប្រាក់សំណប់ចាត់ប្រាក់សំណប់ចាត់ណាពណ៌ប្រាក់សំណប់ចាត់ខាងក្រោយខាងក្រោយក៏ប្រាក់ដូចគ្នាណាខាងក្រោយក៏ប្រាក់ដូចគ្នាខាងមុខវិញប្រាក់ហើយឈ្នោប្រាក់ទៀតណាប្រាក់ទាំងអស់ដាក់មើលចិត្តបងប្អូនឲ្យបងប្អូនមើលចិត្តបងប្អូនមើលចិត្តណានេះខាងមុខនេះខាងក្រោយណានេះខាងមុខចាពណ៌ប្រាក់បងប្អូនណាពណ៌ប្រាក់ណាអូខេពណ៌ប្រាក់សំណប់ចាត់ណាទី14ទី14ពណ៌ប្រាក់ខ្ចីញាញ់តែម្ដងសើមើលទី15កូនបើកាបោកទី15គឺកាបោកកូនបើទ
ី14ពណ៌ប្រាក់សែនសម្លាញ់ចាសំណប់ចិត្តប្រាក់នេះស្អាតណាស់ស្អាតណាស់សំណប់ចិត្តទី15តែនតែនតែនអូហូអាខ្មៅកូនម្ដាយអូអាខ្មៅកូនម្ដាយអាខ្មៅកូនម្ដាយបងប្អូនតែនតែនតែនអូអ្នកណាខ្លះប៉ែតៃពណ៌ខ្មៅបងប្អូនណាខ្លះប៉ែតៃពណ៌ខ្មៅសំណប់ចិត្តណាបងប្អូនណាខ្លះប៉ែតៃពណ៌ខ្មៅប៉ែហាក់ខ្មៅពណ៌ខ្មៅក្រៅចាអញ្ចឹងកាបោកចំនួន15នេះគឺអត់លក់ទេអបអសាតោចាក្នុងការចែកកាបោកចំនួន15ជូនបងប្អូនចាចង់មកប្រកាសអ្នកឈ្នះចង់មកប្រកាសអ្នកឈ្នះណាសម្រាប់ចិត្តណាចង់មកប្រកាសអ្នកឈ្នះឥឡូវនេះដល់ពេលប្រម៉ូសិននៅសល់5ថ្ងៃទៀតណាក៏ដូចគ្នាបងប្អូនអភ័យទោសចាប្រម៉ូសិនឈុត100ប្រម៉ូសិនឈុត100ប្រម៉ូសិនសារ៉ាសម្បគូស៊ីនៅសល់តែ15ថ្ងៃទៀតទេអា5ថ្ងៃទៀតទេបងណាបងណានៅសល់តែ5ថ្ងៃទៀតទេគឺចាប់ប្រម៉ូសិនឯងណាបងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយសារ៉ាសម្បគូស៊ីជាដាច់ស្តុកឯងណាសារ៉ាសម្បគូស៊ីជាដាច់ស្តុកបងសម្លាញ់ណាប្រម៉ូសិននៅសល់តែ5ថ្ងៃតែប៉ុណ្ណោះណាបងប្អូនមើលក្នុងនោះកុំភ្លេចសៀនណាប្រយ័ត្នឆ្នាំរាន់ចាតោះសារ៉ាសម្បគូស៊ីចាប្រម៉ូសិនជូនបងប្អូននៅសល់រយៈពេលតែ5ថ្ងៃតែប៉ុណ្ណោះតោះពុកម៉ែបងប្អូនដែលមានជំងឺក្នុងរាងកាយឬដងបាក់តោះអ្នករឹសដងបាក់ចូលមើលបងប្អូនអ្នករឹសដងបាក់ចូលមើលបងសំឡាញ់មានបងប្អូនដែលឈឺរឹសដងបាក់អត់ឬដងបាក់ដងសាច់ច្រមុះដងគីឈឺក្បាលហើយឡាយអស់កម្លាំងឧស្សាហ៍កខ្យល់រាំងរដូវចុកពោះពេលមករដូវណាចង់មកមកប្រកាសអ្នកឈ្នះសំណប់ចិត្តចង់មកវយុនៅច្រើនប្រកាសអ្នកឈ្នះណានៅចង់មកអត់វយុច្រើនគឺប្រកាសអ្នកឈ្នះចង់មកហ្នឹងតោះពុកម៉ែបងប្អូនឈឺសន្លាក់ហើបដៃហើមជើងស្ពឹកដៃស្ពឹកជើងណាស្ពឹកដៃស្ពឹកជើងហើបដៃហើមជើងចាបងប្អូនដែលមានបញ្ហាទាស់រីងរៃណាបងប្អូនដែលមានបញ្ហារោគស្ត្រីរាំងរដូវចុកពោះពេលមករដូវសារាយសមគូស៊ីពូកែមែនតើបងប្អូនដែលឈឺក្រពះណាឈឺក្រពះហើមដៃហើមជើងពូកែមែនតើណាបងប្អូនពុកម៉ែដែលមានបញ្ហាលើសឈាមទឹកនោមផ្អែមទឹកនោមប្រៃសារាយសមគូស៊ីពូកែមែនតើបងសំឡាញ់ចូលចូលស្នប់ចិត្តអរគុណឆ្នាំនឹងល្អណាស់ល្អលេតមកចាចាស្នប់ចិត្តក្តាមស្រែណាសារាយសមគូស៊ីធានាប្រកែតនីថាបងប្អូនប្រើទៅល្អណាស់ណាសម្រាប់ចិត្តប្រម៉ូសិនជូនបងប្អូននៅសល់តែ5ថ្ងៃទៀតទេសូមលើកជូនបងប្អូនណានេះ5ថ្ងៃទៀតទេបងសំឡាញ់5ថ្ងៃទៀតទេសារាយសម្បត្តិគូស៊ីចាប់ប្រម៉ូសិនហ្នឹងសារាយសម្បត្តិគូស៊ី2កំប៉ុង76ឡាបង2កំប៉ុង76ឡា5ថ្ងៃនេះថែមប៊ីប៊ីគ្រីមជូនបង1ចាប់ប្រម៉ូសិនថ្ងៃ28តែសូមបញ្ជាក់ជូនបងប្អូនសូមមើលសារាយសម្បត្តិគូស៊ីច្បាស់1កំប៉ុង38ដុល្លារមាន120គ្រាប់ខុសពីនឹងមិនមែនគូស៊ីបងណាខុសពីនឹងមិនមែនគូស៊ីទេសារាយសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារ240គ្រាប់ហេ240គ្រាប់240គ្រាប់ថែមប៊ីប៊ីគ្រីម1ហូបបាន2ខែដល់3ខែផលិតផលរបស់ក្រុមហ៊ុនសម្បត្តិធម្មជាតិមានចូលឡាបូតេស្តគុណភាពត្រឹមត្រូវមានច្បាប់ពីក្រសួងសុខាភិបាល
មានលេខបញ្ជីការត្រឹមត្រូវបងមកបងប្អូនមើលច្បាស់ណាស់កុំឲ្យខុសឥឡូវនេះមានជនខលខូចប្រើឈ្មោះសម្រាប់ធម្មជាតិតលក់មានជនឈឺរកាសប្រើឈ្មោះសៃអូនតលក់ណាគេប្រាប់បងប្អូនថាជាសារាយសមុទ្ររបស់សៃអូនសារាយឃូស៊ីដូររូបរាងហើយណាអញ្ចឹងបងប្អូនកុំចាញ់បោកពួកវាអសោះសារាយសមុទ្រឃូស៊ីអត់មានដូររូបរាងទេបងប្អូនមើលច្បាស់ណាសារាយសមុទ្រឃូស៊ីអត់មានដូររូបរាងទេសូមបងប្អូនមើលច្បាស់ណាបញ្ជាក់ហើយបញ្ជាក់ទៀតចាសារាយសមុទ្រឃូស៊ីអត់មានដូររូបរាងទេសូមបងប្អូនមើលច្បាស់សូមកុំទម្លាក់លេខទូរស័ព្ទសំណប់ចិត្តខ្លាចចោលតកតងទៅណាខ្លាចចោលតកតងទៅសំណប់ចិត្តណាអញ្ចឹងបងប្អូនខ្ញុំសូមបញ្ជាក់ជូនបើសិនជាបងប្អូនទិញសារាយសមុទ្រឃូស៊ីនិយាយពីលេមេជីកល្អមតិចនិយាយពីលេមេជីកតិចមកអូសមុទ្រឃូស៊ីចាំតិចណាអញ្ចឹងបងប្អូនបើសិនជាមានអាមោកមីមោកណាវាប្រាប់បងប្អូនថាសារាយសមុទ្រឃូស៊ីដូររៀងបងប្អូនជេរវាទៅណាបើសិនជាមានអាមោកមីមោកណាវាប្រាប់បងប្អូនថាសារាយសមុទ្រឃូស៊ីដូររៀងណាបងប្អូនជេរវាទៅបងប្អូនត្រែកលេខខ្ញុំភីនតោះអឺបងប្អូនបងប្អូនត្រែកលេខខ្ញុំភីនតោះអញ្ចឹងបញ្ជាក់ជូនណាបើសិនជាមានអាមោកមីមោកណាវាប្រាប់បងប្អូនថាសារាយសមុទ្រឃូស៊ីដូររៀងបងប្អូនជេរម្ដាយវាទៅតែកំភ្លៀងវាទៅណាពួកអាហោស៊ីខូចពួកអាបោកប្រាស់ពួកអាបាត់សង្គមណាវាប្រាប់បងប្អូនថាសារាយឃូស៊ីដូររៀងភៀវលេបអត់ប្រកែលេបអត់បាត់លេបអត់ជាគាត់រករឿងក្រុមហ៊ុនណាគាត់រករឿងក្រុមហ៊ុនខ្ញុំថាបងឯងលេបប្រមាណគ្រប់គាត់និយាយមកខុសបាត់ឯហ្នឹងគាត់និយាយមកខុសពីការពិតណាសូមមើលរូបរាងសារាយសមុទ្ររបស់គាត់ភៀវហ្មងណាមិនមែនឃូស៊ីទេផលិតផលមិនដឹងមកពីណាពីណីទេណាវាប្រាប់ថាបោះឃូស៊ីបោះសំណល់ធម្មជាតិបោះសៃអូនណាឃូស៊ីបកាលី1គីបកាលី1ប៉ាមីណាអាបាសង្គមអាប្រែកប្រែកអញ្ចឹងបងប្អូនមើលអូនណាអូនការខេមរាគេប្រកាសហើយបើកណែបានមើលណែប៉ាមីគេប្រកាសហើយប៉ាមីថ្ងៃ21ប្រកាសដាក់ឈ្នះហើយឯងណាអញ្ចឹងបងប្អូនមើលរូបរាងសារាយឃូស៊ីច្បាស់សារាយឃូស៊ីរូបរាងអញ្ចឹងបងប្អូនណាចាបងប្អូនត្រែកលេខផងនេះសារាយឃូស៊ី CWOSEA លេខបញ្ជីការឃូស៊ីកំប៉ុងអញ្ចឹង120គ្រាប់ណា120គ្រាប់របស់ក្រុមហ៊ុនរដ្ឋធម្មជាតិមានច្បាប់ពីក្រសួងខាបាអត់ចេះលក់សេះហោះឯងមិនប្រផលលក់តែពេលគ្មានច្បាប់មានតម្លាប់បងប្អូនណាមិនមែនជាប្រផលដែលលក់គ្មានច្បាប់មានតម្លាប់ទេអញ្ចឹងអាមោកពីមោកឯងកុំយករបស់យើងទៅលេងប្រេះប្រាស់អាមោកណាម៉ែវាស្អីឃូស៊ីដូររឿងម៉ែវាស្អីអាប្រកាច់អនិច្ចភាពបងប្អូនអនិច្ចភាពតែចាញ់បោកវាឯងណាគ្រាន់តែគាត់ដឹងតែគាត់ចាញ់បោកគេគាត់ទឹកភ្នែកគាត់ទឹកភ្នែកអាសាគាត់ចាញ់បោកគេគាត់ថាចាញ់បោកទំនុកចិត្តគាត់ថាស្ដាយណានិយាយមួយវាឡើងផ្អែមវានិយាយមកគាត់ឡើងផ្អែមវាថាអានឹងបោះសៃអូដូររឿងម៉ែអីសែប្រកាច់បងប្អូនមើលរូបរាងច្បាស់កុំឲ្យខំទេបងកុំឲ្យវាបោកបងប្អូនបានខ្ញុំខឹងណាខ្ញុំខឹងជំនួសនិយាយមែនខឹងជំនួសហ្មងខ្ញុំលេបឃូស៊ីទៅសាលាកំពង់កលែងអួរដូចមុនទៀតហើយបាត់ជើងមិនកាហាយដូចមុនទៀតទេ
លេបអស់មួយកំប៉ុងឥឡូវចូលកំប៉ុងទៀតហើយអរគុណសំណប់ចិត្តជូលីកាសំណប់ចិត្តអរគុណជូលីកាសំណប់ចិត្តណាបងប្អូនណាអញ្ចឹងបងប្អូនមើលរូបរាងច្បាស់កុំឲ្យគេបោកបានទៀតខ្ញុំមិនណិតណាហើយខ្ញុំខឹងពួកអបកាច់ហ្នឹងណាសារាយសម្បត្តិគូស៊ីចាសារាយសម្បត្តិគូស៊ីរូបរាងអញ្ចឹងបងប្អូនណានេះក្តាមស្រែតែមិនងងឹងហ្នឹងអូនអាណិតពួកគាត់កថាសំលុយបានទិញសំលុយបានទិញស្មានរបស់ស្រីអូនមានរបស់ស្រីអូនណារបស់ស្រីអួយកុហកភៀវអញ្ចឹងបងប្អូនមើលច្បាស់រូបរាងសារាយសម្បត្តិគូស៊ីរូបរាងអញ្ចឹងណាបងប្អូនណា CWOSCAខ្ញុំត្រួតប្រាឲ្យល្អណាស់គូស៊ីអរគុណសំណប់ចិត្តនេះនេះលេខបញ្ជីការមកកំប៉ុង120គ្រាប់តម្លៃ38ដុល្លារ2កំប៉ុង76ដុល្លារបងណា2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែប្រម៉ូសិនថែម BB cream 1សល់5ថ្ងៃទៀតនេះបងប្អូនណាអត់ឃើញទេបងបើតម្លាក់លាក់ឃើញទេតោះនេះស្រ័យសំណប់គូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1អរគុណឌីណាបងប្អូនណាឬដងបានប្រកាលេខ1បងណាឬដងបានប្រកាលេខ1ដងសាច់ច្មោះដងសាច់កំពង់កប្រកាលេខ1ចាចាភ័យនឹងជូលីកាសំណប់ចិត្តរាំងរដូវចុកពោះពេលមករដូវប្រកាលេខ1ឈឺក្បាលរហ័លហើយអស់កម្លាំងឧស្សាហ៍ក៏ខ្ចោលប្រកាលេខ1បងប្អូនណាចាឈឺក្បាលរហ័លហើយអស់កម្លាំងឧស្សាហ៍ក៏ខ្ចោលប្រកាលេខ1រាំងរដូវចុកពោះពេលមករដូវប្រកាលេខ1ទាស់រីងរៃប្រកាលេខ1ដុំគីប្រកាលេខ1សំណប់ចិត្តណាដុំគីប្រកាលេខ1តោះស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែថែម BB cream 1ណាស្រ័យសម្បត្តិគូស៊ី2កំប៉ុង2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1បងប្អូនណាចាឥឡូវបងមើលបងមើល4កំប៉ុងបងណាបងមើល4កំប៉ុងបងសំឡាញ់ណាអារីបងសំឡាញ់នៅប៉ោយប៉ែកុំតែលេបងណាសំណប់ចិត្តអារីឆាតចូលផេសំណប់ចិត្តតោះតំតាមប្រះណៃនោមប៉ោមីឥឡូវបងមើលបួនកំប៉ុងសារាយសម្បត្តិគូស៊ីបួនកំប៉ុងថែមច្រើនអសល់5ថ្ងៃទៀតបងណានៅសល់តែ5ថ្ងៃទៀតទេបួនកំប៉ុង152នេះបួនកំប៉ុង152ដុល្លារសំណប់ចិត្តកុំតែលេសំណប់ចិត្តខ្លាចចោលតែតងទៅបួនកំប៉ុង152បងសំឡាញ់4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែណាបងប្អូន4កំប៉ុង152ហូបបាន4ខែទៅ6ខែតោះបងប៉ៅយកអខោអ្នកផ្សេងតរិះលេងបងតោះបងមើល4កំប៉ុងបងប៉ៅយកអខោអ្នកផ្សេងតរិះលេងបងស្រ័យសម្បត្តិគូស៊ី4កំប៉ុង152បងណាចូលចូលសំណប់ចិត្តឆាតចូលផេក4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែសារាយសម្បត្តិគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមច្រើនណាបងហើយថែមតែ4អត់តែ5ថ្ងៃទៀតបងណាថែមតែ5ខែអូគិតថ្ងៃស្អែក4ថ្ងៃទៀតទេ4ថ្ងៃទៀតចោលឲ្យថែមថែម BB cream 1 BB cream នេះលាបបានទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងណា BB cream ថែម1ម៉ាស់សារាយសម្បត្តិព្យាបាលជួយពូកែ1ថែម1សាប៊ូអូលីវស្ដាច់សាប៊ូណាបងណាថែមជួយបង1ហ្វូមកាក្លាបថែមជួយបង1បងប្អូនណាហ្វូមកាក្លាបថែមជួយបង1បងសំឡាញ់ណាចានេះនេះបងប្អូនណានេះរបស់ថែមចាបងលេខក្រសួងបិទចំហៀង
ចោះបងផ្ញើឲ្យខ្ញុំមិនបិទអូអូនបិទកន្លែងណាក៏បានឲ្យតែបិទអូនលេខបញ្ជីការគេបិទកន្លែងណាក៏បានណាឲ្យតែកំប៉ុងហ្នឹងណាអូនណាអីទេលេខបញ្ជីការគេបិទកន្លែងណាក៏បានណាពើមានស្រីតែគេចង់បិទឲ្យតែបិទលេខបញ្ជីការឲ្យតែមានលេខបញ្ជីការពើសំខាន់ផលិតផលឯងទិញហ្នឹងមានលេខបញ្ជីការអត់មានច្បាប់ក្រសួងខាតបាអត់គាត់ហ៊ានស្រែកនិយាយគាត់ហ៊ានស្រែកកោកកោដូចចាយអត់ហ៊ានស្រែកកោកកោថាផលិតផលខ្ញុំមានច្បាប់ពីក្រសួងខាតបាមានចូលលបោតែគុណភាពត្រឹមត្រូវសំណាក់ចិត្តអីទេអាឈៀកអាឈៀកតាកៅត្រូវប៉មីបិទកន្លែងណាក៏បានឲ្យតែមានលេខបញ្ជីការបិទប៉មីអានឹងប្រផលពិតប្រកាសខ្លាំងខ្លាយសំណាក់ចិត្តណាកុំឲ្យតែប្រផលលក់សេះហោះណាចេះរយមកលក់គ្មានច្បាប់ក្រសួងអានឹងបានយើងបារម្ភតាំងសុមាសុមារីដាសំណាក់ចិត្តឆាតចុះផេសំណាក់ចិត្តបងប្អូនកុំទម្លាក់លេខទូរស័ព្ទណាទម្លាក់លេខទូរស័ព្ទចោលតែតងតែមកទទួលហត់ត្រូវទេសំណាក់ចិត្តណាទម្លាក់លេខទូរស័ព្ទចោលតែតងតែមកទទួលហត់ត្រូវទេសំណាក់ចិត្តកុំទម្លាក់លេខទូរស័ព្ទប៉មីណាកុំទម្លាក់លេខទូរស័ព្ទបងប្អូនអើយខ្ញុំរវល់តែរឿងលុបលេខទូរស័ព្ទហ្នឹងអើក្រុមហ៊ុនសម្រាប់ធម្មជាតិលក់ខោគេបើបងប្អូនទម្លាក់លេខទូរស័ព្ទចោលតែតងតែបងប្អូនចាញ់បោកណាអញ្ចឹងកុំទម្លាក់លេខទូរស័ព្ទឲ្យបងប្អូនសូមអរណាខ្ញុំសូមអរកុំទម្លាក់លេខទូរស័ព្ទណាកុំទម្លាក់លេខទូរស័ព្ទសំណាក់ចិត្តតោះអូខេបងលេខសារទូរស័ព្ទបានធូ 30% ហើយអូខេបងសំណាញ់ថតមួយបងតោះសំណាក់ចិត្តអូនអូនសំណាញ់ប្រដេកខាងណាថតមួយបងលេបសារាយសមុទ្រគូស៊ីបានធូ 30% ហើយបងញ៉ាំមិនតត់ឲ្យមួយកំប៉ុងផងអូនអើយបងសប្បាយចិត្តណាស់បងអរគុណតាមអូនចាបងសំឡាញ់ចិត្តអូនបាយអរគុណអូនទេអូនអរគុណបងវិញណាអរគុណបងសំឡាញ់វិញដែលជឿជាក់សារាយសមុទ្រគូស៊ីលេបសារាយគូស៊ីបានធូ 30% ធូពីបញ្ហាឲ្យបងធូ 30% ធូពីបញ្ហាឲ្យបងសំឡាញ់ធូបញ្ហាឲ្យបងសំឡាញ់ជួយប្រាប់អូនផងណាបងណាចាអូខេតោះរបៀប5មានក្រដាស់ណែនាំសំឡាញ់ចិត្តចាអរគុណបន្តចាអញ្ចឹងបងមើលម្ដងទៀតណាខ្ញុំសូមប្រកាសប្រម៉ូសិនម្ដងទៀតព្រោះឲ្យសល់4ថ្ងៃទៀតទេសារាយសមុទ្រគូស៊ីដោះស្រាយបញ្ហាឬដោះបានដុំគីសៀឡាំងគេប្លុកឲ្យម៉ែអូយអាលាក់ណូស្នែពើមៀកូនម្ដាយម៉ែកូនសៀអាសាស្ដងទេកូនបងលេខបញ្ជីការបិទកន្លែងណាក៏បានមកឲ្យតែលេខបញ្ជីការគេបិទក្រងគេបិទលើបិទចំហៀងបានទាំងអស់បងណាអត់អីទេតោះខ្ញុំប្រើទាំងលេខមេជីកទៀតល្អណាស់អូយអរគុណសំណាក់ចាត់ប្រើទាំងសរាយប្រើទាំងលេខសំណាក់ចាត់អរគុណសំណាក់ចាត់ថតមួយខ្ញុំប្រើទាំងលេខមេជីកទៀតបងល្អណាស់ដោយបងនិយាយមែនមុខខ្ញុំធ្លាប់ប្រើប្រផលខុសដល់ពេលមកប្រើលេខមេជីកវិញចេញជាតិពុលឡើងមកតែវាបាត់វិញអស់ហើយឥឡូវមុខខ្ញុំលាបលេខមេជីកបន្តក្រាបមុនចិត្តអស់ហើយមុខស្អាត 60% ហើយសប្បាយចិត្តណាស់អូអរគុណសំណាក់ចិត្តអរគុណចាលេមេជីកធានាថាល្អលៀបដំបងធ្វើទុកបើសិនជាបងធ្លាប់ប្រាប់រផលខុសណាបើសិនជាបងធ្លាប់ប្រាប់រផលជាកាត់ណាអញ្ចឹងលៀបដំបងធ្វើទុកផុតពីធ្វើទុកស្អាតហើយបងប្អូនណាលេមេជីកស្អាតមកជីវិតធានាជូនអត់មានផលប៉ះពាល់អត់មានខូចសុខភាពធានាជូនណាអូខេតាឥឡូវខ្ញុំសូមបញ្ជាក់ប្រកាសជូនបងប្អូនម្ដងទៀតតោះសារាយសមុទ្រគូស៊ីបងណាសារាយសមុទ្រគូស៊ីដោះស្រាយបានបញ្ហាឬដងបាក់ចូលសំណាក់ចិត្តអាយុប៉ុន្មានក៏ហូបបានណាសារាយគូស៊ីប៉ាមាសពុកម៉ែបងប្អូនដែលឈឺសន្លាក់ណាឈឺសន្លាក់ហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងបងប្អូនណាបងប្អូនដែលមានស្វាងភ្នែកកន្ទុយថ្លែងភ្នែកណាកន្ទុយថ្លែងភ្នែកស្វាងភ្នែកពូកាលី1ណា
តែបើបងប្អូនណាក៏និយាយថាវាមិនដែលណាមិនជឿចាមិនតែញ៉ៃបងណាវាមិនដែលបកកែបកកែយ៉ាងនេះចាបងមិនបកកែគេលក់មិនបានដល់ឡើយទេបងណាចាខ្ញុំញ៉ាំហើយធូរឈឺក្បាលអរគុណគឹមស្រីមណ្ឌលគ្រីស្នប់ចិត្តអូអត់ទេអូនសៀ30ដងបានប៉ុមៀសមកសៀច្រើនដល់ទៅសៀតែ30ដងបានប៉ុមៀសកាលមុនភៀបឆាតមកស្ដីឲ្យថាគាត់លេបឆ្នាំយើងនឹងអស់ពីកំប៉ុងហើយមិនឃើញធូរអញ្ចឹងដល់ខ្ញុំសុំកំប៉ុងគាត់ថតឲ្យហួសចិត្តគាត់ទិញប្រផុសគេសោះមកស្ដីឲ្យខ្ញុំឃើញអត់អាមុតឆាតឲ្យចៃហើយសួរគាត់ទិញប្រផុសខាងណាអាមុតឆាតឲ្យចៃមើលឆាតចូលគ្រប់អត់ហើយអាប្រកាច់មានប្រកាច់ណាអាថោកមិនថោកណានេះអាថោកមិនថោកម៉ែឯងបរិញ្ញាឯងធ្វើអញ្ចឹងឯងហើយកុំយកឈ្មោះអញទៅលួអាប្រកាច់អញចាប់បានធាក់កណ្ដាលមកឯងហ្មងហើយកំថាអញស្លូតណាអញស្អប់ហ្នឹងអាណាប់អាអាថោកអាអាថោកណាហើយមិនមែនតាមុតទេច្រើនគ្នាណាមករយៈពេលនេះច្រើនគ្នាណាតែមកផងឆាតមកផងស្ដីអក្រមហ៊ុនថាលេបអបួនប្រាកំប៉ុងគ្មានឃើញជីអីទេដល់ពេលមកកំប៉ុងគាត់មិនមែនឃូស៊ីទេណាគាត់ថាអាហ្នឹងហើយគ្រូស៊ីគេដូររូបរាងដូររូបរាងណាគាត់ប្រាប់ថាគេប្រាប់ទៅដូររូបរាងដូររូបរាងម៉ែវាបងណាម៉ែវាដូររូបរាងគ្រូស៊ីដូររូបរាងហ្នឹងបងអាថោកមិនថោកកាន់ចាក់ថតផោហ្នឹងមួយហើយបងប្អូនកុំច្រឡំណាខូស៊ីអត់មានដូររូបរាងទេអាប្រកាច់ភៀវតេមកស្ដីក្រុមហ៊ុនស្ដីបុគ្គលិកថាខូស៊ីលេបអស់បីកំប៉ុងប្រាក់កំប៉ុងមានឃើញជាទេហើយអួតអួតម៉ាស់ក៏ថាបើមិនជាបានធូរក៏អស់ចិត្តដែរប្រាក់កំប៉ុងគ្មានធូរឯងបន្តិចដោយលេបទឹកទលេឃើញអួតឯងខូស៊ីបកាយខូស៊ីបកាយឯងមើលរូបរាងមិនមែនគូស៊ីទេសួរគាត់ទៅគាត់ថាអ្នកលោកគេប្រាប់ថាគូស៊ីដូចរូបរាងហើយអាហ្នឹងហើយប្រផោរបស់ស្រីអូនគាត់និយាយណាវាប្រាប់គេថាអាហ្នឹងហើយប្រផោរបស់ស្រីអូនអាហ្នឹងហើយគូស៊ីតែដូចរូបរាងដូចរូបរាងម៉ែឯងអាប្រកាច់ធំនៃបានហើយណាហើយទៅច្រើនដងទៅអញខុសអញសារទីណាឲ្យគេឲ្យខ្មាស់គេមកប្រកាច់ហើយមើលគូស៊ីអញណាហើយឃើញគេឲ្យ feedback រហូតទេតាមមកកំប៉ុង2កំប៉ុង3កំប៉ុងអញ្ចាត4កំប៉ុងគេធូរហើយមិនដូចបោះហៃទេ5កំប៉ុងដូចដូចលេបទឹកទលាប្រកាច់ហើយក៏មកអួតក៏មកប្រាឆ្វាញ់លក់ទៀតណាប្រកាច់ញ៉ហត់នឹងជេរហើយខ្ញុំកើតរដងបាតប្រាបានតែមួយកំប៉ុងទេបងឲ្យធូរច្រើនហើយភ្លើងស្នាព្រឹងខិតអរគុណសំណប់ចិត្តអរគុណប៉ាមីខ្ញុំញ៉ាំសារ៉ាគូស៊ីល្អណាស់អូនចាម៉ៃស្នាប់ចាស់អរគុណបងបងម៉ៃអរគុណបងម៉ៃប្តីខ្ញុំគាត់ទឹកនោមផ្អែមឥឡូវលែងធ្វើទុកឲ្យអូនចាបងសិផាគាត់បងសំឡាញ់ចឹងបងប្អូនកុំចាញ់បោកវាទៀតណាគាត់ឆាតយូរហើយបងចូល3ខែហើយអាមុតអូនឯងមានបញ្ហាអីឯងត្រូវតាក់តងចូលក្រុមហ៊ុនណាមានមានស្ងាត់ស្ងាត់អញ្ចឹងឯណាឲ្យក្រុមហ៊ុនដោះស្រាយហើយសួរនាំគាត់គាត់ទិញមកខាងណាក្រុមហ៊ុនណាអាថោកណាមិនថោកណា
តំណាងចៃចាយសមាជិកណាដែលជួបបញ្ហានឹងគណៈចូលគ្រប់ទៀតអត់ឲ្យទុកទេដោះស្រាយវាចេញកុំទុកវាធ្វើម៉ាំទៅបងក្រុមហ៊ុនយើងមានច្បាប់យើងអាចប្រឹងវាបានក្រុមហ៊ុនយើងមានច្បាប់យើងអាចប្រឹងពួកវាបានព្រោះវាបកខុសឈ្មោះយើងអាចហោកអាបកាច់ពេលខ្ញុំញ៉ាំថ្នាំសំណោះធម្មជាតិធ្វើឲ្យខ្ញុំបាត់ស្រវាំងភ្នែកហើយចាបងសុជាតិអរគុណបងសំឡាញ់សួរតែបងប្អូនខឹងអត់ដែលវាបោកប្រាស់គេអញ្ចឹងខ្ញុំលេបទៅជាកាពះវៀនហើយគេលក់ស្រួលទៀតអរគុណសុភាពសុភាពសំណាប់ចិត្តអរគុណសុភាពមើលអតិថិជនគាត់លេបគូស៊ីពិតប្រាកដណាគាត់ឲ្យ feedback ធូនេះធូនោះជានេះជានោះដល់ពេលគាត់លេបរបស់គេគាត់តែមកជេរក្រុមហ៊ុនទៀតថាលេបទៅដូចលេបទឹកតលេអូនលៀងបងអើយខ្ញុំញ៉ាំសារ៉ាគូស៊ីបាត់ធ្លាក់សោះ 60% ហើយបងឡើងគីឡូបាន2គីឡូទៀតអរគុណអូនលៀងសំណាប់ចាតអរគុណអូនលៀងខ្ញុំមានគេខ្ញុំញ៉ាំរួចហើយល្អមែនបាត់ចុកគីសទៀតអរគុណអូនលៀងកំពុងចាំអរគុណមកសំឡាញ់អរគុណមកសំឡាញ់អញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអរគុណចាយដែលធ្វើឲ្យខ្ញុំបាត់ស្វាងភ្នែកហើយអរគុណចាយអរគុណមកសុជាតិមកអរគុណខ្ញុំឯងបងសម្លាញ់អរគុណដែលបងជឿជាក់គូស៊ីបងណាអរគុណដែលបងជឿជាក់គូស៊ីខ្ញុំញ៉ាំបាត់ធ្លាក់សអចាអរគុណកូនលៀបអរគុណសំណាប់ចាស់កូនលៀបអរគុណកូនលៀបប៉ាខ្ញុំកើតឬដងបាទដល់ថ្នាក់ចិញ្ចៀមដោយមនុស្សស្រីមកដល់ចឹងលៀបគូស៊ីអស់មួយកំប៉ុងបាក់ធូរជាងមុនច្រើនណាស់អរគុណតាតាសំណាប់ចាស់ថតមួយអរគុណតាតាក៏ថាប៉ាគាត់ឬកើតឬដងបាទធ្លាក់ឈាមដោយស្ត្រីមកដល់ចឹងគាត់ញ៉ាំគូស៊ីឥឡូវបាត់បានច្រើនមែនតើអរគុណសំណាប់ចាស់អូខឹងណាស់បងអូនខឹងណាស់ខឹងណាស់ខឹងផងអាណិតអតិជនផងអាណិតត្រង់គាត់ចាញ់បោកគេខ្ញុំជឿថាបងប្អូនលឺរឿងហ្នឹងក៏បងប្អូនហួចចិត្តអាណិតដូចគ្នាដែរខ្ញុំជឿថាបងប្អូនលឺហើយក៏អាណិតដូចគ្នាដែរព្រោះអត់ចង់ឲ្យគាត់ចាញ់បោកគេអញ្ចឹងឯងអញ្ចឹងសង្ឃឹមថាបងប្អូននឹងចំណាំអរគុណមន្តីខ្ញុំសង្ឃឹមចោចោគាត់សំណាក់ចិត្តសៃណាខ្ញុំញ៉ាំអស់10កំប៉ុងហើយបើមិនល្អមិនពេញទេអរគុណសៃណាអរគុណបងសំឡាញ់អូឃើញអត់សៃណាក៏ថាគាត់ញ៉ាំ10កំប៉ុងបើមិនល្អក៏មិនពេញទេអរគុណសំណាក់ចិត្តឡើងឈាមមកបានបងឈាមសងឈាមក្រហមជួយបានសំណាក់ចិត្តម៉ាក់ខ្ញុំប្រើសារ៉ាគូស៊ីជាង2ឆ្នាំហើយល្អមែនគឹមសួនគឹមសួនអរគុណសំណាក់ចិត្តអរគុណប៉ាមីអរគុណប៉ាមីសំណាប់ចាស់គឹមសួនគឹមសួនប្រប៉ៅខ្ញុំលេបបាន10ថ្ងៃឥឡូវក្រាន់កតុយខ្លាញ់ច្រើនអូអរគុណប៉ប៉ៅអរគុណសំណាប់ចាស់ថតមួយប៉ប៉ៅក៏ថាក៏លេបបាន10ថ្ងៃធូរកតុយខ្លាញ់បានខ្លះហើយអរគុណសំណាប់ចាស់ម៉ាឡៃខ្ញុំញ៉ាំសារ៉ាគូស៊ីនឹងរោគកាពះពវៀតបានក្រាន់ហើយអរគុណម៉ាឡៃអរគុណសំណាប់ចាស់អរគុណម៉ាឡៃអរគុណអរគុណម៉ាឡៃសំណាប់ចាស់ចាគឹមសមាតបងកៅរដងបាត់ឥឡូវធូរបានច្រើនហើយញ៉ាំអស់កន្លះកំប៉ុងអរគុណមកសមាតអរគុណមកសមាញ់ថាមួយទៀតអរគុណមកសមាញ់អរគុណបងចាប៉ាអូនគុណលេបអស់បួងកំប៉ុងមិនធូរសោះបងឆាតចូលភេកឲ្យគេមើលកំប៉ុងបងណាបងឲ្យគេមើលកំប៉ុងបងថាផលិតផលឲ្យគេបងណាឆាតចូលភេកបងសមាញ់ចិត្តអូនតោះត
តែបើបងទិញគូស៊ីបងថាបងលេបួងកពកបានធំបងមិនភ័យទេបងហូបតទៀតទៅបើបងហូបតិចបងហូបតឡើងគ្រាប់គ្រប់ដោះមួយថ្ងៃ6គ្រាប់តិចទៀតឡើងអីបងតិចទៀតបានធូរជាបងកំភៃណាបងណាជាជាលើប្រផលបងសូមបីតែសាប៊ូដុសមុខខ្ញុំប្រើ3ដុំហើយអរគុណបងសង្ឃួតអរគុណបងសម្លាញ់20ឯងប្រផលសម្រាប់ធម្មជាតិបងណាបងនិយាយម៉ែតបើមានអ្នកណាការរើសដងបានទិញទៅមិនខុសទេចាអរគុណតាតាអរគុណតាតាសំណប់ចិត្តអរគុណខ្ញុំទៅទិញ5បួងបងម៉ាក់សាអរគុណសំណប់ចិត្តអរគុណអូជាពលក្នុងកលៀនអរដែលជួយបងប្រាប់ត្រង់ម៉ាក់ខ្ញុំថាល្អប្រាណអារីអរគុណអារីសំណប់ចិត្តអត់តែជន់ចាស់សោះតម្លាក់លេសំណប់ចិត្តអាលេចាំមកជួយបានអូអានពីដៃទៀតហើយខ្ញុំធ្វើប្រម៉ូសិនណាខ្ញុំកាលរេដងបាត់បាត់ជើងមកចិញ្ចៀមហូបអស់ពីកំប៉ុងចិត្តជីហើយបងអរគុណសំណប់ចិត្តអសោះថាគេអានទេអរគុណសំណប់ចិត្តអរគុណអរគុណអូយហត់អានពី feedback ក៏ហត់ដែរក្តៅណាស់បងប្អូនថ្ងៃនេះហត់មែនតើមិនសូវតិចអត់តិចវាអស់អីគេហ្គាស់វានោះអូសុផាវីអរគុណបងសំណាញ់អូខេតោះសូលីខ្ញុំលេបអស់ពីកំប៉ុងមកគ្នាសោះបងអរគុណសំណាប់ចិត្តសូលីអរគុណសំណាប់ចិត្តតោះខ្ញុំញ៉ាំអស់ពីកំប៉ុងហើយគីចិត្តរលីអស់ហើយលីឡាអូនអរគុណសំណាប់ចិត្តលីឡាអូនថតមួយចាស់រងៃថតតែ feedback តែបានផុសទេ feedback ច្រើនណាស់តែបានផុសទេបើឲ្យ feedback ច្រើនពេកសំណាប់ចិត្តប្រពន្ធខ្ញុំដោះសាច់ចំោះលេបគូស៊ីឥឡូវបាត់ឈឺ 20% ហើយបងអរគុណប្រពៅអរគុណប្រពៅសំណាប់ចិត្តអរគុណប្រពៅតោះអូខេអស់ហើយអស់ feedback បងប្អូនណាអូខេតោះបងបីស្លុយប្តីខ្ញុំញ៉ាំបានមួយអាទិត្យបានធូរពីរេដោបាត់ 50% ហើយថតមួយបងអរគុណសំណាប់ចិត្តអរគុណចាខ្ញុំលេបឆ្នាំបាត់សវាងព្រៃហាអរគុណចាម្ដងទៀតចាបងសងសុជាតិអរគុណបងសម្លាញ់អរគុណបងចាអូខេតោះអូខេអាយ៉ាអូយបងជូលីគីគីខ្ញុំចាប់ផ្ដើមតុនហើយបងពិបាកបត់ជើងដូចអគីខ្ញុំចាប់ផ្ដើមតុនហើយបងឬដងបាក់ខ្ញុំរួយឡើងតូចមិនពិបាកបត់ជើងដូចមុនទេគីដោះខ្ញុំមិនឈឺចាប់ដូចមុនទេញ៉ាំអស់ជិត2កំប៉ុងសោះញ៉ាំបាយក៏បានបាត់ជើងក៏រៀងរាល់ព្រឹកត្រជាក់ក្នុងពោះត្រជាក់ភ្នែកមិនក្តៅភ្នែកដូចមុនទេនិយាយរួមសារ៉ាគូស៊ីនឹងធ្វើស៊ីជំងឺខ្ញុំសាហាវណាស់ខ្ញុំណែនាំទាំងមិត្តទៀតពួកគាត់ឃើញស្រស់ស្រាយជាងមុនសាច់ឡើងភ្លឺថ្លាជាងមុនពួកគាត់ប្រើសារ៉ាគូស៊ីតាមខ្ញុំទាំងអស់គ្នាអរគុណជូលីកាជូលីកាអរគុណសំណាប់ចិត្តអូហូអរគុណជូលីកាសំណាប់ចិត្តអរគុណណាស់អរគុណសំណាប់ចិត្តអរគុណអ្នកអាហ្វីតបេណាចាតោះឥឡូវអរគុណសំណាប់ចិត្តតោះអូក្មេងឌឺខ្ញុំកងខ្ចី2ខែលេបគូស៊ីឈាមក្នុងខ្លួនលាងឈាមក្នុងខ្លួនបានល្អណាស់អរគុណក្មេងឌឺសំណាប់ចិត្តអូខេតោះខ្ញុំជប់អានគូពំ feedback ឯណាឥឡូវខ្ញុំសូមប្រម៉ូសិនគូស៊ីសល់4ថ្ងៃទៀតណាប្រម៉ូសិនសារាយសម្បត្តិគូស៊ីនៅសល់តែ4ថ្ងៃទៀតទេបងប្អូនណា2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែណានេះបងមើលប្រម៉ូសិនណាសារាយសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1 2កំប៉ុង76ដុល្លារថែម BB cream 1ណាហូបបាន2ខែទៅ3ខែឥឡូវបងមើល4កំប៉ុងណាសារាយសម្បត្តិគូស៊ី4កំប៉ុងមកសំណាញ់សៀតតែ30ដុល្លារប៉ុមមានអាសៀលើហេ
សារាយសមខុសស៊ី4កំប៉ុងណាសារាយសមខុសស៊ី4កំប៉ុង152ឡាសារាយសមខុសស៊ី4កំប៉ុង152ឡាហូបបាន4ខែតែ1ខែណាសារាយសមខុសស៊ី4កំប៉ុង152ឡាហូបបាន4ខែតែ1ខែថែមថែមប៊ីប៊ីគ្រីម1បងចាថែមប៊ីប៊ីគ្រីម1ថែមហ្វុងកាកឡា1ថែមម៉ាសសារាយព្យាបាលជ្រួញ1ថែមហ្វូសាប៊ូលីម្ដងណាសាប៊ូលីថែមម្ដងហ្វូម៉ាសសារាយសម្រាប់ព្យាបាលជ្រួញ1ហ្វូកាកឡា1ប៊ីប៊ីគ្រីម1ណាថែម4មុខនេះបងណាថែម4មុខនេះថែម4មុខនេះចាថែម4មុខនេះគឺរសារតែ4ថ្ងៃទេណាប្រមូលសិនការថែមតែ4ថ្ងៃទេបងសម្លាញ់ណាប្រមូលសិនការថែមតែ4ថ្ងៃទេបងសម្លាញ់ណា4ថ្ងៃទេតោះឥឡូវបងមើលចាតោះខ្ញុំប្រាប់រផបងសប៊ូបងល្អណាអរគុណចាន់ថាសំណប់ចិត្តខ្ញុំរថាបងអូនម្ដាយលៀមដងនងហោសរាយគូស៊ីថ្ងៃដំបងហោទឹកនោមមកថយគ្រាប់ឥឡូវលែងហោហើយប្តីខ្ញុំលេបឥឡូវភ្នែកកន្ទុយខ្លែងបាន 50% ហើយអរគុណរថាសំណប់ចិត្តអរគុណសំណប់ចិត្តចាអរគុណសំណប់ចិត្តតោះឥឡូវបងមើលណាអ្នកសៀកុំភ្លេចណាបងណាតោះខ្ញុំលេបអស់មួយកំប៉ុងធូររដូវបាន 30%អរគុណបងបន្តអរគុណបងសម្លាញ់តោះកុំភ្លេចសៀ30ដងបងណាសៀ30ដងយកកាបូបកុំភ្លេចសៀ30ដងយកកាបូបសំណប់ចិត្តណាធ្វើអីធ្វើទៅតែកុំភ្លេចសៀយកកាបូបផងណាចាំភ្លេចកុំភ្លេចសៀយកកាបូបបងសម្លាញ់ណាបងណាធ្វើអីធ្វើទៅកុំភ្លេចសៀយកកាបូបណានេះកាបូបបងសម្លាញ់ណាកាបូបកាបូបចំនួន15កាបូបរងចាំបងប្អូនណាសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សំណប់ចិត្តណាសៀ30ដងមិនបាច់សៀលើសឯងសៀតែ30ដងបានហាម50លើសណាបញ្ជាក់ជូនបងប្អូនសៀ30ដងបានហើយហាម50លើសណាបញ្ជាក់ជូនម្ដងនេះដងទៀតណាបងណាសៀតែ30ដងបានហើយហាម50លើសណាសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់កាបូបចំនួន15ណាចំនួន15កាបូបរងចាំបងប្អូនណាមានគ្រប់ម៉ូដមានគ្រប់ពណ៌ណាកាបូបមានគ្រប់ម៉ូដមានគ្រប់ពណ៌សៀបងសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់រមាស់ច្មោះណានិយាយដើមទៀតហើយណាសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់កាបូបចំនួន15កាបូបរងចាំបងប្អូនណាកាបូបចំនួន15កាបូប15កាបូបរងចាំបងប្អូនចង់មកវិយុនៃច្រានប្រកាសអ្នកឈ្នះណាចង់មកវិយុនៃច្រានប្រកាសអ្នកឈ្នះចង់មកណាខ្ញុំឡាយ4ម៉ោងខ្ញុំឡាយ4ម៉ោងបងប្អូនណាឡាយ4ម៉ោងអញ្ចឹង3ម៉ោងកន្លះចុងក្រោយណាបើសិនវិយុនៅច្រានខ្ញុំប្រកាសអ្នកឈ្នះណាអញ្ចឹងបងមើលកាបូបពណ៌មាសតើអ្នកណាគេជាម្ចាស់កាបូបពណ៌មាសណាតើអ្នកណាជាតើអ្នកណាគេជាម្ចាស់កាបូបពណ៌ផ្កាឈូកពណ៌ភីងភីងណាពណ៌ភីងចាអ្នកណាគេជាម្ចាស់កាបូបពណ៌ភីងចាហើយអ្នកណាគេជាម្ចាស់កាបូបពណ៌មាសបងណាអ្នកណាគេជាម្ចាស់កាបូបពណ៌មាសបងអូនមើលហេកាបូបពណ៌មាសកាបូបពណ៌ផ្កាឈូកណាកាបូបពណ៌ផ្កាឈូកកាបូបពណ៌មាសបងប៉ៅឲ្យបុគ្គលិកដឹកដឹកកាបូបខ្ញុំផងបងនីនីឲ្យបុគ្គលិកអ្នកដឹកដឹកកាបូបខ្ញុំផងបងនីឲ្យបុគ្គលិកអ្នកដឹកដឹកកាបូបខ្ញុំផងដល់អស់មកខ្ញុំមើលកាបូបថ្មីថ្មីទៀតណា
អញ្ចឹងមកមើលកាបូបណាកុំភ្លេចសៀង30ដងផង30ដងមកសំណាញ់ណា30ដងចា30ដងមកសំណាញ់ណាសៀង30ដងមកសំណាញ់សៀង30ដងមកសំណាញ់សៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់ណាសៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់កុំភ្លេចឲ្យសោះណាចង់មកប្រកាន់តែឈ្នះបើសិនយូរច្រើនបើសិនយូរនៅច្រើនចង់មកខ្ញុំប្រកាន់តែឈ្នះបងប្អូនណាចង់មកខ្ញុំប្រកាន់តែឈ្នះចាចង់មកប្រកាន់តែឈ្នះណាបងប្អូនណាចាអញ្ចឹងកុំភ្លេចនឹងចាំមើលចង់មកបងប្អូនចាកុំភ្លេចចាំមើលនឹងចង់មកបងប្អូនតោះចង់មកប្រកាន់តែឈ្នះបងសំណាញ់ណាចង់មកប្រកាន់តែឈ្នះសៀងបងណាសៀងសាសដងសៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់បងសំណាញ់ណាអញ្ចឹងមកមើលម៉ូតចាអ្នកណាជាម្ចាស់កាបូបពណ៌មាសហើយអ្នកណាជាម្ចាស់កាបូបពណ៌ផ្កាឈូកបងសំណាញ់អ្នកណាជាម្ចាស់កាបូបពណ៌មាសអ្នកណាជាម្ចាស់កាបូបពណ៌ផ្កាឈូកបងសំណាញ់តោះអូខេសៀងខ្លួនឯងណាបងណាសៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់ណាកុំភ្លេចសៀង30ដងសំណប់ចិត្តណាកុំភ្លេចសៀង30ដងសំណប់ចិត្តខ្ញុំមិនដែរសាកខ្ញុំចង់ដឹងអូជីវ៉ាជំងឺយាយចាំបញ្ហាជំងឺជួយបានអូនសំណាញ់អាយមើលចាឡាយបើអូនឯងមើល feedback ទៅមកណាបើជឿជាក់កតិញយកប្រាប្រាស់ពើមាសខ្ញុំហូបអបួងកំប៉ុងល្អណាស់ហើយលើទិញពីកំប៉ុងទៀតហើយបងគីដោះគីដោះបានធូរ100%ពើមាសអវ៉ាន់គីដោះអូនបានធូរ100%ពើមាសគីដោះរបស់អូនបានធូរ100%ពើមាសសូម feedback ផងពើមាសណាចាខ្ញុំប្រាស់ឲ្យល្អណាស់សេខួយបាក់ញ័រដៃញ័រជើងបាក់អស់កម្លាំងមករដូវលែងចុកពោះអរគុណសេខួយអរគុណសេខួយស្នាប់ចិត្តអរគុណសេខួយស្នាប់ចិត្តតោះអូខេឥឡូវនេះឈុត100ណាឈុត100នៅសល់តែ5 4ថ្ងៃទៀតទេបងប្អូនណា4ថ្ងៃទៀតទេ4ថ្ងៃទៀតទេចាប់ឈុត100បងប្អូនណាឈុត100ឈុត100ឈុតខុសមេតិរបស់ក្រុមហ៊ុនសុខាធម្មជាតិខ្ញុំសូមលើកមហាជួយបងប្អូនណាម៉ាស់សារ៉ៃសមុទ្រខ្ញុំតនីជួយបងប្អូនខ្ញុំតនីជួយបងប្អូនម៉ាស់សារ៉ៃសមុទ្របិទភ្លាមសភ្លាមខ្ញុំហ៊ានតនីជួយបងប្អូនថាបងប្អូនបាត់ម៉ាស់សារ៉ៃគឺស្រឡាញ់ខ្ញុំហ៊ានតនីជួយបងប្អូនណាបងប្អូនកុំតែលេខទូរស័ព្ទអត់ទទួលទេសំណោះចិត្តណាខ្ញុំហ៊ានតនីជួយបងប្អូនចាខ្ញុំហ៊ានតនីជួយបងប្អូនថាបងប្អូនបាត់ម៉ាស់សារ៉ៃភ្លាមគឺស្រឡាញ់ម៉ាស់សារ៉ៃម៉ាស់សារ៉ៃបងប្អូនណាម៉ាស់សារ៉ៃមកប្រអប់40ណាបងប្អូនណាមកប្រអប់40ប៉ុន្តែប្រម៉ូសិនជួយតម្លៃជួយបងប្អូនណាម៉ាប្រអប់40ចុះនឹងសល់30ទិញមួយថែមមួយម៉ាសារ៉ៃម៉ាប្រអប់40តែចុះជូនបងប្អូននៅសល់30ដុល្លារ30ដុល្លារទិញមួយថែមមួយបាន2ណា30ដុល្លារទិញមួយថែមមួយបាន2បងសំណាញ់ម៉ាសារ៉ៃឈាមតនីណាបិទមិនសបិទមិនបាត់ជួយមកធាក់អ្នកលក់ណាមកធាក់អ្នកលក់បងសំណាញ់ណាសារ៉ៃគូស៊ីលេបទៅល្អណាស់ចាអរគុណបងសុផាន់ម៉ាសារ៉ៃសមុទ្របងប្អូនស្ដាប់ខ្ញុំណាខ្ញុំសូមចងសក់សិនបងនេះបានណាវាអញ៉ែអញ៉ៃអញ៉ៃញ៉ាំអូហូហូចាអូហូអូហូលោទៅណានាងអើយនាងនៅផ្ទះឡាយសោះតាក់ខ្លួនឯងធ្វើដូចស៊ីកាអូតោះអូត្រង់នេះបានអាម៉ូតចុះម៉ូតឡើងនេះពិបាកញ៉ៃញ៉ៃហ៎ចេះហ៎ចេះហ៎បងប្អូនចេះហ៎តោះ
ម៉ាស់សារាយសមុទ្របងណាម៉ាស់សារាយសមុទ្រខ្ញុំធានាជូនបងប្អូនបងបិទភ្លាមសោះភ្លាមណាម៉ាស់សារាយសមុទ្របិទភ្លាមសោះភ្លាមចាបិទរងឯបិទជ្រួញមកណានេះនេះម៉ាស់សារាយសមុទ្រណាខ្ញុំប្រាប់របៀបបិទខ្ញុំប្រាប់ពីរបៀបបិទជូនបងប្អូនណាថាបិទយ៉ាងម៉េចទៅបិទជ្រួញមីអូនណាមីអូនបិទមិនបិទជ្រួញខ្ញុំជឿជាក់លើប្រផបងទៅទេប្តីឥឡូវប្តីឲ្យម្ដាយញ៉ាំដែរឥឡូវគាត់លែងនិយាយថាឈឺទៀតហើយអូអរគុណរដ្ឋាសំណប់ចិត្តហើយបើមានរដ្ឋាអើយគ្នាឯងណោះជឿសិនបងប្អូនគ្នាណោះបើមិនជឿមិនបានណោះត្រូវអររដ្ឋាចាដឹងនៅណាខាងណាខាងនេះទេដឹងសាច់ឈាមណាទេតែគ្រាន់តែជាបងប្អូននឹងរួមជាតិណោះមិននិយាយកុហកគ្នាណោះផលិតផលល្អណាស់រដ្ឋាណោះអរគុណសំណប់ចិត្តតោះឥឡូវបងប្អូនខ្ញុំសូមចាបងសុភ័ណ្ឌទៅតេញបួលកំប៉ុងទៀតសំណប់ចិត្តម៉ាស់សារាយបិទហើយរជាក់មុខល្អណាស់ចាសំណប់ចិត្តបិទបាត់ជួយទៀតថាអត់ខួរពោសាក់បងប្អូនអ្នកបានបិទម៉ាស់សារាយបើមិនឆ្លាញ់ម៉ាស់សារាយខ្ញុំមានភ្នួរណាបិទម៉ាស់សារាយមិនឆ្លាញ់ម៉ាស់សារាយខ្ញុំមានភ្នួរណាអរថាសឿមរថាអូនឯងញ៉ាំឡើងគ្រាប់បានបើសិនជាអូនឯងចង់ឡើងបើអូនឯងចង់ឡើងឯងអាចញ៉ាំប៉ុណ្្នឹងបានណាបើសិនអូនឯងញ៉ាំប៉ុណ្្នឹងគ្រាប់អូនឯងបានធូរអូនឯងញ៉ាំប៉ុណ្្នឹងទៅតែអូនឯងចង់ថាចង់ថាជាលឿនអូនឯងឡើងទៅឡើងគ្រាប់រថាណាឡើងគ្រាប់ស្នប់ចិត្តតោះម៉ាស់សារាយសមុទ្រធានាថាល្អជូនបងប្អូនណាម៉ាស់សារាយសមុទ្រធានាថាបងប្អូនបិទហើយឆ្លាញ់ម៉ាស់សារាយសមុទ្រម៉ាស់សារាយសមុទ្របិទភ្លាមសោះភ្លាមម៉ាស់សារាយសមុទ្របិទរាល់ថ្ងៃបាត់ជ្រួញម៉ាស់សារាយសមុទ្របិទជាប្រចាំបាត់ខ្មៅរងភ្នែកម៉ាស់សារាយសមុទ្របិទទៅបាត់រំរងធំធំម៉ាស់សារាយសមុទ្របិទភ្លាមសោះភ្លាមសូមប្រមូលសិនជួយបងប្អូនណាហើយសូមបញ្ជាក់ពីរបៀបប្រើសិនបងប្អូនរបៀបប្រើណាបើបងប្អូនបិទខោសិនបានផលទេបងប្អូនបិទត្រូវបានផលល្អណាស់ម៉ាស់សារាយសមុទ្របងលាងមកស្អាតបងហែកម៉ាស់សារាយខ្វាក់យប់ហ្នឹងខ្ញុំឡាយបិទមកឲ្យបងប្អូនមើលខ្ញុំឡាយលាបឡេបងប្អូនមើលណាឡាយបិទមកបងប្អូនថាម៉ាស់ហ្នឹងវាល្អយ៉ាងម៉េចហើយបិទយ៉ាងម៉េចណាម៉ាស់សារាយសមុទ្របងហែកទឹកភ្លាមមកបងបិទទុករយៈពេល30នាទី30នាទីបងដកម៉ាស់ចេញទឹកដែរនៅសល់ណាទឹកដែរនៅសល់បងយកមកលាបលើមុខលាបឲ្យសពមុខហើយបងទេះតបទេះតបទេះតបរហូតដល់ទឹកម៉ាស់បំលែងខ្លួនបំលែងខ្លួនទៅជាសាច់លេណាបំលែងខ្លួនទៅជាសាច់លេបងកេងទៅណាបងចាំមនីឆាតចូលផេសំណប់ចិត្តអូនបងមនីសរឿនអរគុណសរឿនហើយទិញពីអង្ការណាអញ្ចឹងម៉ាស់សារាយសមុទ្របងបាត់វិធីដូចខ្ញុំប្រាប់ហ្នឹងណាទឹកដែរនៅសល់បងយកមកលាបពេញមុខហើយទេះតបទេះតបរហូតដល់ទឹកម៉ាស់បំលែងខ្លួនទៅជាលេណាបំលែងខ្លួនទៅជាលេបងកេងទៅហាមលឿនចេញណាបំលែងខ្លួនទៅជាលេបងកេងទៅហាមលៀងចេញណាបងធ្វើអញ្ចឹង15ថ្ងៃ30ថ្ងៃជាប់គ្នាបាត់ជ្រួញហើយណាផលិតផលបងល្អណាស់ខ្ញុំទិញផ្ញើឲ្យម៉ែពិសាម៉ែថាល្អណាស់អរគុណសៃលៀនសំណប់ចិត្តមហារិស្បូនអរៈ OMC មហារិស្បូនណាយើងទើបតែមានម្នាក់តែជានៅកូរ៉េម្នាក់ទៀតតែ2នេះទៅតែប៉ុណ្្នឹងអូនអត់ហ៊ានធានាទេបងមហារិទ្ធថ្មីថ្មីគាត់ហូបទៅបើថាដំណាក់ការចុងក្រោយបាត់ហ៊ានធានាបើមានណាបងញ៉ាំគូស៊ីបាត់ស្វាងព្រៃឲ្យបងចាសំណប់ចិត្តអរគុណសំណប់ចិត្តតោះផ្លែផោបងឡើងកោបសរឿនទិញអីគេតោះ
អូខេម៉ាស់ស្រាយសមុទ្រល្អណាស់បងបាត់ហើយសមកទៀតចាសំណត់ចិត្តម៉ាស់ស្រាយសមុទ្រតនីជូនតនីជូនថាបងប្អូនបាត់លើកទី1គឺស្រឡាញ់ណាម៉ាស់ស្រាយសមុទ្រខ្ញុំតនីជូនថាបងបាត់លើកទី1គឺតនីស្រឡាញ់ម៉ាស់ហ្នឹងណាឥឡូវនេះបងមើលឈុត100អត់យកឈុត100បងណាបងលេបល្អប្រាណណាអូមុខអូនចិត្តបាត់បរហោហើយអូលេបងល្អប្រាណណាអូយសំណត់ចិត្តមេជីជាមួយសេរ៉ូមែនបើមានអរគុណសំណាប់ចិត្តអូយបរហោខ្មោចបកាលេខ1បងប្រហោខ្មោចពូកាលេខ1សំណាប់ចិត្តនេះផលិតផលរំបាត់ខ្មោចបរហោដោះសាច់ឡើងវិញ3 2មុខនេះ3មុខនេះម៉ាស់ស្រាយមួយទៀតចានេះបោះយកនេះសំណាប់ចិត្តនេះណាបងលេបងល្អប្រាណណាស់មុខអូនចិត្តបាត់ប្រហោកអស់ហើយចាស្នប់ចិត្តណាបាសីតើអូនអត់មានតំណែងចែកចាយមកស្រ័យបើមានតំណែងចែកចាយនេះហ្មងអូនណាផលិតផលគ្រប់មុខតែហ្មងស្នប់ចិត្តតោះលេបងល្អណាស់ប្រាហើយបាត់ប្រហោកចិត្តអស់ហើយចាខ្មោចប្រហោកមកកែលេខ1សេរ៉ូសេចាំលេមេជីកមកស្រ័យសមុទ្រអានឹងសព្រផលបាត់ប្រហោកអានឹងសត្វតែជាផលិតផលបំបត្តិមុនមុខបរហោបដោះសាច់ឡើងវិញណាសត្វតែជាផលិតផលបំដោះសាច់មុខឡើងវិញណាបើបងប្អូនមានបញ្ហាបរហោខ្មោចណាបងលាបសរោមសាច់ចាំបងបတ်ម៉ាស់ស្រាយសមុទ្របងលាបលេមេជីកអានឹងដោះសាច់មុខសាហាវណាណាដោះសាច់មុខសាហាវបងសំណាញ់លីហេងសំណប់ចិត្តឆាជុភ័យលីហេងសានសំណប់ចិត្តសំណប់ចិត្តឆាជុភ័យពើមានសំណប់ចិត្តតោះឥឡូវបងមើលឈុត100ណាឈុត100ចាសុំមើលកំប៉ុងត្រាំនេះអូនឃូស៊ីស្នាប់ចិត្តកុំឲ្យខុសឃូស៊ីអូនមានលេខបញ្ជីការកំប៉ុងឃូស៊ីស្នាប់ចិត្តកំប៉ុងឃូស៊ីណាបងមានណាតោះឈុត100លើតែ4ថ្ងៃទៀតទេបងសំណាញ់ឈុត100គឺជាឈុតដែលចំណាញ់ជាងគេតែលក់ជូនបងប្អូនតែ4ថ្ងៃទៀតទេតោះឈុត100មានអីខ្លះខ្ញុំយកថាដាក់ឲ្យបងប្អូនមើលឈុត100លក់តែ4ថ្ងៃទៀតទេសំណាប់ចិត្តផលិតផលបងឡើងក្អូបការវិខ្ចប់អូសារឿនពេញលេទៅអត់មែនតោះឈុត100លក់តែ4ថ្ងៃទៀតទេបងសំណាញ់មានអីខ្លះមានរាជនីស្បៃសបងយករាជនីស្បៃសធានាថាបងខាត់ហើយស្បៃសមួយប្រអប់25ដុល្លារឲ្យបងមួយស្នប់ចិត្តណាស្នប់ចិត្ត1សេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែនបដោះសាច់មុខបានឡើងសាហាវព្យាបាលស្បែកមុខដល់ខូច180ដុល្លារឲ្យបងមួយឈុត100ណាខ្ញុំប្រម៉ូសិនឈុត100ខ្ញុំចាប់ដើមបើកលេងហ្គេមទៀតណាប្រម៉ូសិនឈុត100ខ្ញុំចាប់ដើមបើកលេងហ្គេមទៀតแชร์យកកាបូបណាកុំភ្លេចកុំភ្លេចមើលឡាយแชร์យកកាបូបផងស្នប់ចិត្តណាកុំភ្លេចមើលឡាយแชร์យកកាបូបផងណាកុំភ្លេចប្រយ័ត្នឲ្យបានកាបូបស្នប់ចិត្តណាតោះឈុត100មានខ្លះទៀតរាជនីស្បៃស125ឯបង1សេរ៉ូមសាច់ចាំ180ដុល្លារឯបង1ហ្វូមកាក្លាប់ស្ដាច់ហ្វូមណាហ្វូមកាក្លាប់ឯបង2ហ្វូមកាក្លាប់ឯបង2ដោះមុខកាន់ឯដោះកាន់អសខាត់ស្បែកកាន់ខាត់កាន់អសខាត់ស្បែកបំបត្តិសង្វាព្យាបាលសង្វាពូកាយលេខ1ឈុត100ណាហ្វូមកាក្លាប់សង្វាពូកាយលេខ1
ឲ្យបងពីរណាហ្វូមការកន្លែងបងពីរម៉ាស់ស្រ័យសមុទ្របတ်ព្យាបាលជ្រួញពូកែលេខ1ណាម៉ាស់ស្រ័យសមុទ្របတ်ព្យាបាលជ្រួញពូកែលេខ1ឲ្យបងមួយនេះគ្នាដាក់ចូលក្រៅមកម៉ាស់ស្រ័យសមុទ្រឲ្យបងមួយហ្វូមការកន្លែងបងពីរលេមេជីកលេព្យាបាលមុខគ្រប់ប្រភេទមុនការស្បូនណាមុនការស្បូនមុនខ្ទុំមុនដបមុនធំធំមុនកក់មុនការស្បូនមុនដបមុនធំមុនធំធំមុនខ្ទុំមុនកក់ដកតមុនអកមូនមុនអកមូនអត់ទួព្យាបាលទេណាមុខខ្មៅខ្លាំងមុខខ្មូនមុខបហោដោះសាច់មុខសាហាវជួមតិចតិចអីរុយតិចតិចកោហោវិញសាយតិចតិចពូកែមួយឲ្យបងមួយទៀត150ឲ្យបងមួយទៀតសាប៊ូអូលីវឲ្យបងមួយទៀតលេពេលព្រឹកលេការពីម្ដងថ្ងៃបងមួយ1 2 3 4 5 6 7 8 8មុខនេះតែ100ដុល្លារមកសម្លាញ់តម្លៃពេញជិត300តម្លៃពេញជិត300ដុល្លារមកសម្លាញ់ណាតម្លៃពេញជិត300ដុល្លារលក់ឲ្យបងតែ100ឯងលក់ឲ្យបងតែ100ដុល្លារមកសម្លាញ់ណាតម្លៃពេញ300ជិត300លក់ជូនបងតែ100ដុល្លារមកសម្លាញ់ណាលឿនលឿនបងលឿនលឿនបងសម្លាញ់តែ4ថ្ងៃបងណាតែ4ថ្ងៃបងសម្លាញ់ចាប់ប្រម៉ូសិនហ្នឹងឯងស្នាប់ចិត្តណានេះតែ4ថ្ងៃឯងបងសម្លាញ់ចាប់ប្រម៉ូសិនហ្នឹងឯងលឿនលឿនអរគុណបងណាលឿនលឿនអរគុណចាឈុតមុខឈុតខ្លួនមកណាបងបានទាំងឈុតមុខបងបានឈុតខ្លួនបងបានទាំងឈុតសង្វាញោមជូនបងគ្រប់មុខណា8មុខតែ100ដុល្លារគិតទៅ1 2 10លី5កាក់ណាបើគិតទៅ1តែ12ដុល្លារ5កាក់ឯងបងសម្លាញ់ណាឥឡូវខ្ញុំលើកបរិហារតម្លៃជួយបងប្អូនមួយមួយណាបើយកតានេះខ្ញុំលើកបរិហារជួយតម្លៃជួយបងមួយមួយអូយបើយកតានេះបរិហារតម្លៃជួយបងប្អូនមើលមួយមួយចាតម្លៃពេញថ្លៃតែបើបងយកឈុត100ណាឧទាហរណ៍មេជីក150ណាហ្វូមការកឡា120ដុល្លារខាត់ស្បៃ125តែខ្ញុំទិញនៅថៃកំប៉ុងខុសគ្នាចែអត់ដូចបោះចែទេអត់មានកដាស់ពណ៌សបិទទេអូនអញ្ចឹងអូនឯងទិញខុសពើមាសអញ្ចឹងមែនគូស៊ីពើចាញ់មកគេពើមាសសម្រាប់ចិត្តក្តាមស្រែពើមាសសម្រាប់ចិត្តចាញ់មកគេទៀតទេពើណាឃើញបងប្អូនអ្នកចាញ់បោកគេច្រើនណាស់អ្នកចាញ់បោកគេច្រើនណាស់អ្នកដែលគេប្រើឈ្មោះគូស៊ីទៅលក់គឺច្រើនណាស់អ្នកដែលប្រើឈ្មោះសំណោះធម្មជាតិទៅលក់ច្រើនណាស់អ្នកដែលប្រើឈ្មោះសៃអូនទៅលក់ប្រផាច្រើនណាស់បងណាអញ្ចឹងអ្នកចាញ់បោកគេច្រើនអញ្ចឹងបងប្អូនបងប្អូនមើលកប៉ោច្បាស់ណាកុំឲ្យចាញ់បោកគេទៀតបងសម្លាញ់គូស៊ីបងប្អូនខ្ញុំថាល្អប្រើណាស់ពីមុនខ្ញុំមានលុយខ្ញុំទិញប្រើដែរហើយបងប្អូនខ្ញុំថាប្រើល្អណាស់អូអរគុណចាន់ទេសនាប់ចិត្តចាសុកលៀបខ្ញុំឆ្លាញ់ប្រផាសម្រាប់ធម្មជាតិប្រើទៅមិនខុសទេបងប្អូនចាអរគុណសនាប់ចិត្តប្រើទៅបងប្អូនអត់ខំនឹងឯងអរគុណសនាប់ចិត្តតោះឥឡូវនេះឈុត100គូស៊ីលៀបទៅល្អណាស់បងចាសនាប់ចិត្តសុភ័ណ្ឌអរគុណផលិតផលឈុតមុខឈុតខ្លួនបងណាឈុតមុខឈុតខ្លួនឈុតសង្វាតម្លៃពេញអានេះ50តែបើបងយកឈុត100ចុះនៅសល់12ដុល្លារ5កាក់រាជនីស្បៃសខាត់ស្បៃសខ្ញុំធានាជូន
មិនសមិនយកលុយ125ចុះរសោត $12.5 កែសេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែនដើមតនីជូនថាល្អណាស់ណាបាក់ជ្រួយមុខសមិនស្អាត180ឡាចុះនៅសល់តែ $12.5 កែបងនេះរាជនីម៉ាស់ម៉ាស់ស្រ័យសមុទ្របាត់ភ្លៀមសល់ភ្លៀមបាត់រាល់ថ្ងៃបាត់ជ្រួយតនីជូនណាចាចាំតិចចាឆាឆាលីងចាំតិចបារីចាំតិចចាប្រម៉ូសិនណាម៉ាស់ស្រ័យសមុទ្របាត់ភ្លៀមសល់ភ្លៀមមិនសល់មិនយកលុយបងប្អូននេះតនីជូនបាត់រាល់ថ្ងៃបាត់ជ្រួយមកណាបាត់រាល់ថ្ងៃបាត់ជ្រួយម៉ែល្អបងម៉ាស់នោះល្អណាមកប្រអប់40ចុះរសាត់$12.5កាក់ឲ្យតែបងយកឈុត100ណាឲ្យតែបងយកឈុត100ខ្ញុំចុះឈុតបងតែ12.5កាក់12.5កាក់ឯងមកស្មៃណាឥឡូវនេះខ្ញុំលេបគូស៊ីបងប្អូនមើលខ្ញុំលេបគូស៊ីជួយបងប្អូនមើលណាមិនកំប៉ុងមួយណាទេអាកំប៉ុងមួយណាគូស៊ីខ្ញុំលេបមកខ្ញុំលេបគូស៊ីបងប្អូនមើលនៅក្នុងកបោខ្ញុំលេបគូស៊ីបងប្អូនមើលណាចាខ្ញុំលេបគូស៊ីជួយបងប្អូនមើលអូយចាដៃចាដៃសំណប់ចិត្តបងមើលអ៊ឹមបង900000បងមើលបងមើលមើលនេះមើលកបោណែខ្ញុំមើលកបោបងមើលបងចង់ទៅទិញរហូតបងទិញអស់500អូនអូយបងសំឡាញ់ទិញអស់500ដុល្លារបងសំឡាញ់ពត់ធោបងសំឡាញ់ពេញអស់500ដុល្លារបាត់ហើយបងសំឡាញ់ចិត្តអូនឆាតចុះភ័យមួយបងតោះឥឡូវនេះខ្ញុំលេបគូស៊ីបងប្អូនមើលណានេះលេបគូស៊ីបងប្អូនមើលប៉ុន្តែញ៉ែចាអានេះស្រ័យសម្រាប់គូស៊ីណាអានេះឆ្នាំស្ត្រីអូយខ្ញុំខ្ជិលកំប៉ុងគេដាក់ឯងប្រកាសដំណឹងជួសស្ត្រីបន្តិចអរគុណបងសាខនដេវីតអរគុណមកសំណាញ់នេះអានេះស្រ័យសម្រាប់គូស៊ីបងណាបងស្រាប់អូនអានេះស្រ័យសម្រាប់គូស៊ីចាសម្រាប់បងប្អូនដែលមានបញ្ហាឬដងបាត់ដោះសាច់ជំងឺដុំគីឈឺក្បាលហើយអស់កម្លាំងបងញ៉ាំបងអលក្ខស៊ីបានធូរហើយអរគុណបងសំឡាញ់សីម៉ៅអលក្ខស៊ីបានធូរហើយតែបងមើលនេះណានេះនេះអីបងមើលឆ្នាំស្ត្រីសម្រាប់ស្ត្រីដែលចង់ឲ្យវិលទៅរកភាពកម្មុំឡើងវិញអានេះឆ្នាំតាក់ចិត្តប្តីបងប្អូនស្ដាប់ណាតែបញ្ជាក់ជួយបងប្អូនមិនទាន់ចេញលក់ជាផ្លូវការទេនៅចាំច្បាប់ពីក្រសួងសុខាភិបាលឆ្នាំតាក់ចិត្តប្តីឆ្នាំតាក់ចិត្តប្តីបងណាឆ្នាំតាក់ចិត្តប្តីជួយឲ្យបងប្អូនវល់ទៅរកភាពក្រមុំជួយឲ្យសដានមូលខ្លំតាំងណែនជួយឲ្យឈាមរដូវរត់បានស្រួលជួយបំបត្តិធ្លាក់សកម្រិតធ្ងន់ជួយឲ្យឈាមរត់បានស្រួលជួយបំបត្តិបញ្ហាឈឺឆ្អឹងឆ្អាយសម្រាប់ស្ត្រីដែលអស់រដូវហើយដែលចិត្តអស់រដូវបងណាមើលមើលគាត់រំខានយើងជួយឲ្យសាច់ស្អាតក្មេងជាងវែងងាយចាស់ជួយឲ្យសាច់ចាំជួយអារម្មណ៍ល្អបាត់ stress
ជាពិសេសតែកចិត្តប្តីបានជួយឲ្យវល់ទៅរកភាពកំមឡើងវិញណាសេសេរត់សំណាក់ចិត្តឆាតចុះភេសេរត់សេរត់ឆាតចុះភេសំណាក់ចិត្តណាអានេះឆ្នាំតែកចិត្តប្តីណាជួយបងប្អូនវល់ទៅរកភាពក្រមុំម្ដងទៀត15ថ្ងៃចាប់ដើមទទួលផលហើយណា15ថ្ងៃចាប់បានទទួលផលប៉ុន្តែមិនទាន់ចេញលក់ជាផ្លូវការទេចាំចេញច្បាប់ពីក្រសួងសុខាភិបាលសិនណាខ្ញុំជួមអាចរុយប្រើគូស៊ីបាន15ថ្ងៃទេផ្លែចានណាស់លៀបគូស៊ីផងលៀបលេផងអូកូនជាភីអ្ហែងទិញឈុតជួមឈាមមិនមែនជាភីនេះចឹងឥឡូវខ្ញុំអត់លៀបគូស៊ីទេព្រោះគូស៊ីខ្ញុំលៀបពេលព្រឹកហើយអញ្ចឹងខ្ញុំសូមដាក់ចូលវិញខ្ញុំថតពីបេសិនខ្ញុំលេបឆ្នាំស្ត្រីជួយបងប្អូនមើលរាជនីកមុំណាឈ្មោះថារាជនីកមុំបងអើជាភីជាភីជាភីលេបគូស៊ីផងលៀបលេមេជីផងមែនជាភីទិញឈុតចេញទិញឈុតជួមឈាមមែនជាភីក៏លៀបលេផងក៏លៀបស្រ័យគូស៊ីផង5ថ្ងៃបាត់ជួមឈាមខ្លះខ្លះហើយអរគុណអរគុណជាភីទិញឈុតជួមឈាមមែនឈុតជួមឈាម138ណាក្តៃក្តៃឲ្យដាក់ណៃមកដាក់មកឈុតជួមឈាម138បងសំឡាញ់ខុំមុខណាអញ្ចឹងឥឡូវនេះមើលធ្វើមួខ្ញុំសូមលេបរាជនីកមុំជួយបងប្អូនមើលរាជនីកមុំជួយឲ្យក្រមុំណាជួយបងប្អូនវល់ទៅរកភាពកមុំម្ដងទៀតប្រម៉ូសិនកាកាលើប៉ាមីសចាប់ថ្ងៃ28ប៉ៅថ្ងៃ28ចាប់ប្រម៉ូសិនប៉ាមីសអត់ទាន់ចេញលួយសំណាក់ចិត្តមីអូតបេឡាចាំដៃចាំដៃអានេះខ្ញុំជ័យកំប៉ុងគេដែរណារាជនីកមុំជួយបងប្អូនវល់ទៅរកភាពក្រមុំម្ដងទៀតម៉ានុតប៉ាមីសសំណាក់ចិត្តរាជនីកមុំលេបឲ្យតឹងណែនប៉ាមីសតឹងឡែតឹងណែនទាំងលើទាំងក្រោមបងខ្ញុំបេះដូងចំហកម្រិតធ្ងន់អូយលីហេង30ស្នប់ចិត្តបេះដូងចំហកម្រិតធ្ងន់ចាក់ដឹងឯងប៉ឹងមីអើយអឺណារីមហូបអត់តន់អស់ចាំទិញទៀតអត់ឲ្យទិញទេឲ្យអស់មិនឲ្យទិញតោះចាយាយាចាយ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 ាចាយាយាអេរាជនីកំងជួយបងប្អូនវិញទៅរកភាពកំងម្ដងទៀតតឹងណែនទាំងលើទាំងក្រោមសដានមូខ្លំតឹងណែនខាងក្រោមក៏តឹងណែនដែរណាតឹងណែនទាំងលើទាំងក្រោមផលិតផលតែកចិត្តប្តីណាផលិតផលតែកចិត្តប្តីដើម្បីកុំឲ្យប្តីទៅរកខាងក្រៅណាឆ្លងទលេហើយណាឆ្លងទលេហើយលែងតឹងលែងណែនហើយអូហូចាកុំឲ្យបងប្អូនពិបាកណាចេញរាជនីកំងជួយបងប្អូនណាបងប្អូនប្រាហើយតឹងណែនណាប្រាហើយតឹងណែនខ្ញុំលេបងប្អូនមើលមកអឹមតាំងយូមកអឹមតាំងយូតោះឥឡូវនេះណាទឹកអញ្ចឹងខ្ញុំលេបណាហើយបញ្ជាក់ជួយបងប្អូនមួយចាំតិចខ្ញុំហៅម៉ាក់ខ្ញុំមកលេបដូចគ្នាម៉ាក់ខ្ញុំមកហូបដូចគ្នាព្រោះអីផលិតផលនេះចាចាស់ចាស់ប្រើល្អណាស់ម៉ាក់អើយម៉ាក់ខ្ញុំហៅម៉ាក់ខ្ញុំបងប្អូនកុំតន់ខ្ញុំហៅម៉ាក់ម៉ាក់ឲ្យហូបជាមួយគ្នាណាអូហូបអីសុំទោសបងប្អូនផលិតផលនេះគឺខ្ញុំឲ្យម៉ាក់ខ្ញុំហូបរាល់ថ្ងៃចាំតិចណាផលិតផលនេះខ្ញុំប្រើទាំងម៉ាក់ទាំងកូនចាំតិចម៉ាក់ឲ្យម៉ាក់ឡើងលើតិចម៉ាក់ម៉ាក់ឡើងលើ
អីហ៎អ៊ំហៅម៉ាម៉ាតាអ៊ំហៅម៉ាម៉ាចាអ៊ំហៅម៉ាម៉ាទេខ្ញុំហៅម៉ាក់ខ្ញុំឲ្យហៅបងប្អូនមើលដែរល្អណាស់ហៅម៉ាក់បងប្អូនអឺម៉ាក់នៅផងហ្នឹងម៉ាក់នៅខ្ញុំឲ្យបងប្អូនមើលខ្ញុំកញ្ញាម៉ាក់ខ្ញុំកញ្ញាផលិតផលនេះល្អណាស់សម្រាប់មនុស្សចាស់ស្ត្រីចាស់ចាស់ម៉ាក់អ៊ំម៉ាក់យាយដែលមានវ័យចាស់ឡើងទៅអស់រដូវឬក៏ចិត្តអស់រដូវល្អណាស់បងប្អូនណាជួយឆ្អឹងជួយឆ្អឹងបានល្អណាស់សំណប់ចិត្តអញ្ចឹងណាខ្ញុំលេបបងប្អូនមើលខ្ញុំឲ្យម៉ាក់ខ្ញុំហៅបងប្អូនមើលដូចគ្នាខ្ញុំឲ្យម៉ាក់ខ្ញុំហៅបងប្អូនមើលដូចគ្នាថាផលិតផលនឹងល្អយ៉ាងណាទៅណាខ្ញុំញ៉ាំតើអត់ទាន់ឃើញផលទេតែប្តីខ្ញុំគិះក្បាលតូចជាងមុនហើយបងអរគុណសុគន្ធាស្នាប់ចិត្តអរគុណសុគន្ធាស្នាប់ចិត្តអីណាគឺណាអញ្ចឹងតើតាខ្ញុំសូមផ្ញើលេខទូរស័ព្ទមួយហើយខ្ញុំលេបផលិតផលរាជនីកំងជួយបងប្អូនមើលតាអរគុណសុគន្ធាស្នាប់ចិត្តគាត់ថាគាត់ហូបតាំងឃើញផលទេតែប្តីគាត់ហូបទៅបាក់គេរៀងតូចជាងមុនណាអូយមីអូនបេឡារីចាអូនលួចលឿនលឿនទៅសំណាប់ចិត្តហើយចាយចាំណាចាយមិនទឹងរងចាំចង់ងក់ខ្លួននេះនេះចង់រងនេះមកចង់ឲ្យចេញលឿនណាស់បងណាចង់ឲ្យចេញលឿនណាស់ដើម្បីឲ្យបានលក់ជួយបងប្អូនប៉ុន្តែអត់ទាន់ចេញច្បាប់ទេសំណាប់ចិត្តសុំច្បាប់ពីក្រសួងសុខាភិបាលសិនសំណាប់ចិត្តណាចេញលេខបញ្ជីការមកទៅបានលក់សំណាប់ចិត្តណាខ្ញុំចាក់ដៃក្រោយមកចាក់ដៃក្រោយមកចាក់ដៃចិត្តអូតាឡៃខ្ញុំលេបបងប្អូនមើលសេងហូអាកុសណាប់ចិត្តអត់ទេចាក់ដៃឥឡូវឲ្យចាក់ដៃខ្ញុំស្រ័យមើលណាឲ្យចាក់ដៃក្មួយខ្ញុំញ៉ាំស្រ័យសម្រាប់គូស៊ីបងប្អូនមើលខ្ញុំញ៉ាំរាជនីកំមណាករាជនីកំមខ្ញុំញ៉ាំ2គ្រាប់មុនពេលចូលគេងណាណាំតែកចិត្តប្តីហូតឹងណែនទាំងលឿនទាំងក្រោមចាំដៃញ៉ាំគូស៊ីអូម៉ាគូស៊ីណែម៉ាគូស៊ីចាំដៃញ៉ាំគូស៊ីតោះញ៉ាំឲ្យពុកម៉ែមើលហើយទៅណាបាត់ហើយអាណាបើកមិញយោអាបើកមិញទៅណានេះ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 គូស៊ីគូស៊ីតោះដៃមកអូម៉ាគូស៊ីអរគុណអរគុណអ៊ំអរគុណអ៊ំអរគុណអរគុណអ៊ំឯងតោះញ៉ាំអញ្ចឹងញ៉ាំញ៉ាំបងប្អូនមើលពុកម៉ែមើលតោះតែនតែនតែនអូយសុខភាពល្អណាស់មិនចេះឈឺទេក្មួយខ្ញុំណាមីអូនណាមតូចតិចទៀតកតោញ៉ាំស្រ័យនៅបើកតោមិនទាន់ញ៉ាំស្រ័យហើយខ្ញុំញ៉ាំស្រ័យទៀតចាក់ដៃខ្ជូតណាផលិតផលខ្ញុំគឺញ៉ាំទាំងពូជខ្ញុំញ៉ាំឲ្យបងប្អូនមើលណាខ្ញុំញ៉ាំឲ្យបងប្អូនមើលញ៉ាំឲ្យបងប្អូនមើលចាណាទាំងក្មួយទាំងម៉ែទាំងឪទាំងយាយទាំងតាចាញ៉ាំទាំងអស់ចាធ្វើតាមអ៊ំធ្វើតាមអ៊ំណាធ្វើតាមអ៊ំចាតែកុំភ្លេចតោះឥឡូវនេះបងប្អូនខ្ញុំមានកុំភ្លេចសៀយកកាបូបផងណា15កាបូបជូនបងប្អូន
កបោកចំនួន15កបោកជូនបងប្អូនណាកុំភ្លេច share ផង share 30ដង share ចូលក្រុម share ខ្លួនឯង share ខ្លួនឯង share ចូលក្រុម share ខ្លួនឯង share ចូលក្រុម share 30ដងកបោកជូន15កបោកណាកបោកចំនួន15អរគុណកូនកបោកចំនួន15ត្រៀមចាំបងប្អូនបងណានេះកបោកមាសកបោកប្រាក់កបោកការឈុកនៅចាំបងប្អូនចាំ complete share បងប្អូនណា share 30ដង share ខ្លួនឯង share ចូលក្រុម share ខ្លួនឯង share ចូលក្រុម share ខ្លួនឯង share ចូលក្រុមចង់មកបើយូរនឹងច្រើនខ្ញុំប្រកាសឈ្នះអ្នកឈ្នះណាចង់មកបើសិនជាមានវិយូរនឹងច្រើនខ្ញុំប្រកាសអ្នកឈ្នះណាចង់មកវិយូរនឹងច្រើនខ្ញុំប្រកាសអ្នកឈ្នះចាតែបងប្អូន complete share ផងណាចាសៀខ្លួនឯងសៀចូលក្រុមសៀខ្លួនឯងសៀចូលក្រុមចំនួន30ដងណាអ្នកណាគេជាម្ចាស់កាបូបមាសអ្នកណាគេជាម្ចាស់កាបូបផ្កាឈូកអ្នកណាគេជាម្ចាស់កាបូបមាសណាហើយអ្នកណាគេជាម្ចាស់កាបូបប្រាក់ណាហើយអ្នកណាគេជាម្ចាស់កាបូបប្រាក់បងប្អូនណាចាអ្នកណាគេជាម្ចាស់កាបូបប្រាក់អ្នកណាគេជាម្ចាស់កាបូបមាសអ្នកណាគេជាម្ចាស់កាបូបផ្កាឈូកណាចាអញ្ចឹងយើងរងចាំមើលទាំងអស់គ្នាចាចង់មកបើយូរនឹងច្រើនខ្ញុំកាន់តែឈ្នះណាចាអញ្ចឹងបងប្អូនកុំតន់តាណាចាំខ្ញុំប្រកាសអ្នកឈ្នះផងណាអញ្ចឹងកុំភ្លេចផងបងប្អូនណាកុំភ្លេចចាអរគុណកុំភ្លេចណាបងប្អូនណាកុំភ្លេចแชร์30ដងផងแชร์ខ្លួនឯងแชร์ចូលក្រុមแชร์ខ្លួនឯងแชร์ចូលក្រុមแชร์ខ្លួនឯងแชร์ចូលក្រុមយករង្វាន់ណាយកកាបូបចំនួន15កាបូបណាកាបូបដែលជូនបងប្អូនណាកាបូបដែលចែកជូនបងប្អូនហ្វ្រីហ្វ្រីមានចំនួន30កាបូបណាមានអះ15កាបូបចំនួន15កាបោបងសំឡាញ់ណាចំនួន15កាបោបងសំឡាញ់ណាមានចំនួន15កាបោចាមានចំនួន15កាបោបងសំឡាញ់ណាមើលទាំងអស់គ្នាអូខេតោះហេតើណាចាណៃវិញតោះឈុត100នៅសល់តែ4ថ្ងៃទៀតទេលឿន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 បងឈុត100នៅសល់តែ14ថ្ងៃតែប៉ុណ្ណោះឈុត100នៅសល់តែ14ថ្ងៃតែប៉ុណ្ណោះចាប់14ថ្ងៃ4ថ្ងៃឈុត100នៅសល់តែ4ថ្ងៃទៀតទេបងឈុត100បងលឿនលឿនបងណាលឿនលឿនឈុត100នៅសល់តែ4ថ្ងៃទៀតទេបងមើលឈុត100មានអ្នកខ្លះឥឡូវបងចាប់បានឈុតជួមឈាម138ណាឈុតជួមឈាម138បបងចង់បានឈុតមុខឈុតខ្លួនឈុតសង្វាណាឈុតជួមឈុតអីរយឈុតមុនកាសបូនមុនផ្ទុំមុនដបងមុនធំធំមុនកប់ដកតមុនអមុនណាប្រើដបងរៀងធ្វើទុកបន្តិចផុតធ្វើទុកទៅស្អាតហើយណាបងចង់បានឈុត100ឈុត100គឺមានគ្រប់មុខមួយមុខមួយមុខតម្លៃតែ12ដុល្លារ5កែបងណាមួយមុខមួយមុខតម្លៃតែ12ដុល្លារ5កែបងណាតម្លៃពេញថ្លៃតម្លៃពេញថ្លៃតែបើបងយកតម្លៃបើបងយកឈុត100ណាបើបងយកឈុត100គ្រប់មុខទាំងអស់ចុះតម្លៃនៅសល់តែ12ដុល្លារ5កាក់បងណានៅសល់តែ12ដុល្លារ5កាក់ទេបងសំឡាញ់លឿនលឿនណា12ដុល្លារ5កាក់12ដុល្លារ5កាក់12ដុល្លារ5កាក់ណាមកតម្លៃមួយមុខមុខថ្លៃណាដល់ពេលបងយកឈុត100នៅសល់តែ12ដុល្លារ5កាក់12ដុល្លារ5កាក់12ដុល្លារ5កាក់ឥឡូវខ្ញុំបង្ហាញជូនបងប្អូនណានេះរាជនីស្បៃសមិនសមយកលុយបងតនីជូនអរគុណញ៉ាន់ធូ125ដុល្លារចោះជូនបងនៅសល់តែ12ដុល្លារ5កាក់ឯងណា
មុខគ្រប់ប្រភេទបញ្ហាមុខគ្រប់ប្រភេទលេមកជីណាតម្លៃពេញ50ចុះជូនមកនៅសាលតែ12ឡា5កែបងសេរ៉ូមសាច់ចាំសេរ៉ូមសាច់ចាំបងណាជួយសាច់ចាំគ្មានជឿវិញងាយចាស់បដោះសាច់មុខព្យាបាលមុខឲ្យខូច180ឡាចុះនៅសាល12ឡា5កែបងម៉ាស់សារាយព្យាបាលជ្រួយណាអាមុតឈុត100ធ្វើភៀវជឿជ្រួយជឿជ្រើម៉ាស់សារាយព្យាបាលជ្រួយតនីជូនតនីជូនម៉ាស់សារាយត្រឡលេខ1តនីជូនថាបងប្រាហើយគឺជាប់ចិត្តបងប្រាហើយដល់ចិត្តរួចឯងម៉ាស់សារាយសមុទ្រ140ឡាចុះនៅសល់12ឡា5កាក់ហ្វមកាកឡាដោះមុខកាន់ដោះកាន់អសខាត់ស្បែកកាន់ខាត់កាន់អសបាត់មុនបាត់ស្នាមបាត់សង្វា120ឡាចុះរសតែ2ឡា5កាក់លេការពីកំណត់ថ្ងៃលេព្រឹកណាលេព្រឹកលេការពីកំណត់ថ្ងៃ130ឡាចុះរសតែ2ឡា5កាក់1 2 3 4 5 6 7 8 8មុខត្រូវហើយណាអូខេឥឡូវនេះខ្ញុំលើកជូនបងប្អូនណាអរគុណចូលសម្រាប់ចិត្តយកខាត់បូនសម្រាប់ចិត្តអរគុណសម្រាប់ចិត្តឆាទៅភេកខ្ញុំលើកជូនបងប្អូនឈុត100ឈុត100មានរយៈពេលតែ4ថ្ងៃតែប៉ុណ្ណោះឈុតមុខឈុតខ្លួនឈុតសង្វាឈុតស្បែកសឈុតសាប៊ូគឺបានមួយសេតតែមកណាបានមួយសេតតម្លៃតែ100ដុល្លារទេណាតោះខ្ញុំលើកជូនបងប្អូនមើលណាខ្ញុំលើកជូនបងប្អូនបន្ទាប់មកប្រម៉ូសិនលេទាំងអស់យប់ហ្នឹងខ្ញុំឡាយលៀបលេខ្ញុំឡាយបិទមកបងប្អូនមើលថាម៉ាស់នឹងល្អប៉ុណ្ណាណាហើយដើម្បីបងប្អូនត្រូវទិញម៉ាស់នឹងប្រើសម្រាប់បងប្អូនដែលមានមុខជ្រួញសម្រាប់បងប្អូនដែលមានមុខជ្រួញខ្ញុំណែនាំឲ្យប្រើម៉ាស់នេះសួរថាហេតុអីចាំមកទិញម៉ាស់ប្រើហេតុអីចាំមកទិញម៉ាស់បាត់ម៉ាស់នេះបាត់ទៅគឺបាត់ជ្រួញហ្មងបើបងគ្រាន់តែបាត់ម៉ាស់បាត់ជ្រួញឬអីបងមិនគួរទិញណាហេតុអីបងមិនត្រូវទិញម៉ាស់បាត់ហេហេច្រឡំហេតុអីបងមិនទិញម៉ាស់បាត់បើបាត់ទៅបាត់ជ្រួញបងទិញ6ប្រអប់ខ្ញុំតនីជួយបង6ប្រអប់ណា6ប្រអប់បងទិញតែបាត់ខ្ញុំតនីបងតែបាត់ជ្រួយបាត់ប្រមាណ200បាត់ទេកុំភ្លេចណា6ប្រអប់នោះបាត់ឯរងថ្ងៃមកប្រអប់មាន5ផ្ទះ6ប្រអប់មាន30បន្ទះ30បន្ទះបងបាត់30ថ្ងៃបងបាត់ឲ្យជាប់គ្នា30ថ្ងៃខ្ញុំតនីជួយតែបងបាត់ជ្រួយតនីជូនតោះឥឡូវឈុត100មានខ្លះបងមើលបងមើលឈុត100បងសំឡាញ់ណាបងមើលឈុត100មានអីខ្លះម៉ាស់សារាយ140ឡាចុះនៅសល់12ឡា5កែ1រាជនីស្បែកស125ឡាចុះនៅសល់12ឡា5កែ1សេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែន180ឡាចុះនៅសល់12ឡា5កែ1ហ្វមកាកឡាដោះមុខកាន់ដោះកាន់អសខាត់ស្បែកកាន់ខាត់កាន់អសខាត់ស្បែកបាត់សង្វាដោះមុខបាត់ស្នាមបាត់មុនឲ្យបង2 1 20ឡាចុះនៅសល់12ឡា5កែឲ្យ2 BB ក្រែមការពារនៅថ្ងៃលាបការពារកុំឲ្យឡើងអីរីទាំងថ្ងៃអនាគតចំនួនម្សៅធ្នាប់ចំនួនម្សៅផាត់បានប្រើបានទាំងប្រុងស្រី130ឡាចុះនៅសល់12ឡា5កែឲ្យ1លេមេជីកលេមេជីកជាភេទលេជាបាបញ្ហាមុខប្រភេទបងប្អូនណាព្យាបាលបញ្ហាមុខគ្រប់ប្រភេទជួមតិចតិចអាចរុយតិចតិចក្រហមជាងខ្សែតិចតិចមុនខ្ទូមុនដបមុនធំធំមុនកប់ដកមុនការស្បោព្យាដកមុនអកម៉ូនណាមុនអកម៉ូនព្យាបាលទេតែមុនការស្បោមួយកែណា
មុខខ្មោតមុខប្រហោដោះសាច់មុខសាហាវមុខជួយបកកែលេខ1 150 ដុល្លារចុះរសាត់ 12 ដុល្លារ 5 កាក់ឲ្យ1សាប៊ូអូលីវឲ្យម្ដុំណា1ដុំ10ដុល្លារតែឡើងទៅ12ដុល្លារ 5 កាក់វិញឲ្យ1ណាបើបងយកឈុតជួងឈាមថែមគូស៊ីមួយកំប៉ុងទៀតថែមគូស៊ីមួយកំប៉ុងទៀត138ដុល្លារណា138ដុល្លារឈុតនេះតែបបយកឈុតជួងឈាមទេណាជួងធម្មតាឬអីធម្មតាឬមុនធម្មតាឈុតនេះ100ដុល្លារបងណាតម្លៃពេញជិត300តម្លៃពេញជិត300ដុល្លារចោះជូតបងតែ100ដុល្លារបងណាតម្លៃពេញជិត300ចោះជូតបងតែ100ដុល្លារទេបងសំណាញ់ណាចោះជូតបងតែ100ដុល្លារបងសំណាញ់ណាលឿនលឿនបងសំណាញ់ប្រញាប់ប្រញាប់ឡើងបងណាលក់តែ4ថ្ងៃទៀតទេអូហូបិទការលក់ឲ្យសិតឲ្យសមាជិកឲ្យដំណាងចែកចែកអូនបិទចាប់ថ្ងៃហ្នឹងទៅបញ្ជាក់ជូនដំណាងចែកចាយសមាជិកឃូស៊ីប្លែងបច្ចេកទេសណាឃូស៊ីអត់ស្តុកហើយឃូស៊ីអត់ស្តុកហើយប្រាប់ដំណឹងដល់ដំណាងចែកចាយដំណឹងល្អជូនដំណាងចែកចាយសមាជិកឃូស៊ីអត់ស្តុកហើយលែងលក់ហើយណាបិទការកំងបិទការកំងឃូស៊ីអត់ស្តុកហើយបញ្ជាក់ជូនបងប្អូនអ្នកគ្នាឃូស៊ីជិតអត់ស្តុកបងប្អូនណាបញ្ជាក់ជូនដំណឹងប្រាប់ដំណឹងល្អជូនអតិថិជននេះគ្នាណាឃូស៊ីអស់ស្តុកឲ្យបងប្អូនណាឃូស៊ីចិត្តអស់ស្តុកឲ្យអលីហេងចាំតិចសំណប់ចិត្តលីហេងសានលីហេងចាំតិចសំណប់ចិត្តចាយលើកជូនណាបញ្ជាក់ជូនដំណឹងល្អជូនអតិថិជនឃូស៊ីចិត្តដាច់ស្តុកឲ្យបើដំណាងចែកចាយសមាជិកណាឃូស៊ីលែងអស់ស្តុកឲ្យអឺមិនបាច់កំងទៀតទេគេលែងលក់ឲ្យណាគេលែងលក់ឲ្យឯងបញ្ជាក់ជូនដំណាងចែកចាយសមាជិកឲ្យគេលែងលក់ឲ្យតោះឥឡូវនេះតោះឈុត100ជូនបងប្អូនណាសល់4ថ្ងៃទៀតប្រម៉ូសិនសរសៃសមុទ្រគូស៊ីក៏សល់4ថ្ងៃទៀតទេនរគ្នាបងប្អូនណាចាដំណាងចែកចាយសមាជិកលេងមានគូស៊ីលេងលក់គូស៊ីឲ្យអស់ស្តុកហើយចាតោះឥឡូវនេះខ្ញុំសូមបង្ហាញឈុតអាវ no លេងបង្ហាញមិនបង្ហាញឈុតទេណាអឺលេងមានស្តុកហើយណាអត់កំងអត់កំងមុនគេលេងមានស្តុកហើយប៉ាមីតោះសូមលើកកាបូបអូអ្នកណាជាម្ចាស់កាបូបសំណប់ចិត្តហើយមកមើលមុខម្ចាស់កាបូបតិចមកកុំភ្លេចណាកុំភ្លេចណាសំណប់ចិត្តសៀយកកាបូបណាសំណប់ចិត្តសំណប់ចិត្តអើយសំណប់ចិត្តកុំភ្លេចសៀយកកាបូបណាសំណប់ចិត្តបងឯងសួរអំពៅមកមានអ្នកណាដឹកកាបូបចាយនៅនៅក្រោមម៉េះទៅរកកាបូបបានហើយរកកាបូបតោះហើយអូខេអបងម៉ាក់ម៉ៃដឹកកាបូបខ្ញុំប្រហែលបងបងម៉ាក់ម៉ៃអូខេបងម៉ាក់ជួយឆាត20នាទីកាបូបមានប្រហែលខ្ញុំឲ្យនេះហើយខ្ញុំពេលលើម៉ៃណាតោះអូខេមើលកាបូបសិនអូខេបងអូខេចាំខ្ញុំឲ្យបងនេះមើលណាម៉ាក់តោះអត់អីបងឃើញទេឃើញកាបូបហើយឃើញកាបូបហើយឃើញចំនួនហើយតោះកុំភ្លេចណាកុំភ្លេចកាបូបណាកុំភ្លេចកាបូបសៀយកាបូបណាកំងហើយតាមមេអាមរ៉ៃអត់អីមានអវ៉ាន់លក់អីទេអ្នកអត់មានអវ៉ាន់លក់ទឹកភ្នែកសមាជិកដំណាងចែកផ្សេងៗដែលអាបានកំងនឹងទឹកភ្នែកឯងមិនដឹងធ្វើម៉េចឯងស្រ័យគូស៊ីអត់ស្តុកហើយខែមួយក៏ដែរស្តុកណាចាគូស៊ីដែរស្តុកហើយណាបញ្ជាក់ជូន
ខេអញ្ចឹងកុំភ្លេចแชร์ផងបងប្អូនណាแชร์យកកាបូបផងសំណាប់ចិត្តកុំភ្លេចแชร์យកកាបូបផងសំណាប់ចិត្តណានេះមើលកាបូបអាហារហើយចានេះកុំភ្លេចមើលកាបូបបងកុំភ្លេចស្រឡាញ់កាបូបផងកុំភ្លេចแชร์សារស្ដងផងសំណាប់ចិត្តណាកុំភ្លេចแชร์សារដល់แชร์ខ្លួនឯងแชร์ជួយគ្រប់แชร์ខ្លួនឯងแชร์ជួយគ្រប់แชร์ខ្លួនឯងแชร์ជួយគ្រប់សំណាប់ចិត្តណាแชร์ខ្លួនឯងแชร์ជួយគ្រប់แชร์ខ្លួនឯងแชร์ជួយគ្រប់មើលកាបូបបងប្អូនណាចាមើលកាបូបសិនខាងមុខខាងក្រោយឥឡូវបើកមើលខាងក្នុងណាតែនតែនតែននេះខ្សែកាបូបអត់ទាន់មកកាសស្ងប់ចិត្តនេះខ្សែកាបូបណានេះខ្សែកាបូបណាអូខេបិទកាបូបឡើងវិញតែនតែនតែនអូយស្ងប់ចិត្តហើយក៏ស្អាតម្លេះកូនម្ដាយកូនស្រីមានម្ដាយអីក៏ស្អាតម្លេះកូនណាតែនតែនតែនណានេះកាបូបចាកុំភ្លេចแชร์30ដងយកកាបូបណាបងប្អូនណាកុំភ្លេចแชร์30ដងយកកាបូបណាសំណាប់ចិត្តចាแชร์30ដងយកកាបូបផងខ្ញុំមានដំណឹងល្អជូនបងប្អូនណាបើកាដំណឹងជូនបងប្អូនមួយអានាងយកកាបូបចានតិចអានាងកុំតន់តាណាសូមបើកាដំណឹងល្អមួយយកកាបូបម៉ូតថ្មីមកសិនប្រកាសនឹងជួយបងប្អូនថ្ងៃ25ថ្ងៃណូអែលកុំតន់ទៅណាខ្ញុំប្រកាសនឹងល្អណាខ្ញុំទៅយកកាបូបថ្មីបងប្អូនមើលសិននាងយកកាបូបអាកាបូបម៉ូតថ្មីថ្មីពណ៌ស្វាយពណ៌ខៀវឡើងមកអូនកាបូបម៉ូតថ្មីថ្មីចាយឡើងដាក់ចាយទីមកកុំតន់ទៅណាប្រកាសដំណឹងល្អបងប្អូនថ្ងៃទី25ថ្ងៃទី25ថ្ងៃប៉ុនណូអែលណាយកកាបូបបងប្អូនមើលសិនថ្ងៃប៉ុនណូអែលសំណាប់ចិត្តចាំតិចគេយកកាបូបថ្មីឲ្យបងប្អូនមើលចូលស្តុកមិញមិញហ្នឹងមិនទាន់គិតលុយឲ្យគេគ្រាន់ទិញកាបូបអស់ចូលចិត្តប្រហែលចូល5000ដុល្លារបាត់ហើយកាបូបគ្រាន់កាបូបឡើងចង់5000ដុល្លារបាត់ហើយគ្រាន់មករយៈពេលហ្នឹងទិញកាបូបណាព្រោះមិនទិញមុននឹងទិញអស់រយរកចង់1000ដែរខាងក្រៅនេះទៀតចូលនិយាយចាំគ្រាន់ទិញកាបូបចែកហ្វ្រីឡើងចង់5000ដុល្លារបងប្អូនចង់ចិត្ត5000ដុល្លារគ្រាន់ទិញកាបូបចែកហ្វ្រីចាហ្វ្រីឲ្យបងប្អូន Facebook ចាហើយនៅបុគ្គលិកនឹងចូល5000ដុល្លារតែតែតែស្អាតអត់តិចទៀតលើកាបូបម៉ូតថ្មីបងប្អូនមើលថ្ងៃទី25ថ្ងៃបុណ្យអែលសេ30ដងយកកាបូបថ្ងៃទី25បុណ្យអែលណាត្រៀមកាបូប30កាបូបជូនបងប្អូនទៀតណាថ្ងៃទី25ថ្ងៃបុណ្យអែលចូលមើលទាំងអស់គ្នាចូលលេងហ្គេមទាំងអស់គ្នាខ្ញុំត្រៀមកាបូប30កាបូបសម្រាប់ចែកជូនបងប្អូនណា30កាបូប30កាបូបបងសំណាញ់ណាថ្ងៃទី25ថ្ងៃបុណ្យអែលពេលថ្ងៃណាថ្ងៃទី25បុណ្យអែលថ្ងៃទី25បុណ្យអែល30កាបូបជូនបងប្អូននេះហើយណានាងចាំទីណាយកកាបូបមកថ្មីមកសេះមកសេះ30ដងមកសំណាញ់សេះ30ដងមកសំណាញ់ណាកុំភ្លេចសេះខ្លួនឯងសេះចូលគ្រប់សេះខ្លួនឯងសេះចូលគ្រប់សេះខ្លួនឯងសេះចូលគ្រប់ណាស្នប់ចិត្តស
share ខ្លួនឯង share ចូល group share ខ្លួនឯង share ចូល group ណានេះថ្ងៃទី25ស្ដាប់ឲ្យច្បាស់បងសំឡាញ់កុំឲ្យភ្លេចបងណាកុំឲ្យភ្លេចបងសំឡាញ់ថ្ងៃទី25ហើយបងណែលត្រៀម30កាបូបអាចស្អីគេណាពូហាពូហើយអាចស្អីពូហាហើយពូឯងចូលចិត្តស៊ីអាចមែនពូហើយមកខំមិនអាចអីហ្នឹងហាចេះតែសេះអសខ្មែរសេះស្រួលបួលណាប្រយ័ត្នគេមិនចោលអាម៉ែកុំមកភ្លើអាចក្បាលឯងស្អីអាប្រកាច់ខំមិនស្រួលបួលកុំភ្លើអាប្រកាច់នេះភ្លើភ្លើអាភ្លើអាភ្លើជេរឯងឲ្យឲ្យហត់ផាកញ្ញាអាប្រកាច់តោះស្លាញ់កបោធំប៉ះមេចាំតិចណាឯងកុំមកតែអាភ្លើអញអារម្មណ៍ល្អណាស្អប់អាភ្លើភ្លើសួរតែគេឡាយជេរម៉ែឯងអីហាមកមកខំមិនភ្លើអញ្ចឹងអាខ្លះឈួតចឹងបងប្អូនណាយើងឡាយតែយើងទេយើងឡាយតែយើងទេតែវាខំមិនចូលមកឈួតហ្មងអត់យល់ហ្មងខួរក្បាលវាកើតឯងខួរក្បាលអត់ហ្មងយើងមកខួរក្បាលអត់ហ្មងមិនមែនខួរក្បាលមនុស្សទេខួរក្បាលអន់ជាងឆ្កែទៀតខួរក្បាលវាអន់ជាងឆ្កែទៀតតែប្រកាច់អញឡាយតែអញឯងក៏មិនភ្លើអាភ្លើអត់មានម៉ែអញទេទុកហែងធ្វើអត់មានទុកហែងធ្វើញោមធ្វើម៉ាមេដែរប្រកាច់ហើយចេះចេះភ្លាមម៉េចអានចង់ណាអាឡប់មុខមាត់ត្រឹមត្រូវដែររៀនបានចេះអសិអសដែរតែមកភ្លើកុំត្រាក់លេខណាស្នប់ចិត្តកុំត្រាក់លេខត្រាក់លេខចោលតេតងទិញមកទទួលខុសត្រូវឯងកុំត្រាក់លេខស្នប់ចិត្តចោលតេតងទៅទទួលខុសត្រូវឯងមកចាំតោះតែនតែនតែនអូហូយស្អាតអត់ស្អាតអត់ស្នប់ចិត្តត្រៀមទុកឲ្យ25នេះឲ្យកោះម៉ៅមកអូហូយស្អាតអត់ស្នប់ចិត្តស្អាតអត់យេម៉ាត់មកដាក់ឲ្យស្នប់ចិត្តម៉ាក់វិជ្ជាដាក់ឲ្យខ្ជិលទុកធ្វើម៉ាំធ្វើប្អូនណាកូននេះអរគុណស្នប់ចិត្តជេស្នប់ចិត្តក្តៅណាស់អាយើងឡាយទៅយើងកំពុងសប្បាយចិត្តនឹងចៃហ្វ្រីនេះហើយវាមកចូលមកជេខ្ញុំនេះអស់អារម្មណ៍ហ្មងណាតោះស្លាញ់ឲ្យស្នប់ចិត្តណាតែនតែនតែនពណ៌ខ្មៅអូហូយពណ៌ខ្មៅមកទៀតមកថ្មីស្នាប់ចិត្តអូហូអានេះអីក៏ថ្លៃធ្នោម្លេះមែនថោកដល់មួយមិញឯងនេះថ្លៃធ្នោរបស់គេមែនថោកដល់ប្រកាច់មិញឯងអាគេឡាយតែគេសោះវាមិនជេរគេអាឡប់វាថោកមកថោកស្អាតបងប្អូនត្រៀមមកណាជេរបងវាហួសហេតុពេកបងបងតារាសំណាអគុណបងសំឡាញ់ហួសហេតុពេកបងយើងនៅតែយើងបញ្ញាបាញ់សក់នេះតែតែតែអូហូអូហូស្អាតបងប្អូនចាតោះបងឆាតចុះពេទ្យនៅកែបងនៅកែបឆាតស្អាតបងប្អូនអីពណ៌ផ្កាឈូកខ្ចីមែនតែបងណាទុកសម្រាប់ថ្ងៃ25ខែ12ថ្ងៃបងណែត្រៀមចំនួន30កាបូបចែកជូនបងប្អូនណាចាំតិចខ្ញុំបិទពេលខ្ញុំឡាយចប់ខ្ញុំនឹងថតមើលកាបូបសម្រាប់ជូនបងប្អូនថ្ងៃ30អះថ្ងៃ25បងប្អូនណាថ្ងៃ25ខែ12មានកាដូកាបូបចំនួន30កាបូបហ្វ្រីជូនបងប្អូនណាអូហូយបងអានេះស្អាតម៉េចអូហូយអូ
នឹងបាត់អញ្ចឹងហ៎អូយបងនៅស្ងៀមព្រាមអត់ពោះអីខំមិនមកពោះអីខំមិនមកចង់បានពោះអីខំមិនមកបងអូនខំមិនមកចង់បានពោះអីតោះឥឡូវលើកកាបូបថ្មីណាសែសាទៅដល់មកលើកកាបូបថ្មីតោះឥឡូវសុំលើកកាបូបថ្មីឥឡូវពោះអីនេះឥឡូវតែនតែនតែនវារោគចិត្តរៀនបើមាសអាមុនវារោគចិត្តវាចោះគេជេរតែនតែនតែនអូហើយស្អាតអត់ថាស្អាតមកទៅហ្វ្រីហ្វ្រីមែនឯចាអ៊ុបើមាសណាមិនបាច់21នេះចេះបោគេបើតាអត់តាគេចាប់ចំឈ្មោះឯងកណ្ដាលឈ្នះហើយបើមាសមិនបាច់ថា6នេះរស់ស៊ីបោគេអូនណាហើយមិនបាច់ភ័យថារង្វាន់បោគេអូនណាចាវាអស់ចាអូនណា5000ដុល្លារទិញកដោកបោបទុកចាយជូនបងប្អូនអាសានិងបុគ្គលិកមែនតិចអូនណាចាហើយមិនភ័យឯងអ្នកលក់កបោបដឹងចិត្តហើយណែបាញ់លើខ្វាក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 ហើយអ្នកកបោបអ្នកលក់កបោបនឹងដឹងណាទិញទុកឲ្យគេទេទិញទៅចាយហ្វ្រីទេស្លាញ់នេះថាអត់ស្លាញ់ម៉ាត់ទៅនេះណាថាអត់ស្លាញ់ម៉ាត់បងប្អូនស្អាតអត់ពណ៌នេះស្អាតអត់អូហូហើយក៏ស្អាតម្ល៉េះណោះអូយស្អាតអត់នេះឥឡូវសុំសួរនេះពណ៌ខៀវខ្ចីនេះនេះពណ៌អីគេពណ៌ខៀវខ្ចីណែតែខៀវភ្លឺណាឥឡូវខៀវខ្ចីនេះស្អាតអត់ណាខៀវខ្ចីស្អាតអត់ខំមិនប្រាប់តិចមកចង់ដឹងតោះខៀវខ្ចីស្អាតឬអត់បងប្អូនអើយស្អាតអត់នេះសៀសាំទៅដល់ប៉ាមីសៀសាំម្ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ស្នប់ចិត្តណាសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណាសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ចានេះវាយូរនៅច្រើនបើវាយូរនៅច្រើនចង់មកយកផៅបែងផ្សាយចាស់នេះចង់មកខ្ញុំនឹងត្រៀមចាំប្រកាសអ្នកឈ្នះណាកុំទៅណាបងសំឡាញ់យកយកផៅបែងចាស់តិចយកផៅផៅបែងចាស់តិចតោះខ្ញុំពេលទៅឲ្យជំនួយការខ្ញុំត្រៀមឆៃអ្នកឈ្នះ15នាក់ចាំស្ដាប់បងប្អូនណាហើយថ្ងៃទី25លោកបើអឺបើយូរនៅច្រើនប្រហែលចុងមកមិនមែនបងឯងសេះរកអ្នកឈ្នះហើយហើយទូរស័ព្ទបុគ្គលិកប្រមាណអ្នកហ្នឹងចាំត្រៀមយកមកឆៃទាំងអស់មក5 10នាក់ឈ្នះកាបូបណាអរេទូរស័ព្ទបុគ្គលិកប្រមាណអ្នកយកមកឆៃទាំងអស់មកអូខេអូខេបានមកវាយូរនៅច្រើនបងប្អូនណាបើវាយូរនៅច្រើនចង់មកខ្ញុំនឹងប្រកាសអ្នកឈ្នះបងប្អូនណាវាយូរនៅច្រើនចង់មកខ្ញុំប្រកាសអ្នកឈ្នះតែសូមបញ្ជាក់ជូនដំណឹងបងប្អូនទៅហើយតែនតែនតែនទៀតកាបូបទាំងនេះទុកចាយជូនបងប្អូនថ្ងៃទី25ខែ12ថ្ងៃទី25ខែ12ទៀតតែនតែនតែនអូយនេះក៏ស្អាតម្លេះណោះអូយស្អាតម្លេះណាហើយស្អាតម្លេះក៏មិនដែរចាស្អាតម្លេះណាស្អាតម្លេះនេះអូហូមានក្រពើសំណប់ចិត្តណាមានក្រពើសំណប់ចិត្តមានក្រពើសំណប់ចិត្តណាក្រពើសំណប់ចិត្តក្រពើអាចារ្យថ្ងៃទី25ត្រៀមថ្ងៃទី25ខែ12ចំថ្ងៃបុណ្យណែណាថ្ងៃទី25ខែ12ថ្ងៃបុណ្យណែត្រៀមលេខកាបូបត្រៀមសៀយកកាបូបចំនួន30កាបូបណា
ត្រៀមសៀយកកបោចំនួន30កបោបងប្អូនតលាក់លេងលុបចោលវិញណាបងណាប្រយ័ត្នចោលតេតងតិចមិនដឹងទេស្នប់ចិត្តណាសៀ30ដងសៀខ្លួនឯងសៀជក់រូបសៀខ្លួនឯងសៀជក់រូបសៀខ្លួនឯងសៀជក់រូបណាអញ្ចឹងបងប្អូនមើលកបោចាស់នេះបងប្អូនណាកបោចាស់មើលកបោអាហារអីចាស់ថ្ងៃទី25ខែ12ត្រៀមសៀយកកបោចំនួន30កបោណាចំនួន30កបោកបោកកពុះនៃចាំបងប្អូនចំនួន30កបោកណាចានិយាយមិនទិញមិនចេញទេស្អាតស្អាតទាំងអស់មែនហ្នឹងអអឺម៉ាលីសតលាក់លេខធ្វើអីស្នប់ចិត្តប្រយ័ត្នចោលតាក់តងទៅណាចានេះពណ៌ខ្មៅអូយពណ៌ខ្មៅស្អាតម្លេះស្អាតអត់ពណ៌ខ្មៅនេះស្នប់ចិត្តពណ៌ខ្មៅនេះស្អាតអត់សួរតិចមើលពណ៌ខ្មៅស្អាតអត់សំណប់ចិត្តអើយសៀវ30ដងផងថ្ងៃទី25ត្រៀមណាថ្ងៃទី25មកប្រមាណខ្ញុំនឹងប្រាប់មុនណាថ្ងៃទី25មកប្រមាណខ្ញុំនឹងប្រាប់បងប្អូនមុនណាត្រៀមឡាយសៀវចែកកបោបទៀតហើយណាសៀវ30ដងណាសៀវខ្លួនឯងសៀវចូលគ្រប់សៀវខ្លួនឯងសៀវចូលគ្រប់សៀវខ្លួនឯងសៀវចូលគ្រប់សំណប់ចិត្តណាចានេះពណ៌ខ្មៅស្អាតអត់ហើយចុះពណ៌ខៀវស្អាតអត់សំណប់ចិត្តអូហូយស្អាតម្លេះកូនម្ដាយអើយចាណាសំណប់ចិត្តហូចបានកបោបមួយសៀផុសឲ្យល្បីហ្មងចាក់យ៉ាជូនពោឲ្យជាប់ណាពោមាសមានថ្មីទៀតហ្មងអូមកទៀតហើយអូហូយអូយសំណប់ចិត្តអូហូយអានេះស្អាតណាស់ខ្ញុំគាត់ងាកខ្ញុំចង់បកាច់អូយបងប្អូននេះនេះអរិតអចារ្យនេះតែនតែនតែនអូយស្អាតអត់នេះតែនតែនតែនស្អាតអត់ថាអត់ស្អាតនឹងម៉ាត់ទៅនេះអូហូយក្ហមក្ហមកូនម្ដាហើយអូនអឺថ្ងៃប្រុសចាំថ្ងៃអីថ្ងៃប្រុសថ្ងៃប្រុសអូចង់ចង់ថ្ងៃ20ម៉ាននេះស្អាតអត់សំណប់ចិត្តអូហូយតែនតែនតែនអូក្រុមបរិបោះសោះថ្លៃធ្នូបោះហត់ទៅមួយតែនតែនតែនអូយសំណប់ចិត្តហើយថាអត់ស្អាតនឹងម៉ាត់ទៅនេះថាស្អាតនឹងម៉ាត់ទៅស្អាតអត់សំណប់ចិត្តអស់នៅអូនអស់នៅអស់នៅអមរណាម៉ាន់ម៉ាន់អូខេស្នប់ចិត្តថាស្អាតមកទៅហ៎ថាស្អាតមកទៅអូអូឯងចង់បាក់ចង្កេះអ្នកគ្រូតូចស្នប់ចិត្តសៀវធម្មតានិងសៀវជួយគ្រប់សៃឡែនអរគុណស្នប់ចិត្តហើយបុគ្គលិកអ្នកកំណត់ទៅបងប្អូនឯណាឈ្នះហ្នឹងណាតោះអូហូយថ្ងៃ25ត្រៀមហើយនៅត្រៀមអីប្រយ័ត្នខមមិនត្រៀមទៀងថ្ងៃនឹងឈ្នះហើយគេឡើយឲ្យលេងហ្នឹងណាបាជាបងប្អូនណាអ្នកឈ្នះកបោបហាត់ឲ្យលេងទៀតណាសៀបានតែឲ្យឈ្នះហេស្នប់ចិត្តណាអ្នកដែលឈ្នះហើយអត់ឲ្យឈ្នះទៀតទេស្នប់ចិត្តបញ្ជាក់ជូនណាអ្នកដែលឈ្នះហើយគេមិនឲ្យឈ្នះទៀតទេទុកឱកាសឲ្យអ្នកអត់តន់ឈ្នះឈ្នះប៉ុន្តែបងប្អូនអាចចូលលេងបានធម្មតាអាចសៀបានធម្មតាប៉ុន្តែគេឲ្យឈ្នះទេបញ្ជាក់ជូនណាបញ្ជាក់ជូនបងប្អូនឲ្យហើយឲ្យតែអ្នកដែលឈ្នះទេអ្នកដែលមិនដែលឈ្នះគឺអាចឈ្នះបានអ្នកដែលឈ្នះហើយគេលេងឲ្យឈ្នះហើយណា
អូហូគេស្អាតស្អាតចឹងរំភើបណាស់តាអ្នកតាអ្នកលក់អ្នកចែកហ្វ្រីនេះក៏រំភើបដែរគ្រាន់តែឃើញកាបូបឯងនឹងចង់បាក់មកមុខ3មុខ3មែនអូនខេមុខ3 4ណាហើខេអូហូបងប្អូនហើយមិនដែរនេះមិនដែរណាត្រៀមហើយរនៅថ្ងៃ25ខែ12សួរធ្វើប្រាប់តិចមើលអើធ្វើប្រាប់តិចមកថាត្រៀមហើយរនៅបាទត្រៀមហើយខមមិនអូខេអូខេអូខេត្រៀមថ្ងៃ25ខែ12ថ្ងៃបុណ្យអែនៅចែកកាបូបហ្វ្រីចំនួន30កាបូប30កាបូបថ្ងៃទី25បុណ្យអែបាទត្រៀមហើយខមមិនអូខេអូខេអូខេណាបាទត្រៀមហើយខមមិនអូខេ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 ណាខមមិនអូខេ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 ត្រៀមសៀថ្ងៃ25សៀដាច់ដៃចោលតែសៀតែ30ដងទេសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ត្រៀមយកកាបូបស្អាតស្អាតគ្រប់មុខអូអូយកាបូបស្អាតម្លេះវាស្អាតពេកទៅណាវាស្អាតពេកទៅណាអូហូយស្អាតណាស់ស្អាតណាស់សំណប់ចិត្តហើយខមមិនសូមប្រលឹងជួយឲ្យជិះកាបូបខមមិនបាទត្រៀមហើយខមមិនអូខេអូខេអូខេតែនតែនតែនអើយស្អាតម្លេះលោកតែនតែនតែនអូយសំណប់ចិត្តហើយអូខេអរគុណណាស់ខមមិនអូខេអូខេត្រៀមសៀងថ្ងៃ25សៀងឲ្យដៃចោលណាថ្ងៃ25ត្រៀមទាំងអស់គ្នាបងអូនណាថ្ងៃ25យើងចង់ជួបគ្នាជាមួយនឹងការឈ្នះកាបូបចំនួន30កាបូបណា30កាបូបដែលនៅរោងចាំបងប្អូនចាកាបូបគ្រប់ម៉ូដគ្រប់ពណ៌ណាមិនមែនមានតែម៉ូដក៏មិនមែនមានតែពណ៌ដែរគឺគ្រប់ម៉ូដគ្រប់ពណ៌អូខេខមមិនអូខេអូខេអូខេហើយចាំជួបគ្នាថ្ងៃទី25 30កាបូបចាំបងប្អូនណា30កាបូបនៅចាំបងប្អូនខ្ញុំសៀសិនខ្ញុំសៀដល់ប្រម៉ូសិនឈុតលេទៅអត់មកហើយចាបងប្អូនណាខ្លះដែលមានសម្បល់ខ្មៅខ្លាំងខ្ញុំនិយាយត្រង់លេទាំងអស់នេះខ្ញុំលេតែ2ថ្ងៃឃើញផ្លែកហើយតែដល់ពេលផ្លែកលឿនពេកខ្ញុំចង់ខ្លាចវិញខ្ញុំក៏សួរទៅខាងរោងចក្របងលេទាំងអស់ខាត់អីក៏ខ្ញុំលេតែ2ថ្ងៃឃើញផ្លែកលឿនម៉េចណាគាត់ថាលេទាំងអស់នេះគឺជាប្រភេទលេខូឡាជែនដែលមានខូឡាជែនមានក្លូតាមានសេរ៉ូមបាទខូឡាជែនតែមុខអសទេប៉ុន្តែមានក្លូតានៅក្នុងទាំងទៀតអញ្ចឹងក្លូតាជួយអសខូឡាជែនជួយឲ្យតឹងអញ្ចឹងលេទាំងអស់នេះជួយឲ្យស្បែកសតឹងណែនម៉ត់រលោងបាត់ជ្រួញណាត្រៀមហើយអ្នកទាំងអស់គ្នាអូហូអូខេអូខេអូខេសំណប់ចិត្តអូខេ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 សំណប់ចិត្តអូខេសំណប់ចិត្តអូខេសំណប់ចិត្តអូខេសំណប់ចិត្តគួរស្រឡាញ់ម៉េះហូយបងប្អូនខ្ញុំមកគួរស្រឡាញ់ម៉េះណោះអូយត្រៀមអូខេអូខេសំណប់ចិត្តអូយអូខេ3ដង4ដងទៀតសំណប់ចិត្តហើយគួរស្រឡាញ់ណាស់សំណប់ចិត្តខ្ញុំគួរឲ្យស្រឡាញ់ណាស់ត្រៀមហើយអូខេអូខេចាអូខេអូខេត្រៀមត្រៀមសំណប់ចិត្តណាចាំជួបគ្នាថ្ងៃ25ចាចាំជួបគ្នាថ្ងៃ25ណាបងប្អូនណាចាថ្ងៃ25ចាម៉ោងប៉ុន្មានម៉ោងប៉ុន្មានខ្ញុំនឹងប្រាប់បងប្អូននៅតាមក្រោយប៉ុន្តែលក្ខណៈពិសេសគឺមានកាបូបដល់តែ30ណាថ្ងៃ25មានកាបូបដល់30ជូនបងប្អូនសម្រាប់ការលេងហ្គេមឈ្នះការសែឈ្នះអញ្ចឹងវាបានច្រើនបងប្អូនសើបាក់លេងណាចាអញ្ចឹងអ្នកឈ្នះរង្វាន់ហើយគេដល់ឈ្នះទៀតទេទុកជូនបងប្អូនដែលមិនដាច់ឈ្នះអ្នកដែលមិនដាច់ឈ្នះសង្ឃឹមណាអ្នកដែលមិនដាច់ឈ្នះសង្ឃឹមថ្ងៃ25បានឈ្នះ30អ្នកចា30អ្នកថ្ងៃ25កាបូបមានគ្រប់ម៉ូដគ្រប់ពណ៌ទាំងអស់មកឆ្លាញ់
ខ្ញុំសូមណែនាំលេទាំងអស់ជូនបងប្អូនអូយលេទាំងអស់សំណក់ចិត្តហើយលេទាំងអស់ខ្ញុំលៀបសល់លឿនណាស់ខ្ញុំឡើងឆ្ងល់ខ្ញុំសួររោងចក្ររោងចក្រគេថាលេនេះគឺជាប្រភេទលេខូឡាជែនក្លូតាខូឡាជែនក្លូតាសេរ៉ូមខូឡាជែនក្លូតាសេរ៉ូមសល់លឿនណាតែវយៈមួយទៀតបងប្អូនខ្លះក៏សូវសល់លឿនដែរតែខ្ញុំណាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំលៀបសល់លឿនតែបងប្អូនខ្លះក៏សូវសល់លឿនដែរបញ្ជាក់ជូនបងប្អូនឲ្យមិនសល់លឿនដូចគ្នាណាមិនសល់លឿនដូចគ្នាទាំងអស់ទេបញ្ជាក់ជូនបងប្អូនឲ្យហើយតែបើសល់ហើយបញ្ជាក់ជូនលេនេះណាលេនេះពេលបងប្អូនលៀបសល់ហាក់ងាយខ្មៅវិញឯងណាបញ្ជាក់ជូនចំណុចពិសេសណាលេនេះពេលបងប្អូនលៀបសល់ហើយអត់ងាយខ្មៅវិញទេបញ្ជាក់ហើយបញ្ជាក់ទៀតហើយជាប្រភេទលេទឹកអប់ដែលមានក្លិនក្រអូបខ្លាំងណាជាប្រភេទលេទឹកអប់ដែលមានក្លិនក្រអូបខ្លាំងបញ្ជាក់ហើយបញ្ជាក់ទៀតជាប្រភេទលេទឹកអប់ដែលមានក្លិនក្រអូបខ្លាំងបងណាក្អូបខ្លាំងណាស់ចាក្អូបខ្លាំងថាបងប្អូនលៀបទៅនិយាយថាអឺអារម្មណ៍ស្រស់ស្រាយបងប្អូនណាអារម្មណ៍ស្រស់ស្រាយចាអារម្មណ៍ស្រស់ស្រាយបងប្អូនណាអារម្មណ៍ស្រស់ស្រាយចាក្អូបណាស់សំណប់ចិត្តហើយលៀបហើយចូលស្បែកលឿននិយាយថាស្ងួតអត់មានបតេបតាទេលេទឹកអប់ទនីជូនតាបងប្អូនលៀបហើយអារម្មណ៍ល្អទនីជូនលេបញ្ចុះតម្លៃពើមាសមកដល់50ចុះដល់30ពើមាសសំណប់ចិត្តខ្ញុំទនីជូនអរគុណសមាបតីសំណប់ចិត្តថ្ងៃ25ណាធានបងប្អូនចាលេទឹកអប់ខ្ញុំទនីជូនតាបងប្អូនលៀបហើយអារម្មណ៍ល្អទនីជូនព្រោះអីវាអត់ស្អាតទេអត់បតាទេស្ងួតលឿនជ្រាបចូលស្បែកលឿនបងប្អូនណាជ្រាបចូលស្បែកលឿនសំណប់ចិត្តជ្រាបចូលស្បែកលឿនសំណប់ចិត្តណាចាអញ្ចឹងជួយស្បែកបងប្អូនហ្នឹងគឺទន់ម៉ត់រលោងបាត់ស្នាមចាចាឲ្យសនៅពេលដែលបងប្អូនចង់សលឿនធ្វើយ៉ាងម៉េចចាខ្ញុំចង់សលឿនណាឥឡូវខ្ញុំធ្វើម៉េចស្បែកខ្ញុំខ្មៅមិនងាយសចាស្បែកខ្ញុំខ្មៅងាយសធ្វើម៉េចសលឿនខាត់គូជាមួយរាជនីស្បែកសណាអឺឈោដាភីបានអូនអាយ៉ាហើយអីគេហ្នឹងហើយឲ្យ feedback ទៅម្ទេញហ្នឹងសំណប់ចិត្តហើយបាន feedback បាត់ទៅហើយ Wendy លេទឹកអប់ល្អណាស់បងលៀបចូលហើយខ្លួនឡើងក្អូបហើយមានសំណើមអរគុណ Wendy អូយហើយក៏លឿនម្លេះទៅម្ទេញទៅប្រើសោះឲ្យ feedback បាត់ហើយសំណប់ចិត្តប្រហែលថ្ងៃទៀតសោះឲ្យ feedback ចាស់វិញផងប្រាប់មកហើយហើយបងប្អូនណាខាត់អាខាត់រាជនីស្បែកសខាត់រាជនីស្បែកសមកលៀបលេហ្នឹងគឺសលឿនណាសម្រាប់អ្នកចង់សលឿនត្រូវខាត់រាជនីស្បែកសជាមួយតោះអូសំណប់ចិត្តលេទាំងអប់ឲ្យ feedback បាត់ទៅហើយចាសំណប់ចិត្តតនីជូនថាលេទាំងអប់ក្អូបលៀបចូលស្បែកលឿនស្បែកមានសំណើមណាស្បែកអ្នកខ្លះសលឿនណាតែស្បែកអ្នកដែលមិនងាយសសម្រាប់អ្នកស្បែកដែលមិនងាយសសូមប្រើគូជាមួយរាជនីស្បែកសសំណប់ចិត្តណានេះរាជនីស្បែកសមកឈុត25 3ឈុត50ប្រម៉ូសិនសល់4ថ្ងៃទៀតលេទឹកអប់150ចុះដល់30ប្រម៉ូសិនបងប្អូនណានេះរាជនីស្បែកសតនីជូនថាបងខាត់ឲ្យសមិនសមិនយកលុយបងសម្រាប់អ្នកដែលមានស្បែកខ្មៅខ្លាំងងាយសចង់លាបលេទឹកអប់ឲ្យសលឿនប្រើជាមួយរាជនីស្បែកសខាត់រាជនីស្បែកសឲ្យមកលាបលេទឹកអប់ម៉ែឲ្យសណា
ខាត់រេជនីស្បាយសហើយមកលៀបលេទៅអប់ម៉ែអសធនីជូនធានាជូនមកសម្ាញ់ធានាជូនណាធានាជូនសំណប់ចិត្តអត់ឲ្យខំម្ដងសំណប់ចិត្តណាត់ឲ្យខំម្ដងទេតោះអូខេចង់អត់ថ្មហើយសាក់ថ្មមួយសិនអមេជីអូនមុនអមលទួលព្យាបាលសំណប់ចិត្តមុនអមលទួលព្យាបាលណាសំណប់ចិត្តណាស្រ័យគូស៊ីពេលផ្ដាសាយបានបានសំណប់ចិត្តអីទេតោះលេទៅអាប់បងអញ្ចឹងមិនមែនខ្ញុំលៀបបងប្អូនមើលទេស៊ីទីបាឃ្លៀនញ៉ាំនៅដូរស៊ីឆ្ងាញ់តោះចាំដូរលេទៅអាប់មក10 50ចុះនៅ30បងលៀបបងប្អូនមើលអូយក្អូបម្លេះក៏មិនដែរហើយលែនឹងលៀបចូលស្បៃលឿនណាបងណាតែខ្ញុំសូមធានាជូនសតឲ្យសុខភាពខ្ញុំធានាជូនបងមិនបាច់ភ័យតែលៀបទៅខូចកលៀនខូចម្រងនោមខូចថ្លើមខូចស្បូនឲ្យធានាជូនមានអ្នកខ្លះក៏អត់ដឹងទេតែខ្ញុំអត់និយាយខ្ញុំអត់និយាយទេខ្ញុំអត់និយាយរឿងអត់និយាយទេរឿងលេអារឿងប៉ះពាល់មិនខ្ញុំអត់និយាយណាប៉ះពាល់មិនខ្ញុំអត់និយាយប៉ុន្តែខ្ញុំគ្រាន់បញ្ជាក់ថាលេទៅអប់របស់ខ្ញុំខ្ញុំធានាជូនបងប្អូនលៀបទៅមិនភ័យមានផលប៉ះពាល់ទេលេទៅអប់មានទទួលស្គាល់ចាមានច្បាប់ពីក្រសួងសុខាភិបាលលេទៅអប់របស់សំណាក់ធម្មជាតិមានច្បាប់ពីក្រសួងសុខាភិបាលបងសំឡាញ់ណាមានលេខបញ្ជីការមានចូលឡាបតេស្តគុណភាពត្រឹមត្រូវបងសំឡាញ់ណាអញ្ចឹងបងលៀបមកសំឡាញ់ណាបងលៀបមកសំឡាញ់ចូលស្បែកល្អណាស់ហើយក៏អូបមែនតែនលៀបហាអារម្មណ៍ស្រស់ស្រាយព្រោះអីវាអត់ស្អាតអបតាចូលស្បែកហើយចូលស្បែកលឿនអត់ស្អាតអបតាហើយមានសំណើមស្បែកសបាត់ស្នាមបាត់សង្វាឥឡូវនេះសម្រាប់អ្នកសង្វាចូលមកខ្ញុំរៀបឈុតសង្វាឲ្យណាមើលដាច់យប់ក្អូបណាបងក្អូបមែនតែនបងសំឡាញ់ប៉ុន្តែទេសួរពេទ្យរត់អូម៉ាក់ខ្ញុំចេះសួរសួរពេទ្យរត់ឆាតសួរពេទ្យរត់ទីមកអត់ចាឈប់ហើយអាភេកថ្មីនេះបិទប៊ូតនឹងនេះណាចូលស្បែកអស់ហ្មងបងណាចូលស្បែកអស់ហ្មងបងសំឡាញ់អត់មាននៅទៀតទេណាអត់មាននៅបតេបតៈអញ្ញែញ៉ៃទេណាអត់មានស្អិតអត់មានស្អួយទេណាបងណាអីអត់មានស្អិតមានស្អួយអត់មានស្អិតមានស្អួយប៉ាខ្ញុំលេបហើយគាត់ថាបាត់ឈឺឆ្អឹងខ្នងចាយអូអរគុណសេនីស្នាប់ចិត្តអរគុណសេនីស្នាប់ចិត្តប៉ាហូបគូស៊ីតែពីអតីតទេបាត់ឈឺឆ្អឹងអរគុណស្នាប់ចិត្តណាអញ្ចឹងលេទៅអស់មកដល់50បងមកដល់50ចុះដល់30ដុល្លារកន្លះគីឡូណាកន្លះគីឡូក្រាមមកដល់50ដុល្លារចុះជូនបងនៅសល់តែ30បងសំឡាញ់ណានៅសល់តែ30ដុល្លារទេបងសំឡាញ់ណានៅសល់តែ30ដុល្លារបងសំឡាញ់មកដល់50ចុះដល់30ឥឡូវឈុតសង្វាខ្ញុំបង្ហាញឈុតសង្វាជូនបងប្អូនតោះសូមមើលឈុតសង្វា
អ្នកសង្វាចូលមកបងសង្វាកូនខ្ចីចូលមកបងខ្ញុំរៀបឈុតសង្វាឲ្យតោះខ្ញុំរៀបឈុតសង្វាកូនខ្ចីឲ្យសង្វាកូនខ្ចីបកាលីមួយអាពីនអរគុណប៉ាមាសសង្វាកូនខ្ចីបកាលីមួយបងសំណាញ់ខ្ញុំរៀបឈុតសង្វាឲ្យតោះឈុតសង្វាបញ្ចុះតម្លៃទាំងអស់ណាឈុតសង្វាបញ្ចុះតម្លៃទាំងអស់ឈុតសង្វាឈុតស្បែកសឈុតបាត់ស្នាមឈុតបាត់ក្រិនឈុតស្បែកម៉ត់រលោងស្បែកចាំមិនជាងវែងឯងចាស់ស្រាយបងប្អូនឥឡូវទទួលបានសុខភាពល្អស្រាយទាំងញ៉ាំបាន10ថ្ងៃទទួលបានសុខភាពល្អអរគុណសុខលីស្នប់ចាស់ប្រពន្ធសុខលីស្នប់ចាស់អរគុណបើមាសតោះឈុតសង្វាម៉ែសង្វាស្បែកខ្មៅតោះនេះឈុតសង្វាឈុតស្បែកខ្មៅឈុតស្បែកក្រិនឈុតស្បែកស្នាមបងប្អូនណាតោះឈុតសង្វាឈុតស្បែកខ្មៅឈុតស្បែកក្រិនឈុតស្បែកស្នាមសង្វាកងខ្ចីពូកែមែនតែនបងណាសង្វាកងខ្ចីសូមបងប្អូនលឿនលឿនណាសង្វាកងខ្ចីបងកំទុកយូរណាបើបងឆ្លងតលេហើយបងសំឡាញ់ណាបងឆ្លងតលេហើយបងមានសង្វាបងឆ្លងតលេហើយបងមានសង្វាកុំឲ្យយូរបងតែងឈុតនឹងទៅប្រាទៅបងខ្ញុំតលេជូនតែបាត់លឿនបើសិនជាបងមានសង្វាហើយបងទុកយូរណាបើសិនជាបងមានសង្វាបងទុកយូរអត់ងាយបាត់ទេបងសំឡាញ់ណាអត់ងាយបាត់ទេបងសំឡាញ់បងមានសង្វាបងកំទុកយូរបងខាត់ទៅបងខាត់វិជ្ជាស្បែកសបងខាត់ហ្វូមការកឡាបណាបងលាបលេទឹកអប់ម៉ែឲ្យស្អាតលឿនស្អាតលឿនបងសំឡាញ់ណាស្អាតលឿនស្អាតលឿនសំណប់ចិត្តកុំទុកយូរតោះអញ្ចឹងតោះឥឡូវបងមើលប្រម៉ូសិនណាវិជ្ជាស្បែកស3ឈុត50វិជ្ជាស្បែកស3ឈុត50ហ្វូមការកឡាប1.25 2.20ដុល្លារណាហ្វូមការកឡាប1.20ដុល្លារ2.25ណាលេទឹកអប់150ដុល្លារចុះដល់30ណាអញ្ចឹង3មុខនេះខ្ញុំបង្ហាញជូនបងប្អូនចាហ្នឹងទាំងអស់ហ្នឹងគឺជាឈុតនេះហ្នឹងឈុតសង្វាឈុតស្បែកខ្មៅឈុតស្បែកសអ្នកដែលចង់អ្នកដែលចង់បានស្បែកសអ្នកដែលចង់បានសឲ្យបាត់ស្នាមបាត់សង្វាបាត់ក្រិនឈុតទាំងអស់នេះណាញាក់សួរពុរធីអូយបាត់ពូយូរណាពូចាលពូរធីបាត់លពូយូរណាខាងខាងឃើញលពូខមមិនយូរហើយខ្ញុំប្រាអស់ប្រាកំប៉ុងហើយល្អពិតមែនបងអេអរគុណបងអេអរគុណបងអេស្នប់ចិត្តលពូរធីលពូវុនរធីពូមិនមែនជាអ្នកលៀតទេតែពេលមើលក្មួយនិយាយដូចជាចង់ត្រេកអអរគុណអកលពូវងរធីសំណាប់ចិត្តក្មួយបាត់លពូយូរណាស់អត់ដែរឃើញលពូខមមិនទេទេបាត់យូរមែនតែនលពូរវល់មែនតោះខេតោះអញ្ចឹងបងប្អូនខ្ញុំបង្ហាញជូនបងប្អូនហើយឈុតសង្វារណាបងប្អូនមានសម្បល់ខ្មៅខ្លាំងបងប្អូនចង់ទទួលបានស្បែកសបាត់ស្នាមបាត់សង្វារបាត់ក្រិនបងប្អូនអាចយកឈុតនេះបានលេទឹកអប់150ដុល្លារបងណាជាជីវផលដែលជួយស្បែកសសន្សឹមសន្សឹមសចិញ្ចឹមសម្ដងតិចម្ដងតិចណាតែបងប្អូនចង់សលឿនសូមប្រើជាមួយរីជរីស្បែកសនិងហ្វូមការកឡាបយកទៅខាត់ស្បែកដល់ពេល
បងប្អូនប្រើតាមការណែនាំរបស់ខ្ញុំគឺបងប្អូនបាត់ទាំងសង្វាសង្វាកងខ្ចីប្រកែក1ស្បាក់ទាំងស្នាមក្រិនហើយនឹងប្រេះប្រេះកែងជើងនឹងបាត់ហើយនឹងស្នាមផ្សេងផ្សេងគឺពូកែណានៅអត់បាត់ទៅចាតោះអញ្ចឹងលេទាំងអប1បងប្អូនណាលេទាំងអប1 50ដុល្លារជូនអសរ30ទេលៀបជួយបងប្អូនមើលម្ដងទៀតណាលេទាំងអប1 50ដុល្លារណាលៀប5គឺជ្រាបចូលស្បែកលឿនថោកថ្លៃសួរគាត់មកអស់ថ្លៃថោកលេទាំងអប1 50ដុល្លារបងណាចូលនៅសល់តែ30ទេបងបងណា1កញ្ញាកញ្ញាគុនពើមាសអូយលៀបចូលស្បែកល្អណាស់ហើយអូឡើងកោបបងណា1លេទាំងអប1 50ចូលនៅសល់30បងសំឡាញ់ចូលស្បែកអស់ហើយចូលស្បែកអស់លេងហ្មងណាចូលស្បែកអស់លេងបងសំឡាញ់ណាចូលស្បែកអស់លេងណាចូលស្បែកអស់លេងស្បែកបងប្អូនឡើងទុនណាអូខេចូលចាចូលស្បែកអស់ហើយស្បែកបងប្អូនឡើងទុនហ្មងណាហើយទុនហើយឡើងកោបហើយដល់ពេលបងប្អូនឯឆ្លងទលេហើយកងខ្ចីសង្វាបងប្អូនខាត់រីជីស្បែកសសិនបន្ទាប់មកបងប្អូនខាត់ហ្វូមកាកឡាបបន្ទាប់មកបងប្អូនលាបឡេទាំងអស់ណាលៀបដៃទៅអត់គឺស្បែកបងប្អូនស្អាតហ្មងសង្វាពូកាលិក1ណាសង្វាពូកាលិក1អញ្ចឹងប្រម៉ូសិនតោះលេទៅអត់1 50ដុល្លារជូនអសរ30លេទៅអត់1សាក់1 50ដុល្លារបងណាលេទៅអត់លៀបស្បែកសតុនម៉ត់រលោងបាត់ស្នាមបាត់សង្វាហើយបាក់ក្រិនបងប្អូនណារាជនីស្បែកសល្អណាស់ខ្ញុំកំង3ថ្ងៃ3ថ្ងៃទៀតកំងទៀតហើយអរគុណអាពីនស្នប់ចិត្តចាយអរគុណអាពីនអាពីនស្នប់ចិត្តចាយអរគុណប៉ាមីចាកូនខ្ចីឈឺជាង2ខែឈឺស្បូនជាង2ខែញ៉ាំគូស៊ីបានពីអាទិត្យលែងឈឺស្បូនហើយរៀងប្រែសម្បល់ភ្លឺរលោងស្បែកប្អូនពីមុនខ្មៅលាបអីមិនដាច់ចូលទេតែឥឡូវស្បែកឡើងភ្លឺមានអារម្មណ៍ថាល្អស៊ូឈីងសំណក់ចិត្តចាអរគុណបើមាសចាបងប្អូនប្រើគូស៊ីក៏ស្បែកស្អាតដែររាជនីស្បែកសល្អណាស់3ថ្ងៃទៀតកំងហើយចាអរគុណសំណក់ចិត្តអាពីនបើមាសអូយរាជនីស្បែកសធានាជូនណាតនីជួតបងបានប្រាហើយគឺឆ្លៃនេះជិះស្បាយសហ្មងជិះរីជិះស្បាយសស្បាយស្អាតសស្អាតណាស់សំណប់ចិត្តអរគុណស៊ូឈីងសំណប់ចិត្តចាហេតោះអញ្ចឹងសូមមើលប្រម៉ូសិនម្ដងទៀតណាលេទាំងអប់លេទាំងអប់លេល្អហ្មងណាចាលេហ្នឹងល្អណាស់លេទាំងអប់លេល្អចាបងប្អូនលៀបហើយបាត់សង្វាបាត់ស្នាមហើយស្បាយសចិញ្ចឹមស្បាយសម្ដងតិចម្ដងតិចពេលដែលសហើយមកងាយខ្មៅវិញឯងណារីលេទៅអប់ពេលដែលសហើយងាយខ្មៅវិញបញ្ជាក់ជូនបងប្អូនឲ្យហើយណាលេទៅអប់ពេលបងប្អូនប្រាហើយសមិនងាយខ្មៅវិញទេមិនងាយហ្មង150ដុល្លារចុះដល់សល់30 150ដុល្លារចុះដល់សល់តែ30ដុល្លារទេបងសំឡាញ់ណាលេទៅអប់150ដុល្លារចុះដល់សល់30ឈុតសង្វាតិចគូហ្វងការក្លាប់ណាដោះខ្លួនបាត់សង្វាដោះមុខបាត់មុនបាត់ស្នាម125ចុះនៅសល់20 125អូណូណូ120ដុល្លារ120ដុល្លារពី25 120ដុល្លារពី25បងប្អូនណាអូខេខ្ញុំឃើញបងមកសល់មិញសាច់បងស្អាតខ្លាំងណាស់អូពីទូជួបចាស់ណាស់សំណាប់ចាស់ពីទូសំណាប់ចាស់ជួបចាស់ណាស់ពើមាសអូអត់អីចឹងពីទូសំណប់ចិត្តជប់ចាស់ឯណា
ប្រាប់ចាទីមកពីទូអរគុណពីទូចាអរគុណពីទូស្នាប់ចាត់អរគុណតោះចាយលេខចាយមែនអូអត់ដឹងទេពើមាសស្នាប់ចាត់ហើយពីសេណាណាពីសេណាណាដឹងទេចាយពើមាសប្រាហើយល្អលេខ1ដារីស្មៃអរគុណស្នាប់ចាត់អរគុណស្នាប់ចាត់ដារីស្មៃតោះបងប្អូនមកមើលប្រម៉ូសិនឈប់សង្វាហើយឈុតនេះមកណាហ្វូមកាកឡា1 20ឡា2 25រាជនីស្បៃសមកឈុត25 3ឈុត50បងប្អូនណារាជនីស្បៃសមកឈុត25ឡា3ឈុតចារាជនីស្បៃសមកឈុត25 3ឈុត50ឡើងកុហកពេកមិនបាច់បងសិញណាបងសិញបើខ្ញុំកុហកមិនមែនខ្ញុំលក់បានទេបងណាបើខ្ញុំកុហកគេជេរពួកគ្នាមកបែកអីតែបងឯងមួយណាបងឯងអត់ស្គាល់ក្រុមហ៊ុនប្រាធំជាតិមិនឯងដែរចេញឆ្ងាយណាចេញឆ្ងាយបងឯងមិនដែរស្គាល់ក្រុមហ៊ុនប្រាធំជាតិបងឯងកុំនិយាយចេញឆ្ងាយបែបគេជេរតែគេជេរខ្ញុំអត់ជេរតែខ្ញុំជេរខ្ញុំឲ្យតែអតីតជនខ្ញុំជេរក៏ងាយប៉ៅនៅបងណាចេះណាអតីតជនជេរក៏ងាយប៉ៅនៅបងសំណាញ់ណាសេរ៉ូមសាច់ចាំប្រាឲ្យល្អណាស់មុខអាក្រក់អាចធ្វើឲ្យមុខស្អាតបានធ្វើការរោងចក្រប្រាក់ខែតិចតែប្រាក់របស់ល្អមិនស្ដាយលើអូយតែដៃមួយអូយចាចាំជេរអូយបងកុំម៉ែម៉ែចៃឡើងសាហាវហ្មងណាឡើងសាហាវហ្មងណា feedback ឡើងលុយស្រោមផាច់ចាំដោះដូររៀងអូរៀងលុយណាអូស្លាប់ហត់ឡាប់តងសេរ៉ូមផាច់ចាំល្អប្រាណាស់មុខអាក្រក់អាចធ្វើឲ្យស្អាតវិញបានចាព្យាបាលស្បែកមុខដែលខូចពូកាលេខ1សេរ៉ូមផាច់ចាំណាសេរ៉ូមផាច់ចាំព្យាបាលស្បែកមុខដែលខូចពូកាលេខ1សំណប់ចិត្តជេជាចាំក៏ថាសេរ៉ូមផាច់ចាំល្អប្រាណាស់មុខអាក្រក់អាចធ្វើឲ្យស្អាតវិញបានធ្វើការរោងចក្រប្រាក់ខែតិចតែប្រាក់របស់ល្អមិនស្ដាយលុយអូយអរគុណចាចាំសំណប់ចិត្ត feedback ប្រចាំឆ្នាំហ្មងណាលេល្អប្រាណាស់សាច់និងសហើយក្អោបអូយអេមអ្នកដៃមួយទៅតែចេញទេបាន feedback ប្រដាប្រាបាត់ហើយអរគុណសំណប់ចិត្តផងមួយអីអេមអញញឹមចាថតអរគុណអីអេសំណប់ចិត្តអរគុណសំណប់ចិត្តបានយកទីមើលអត់អូយហៃកុំម៉េះម៉េះហៃទៅមកលួចលេងវាយហៃហ្មងហៃកុំខូចពេកអូយសុំនេះអរគុណទីណាប្រាទៅបងប្អូនមិនខំម្ដងទេប្រផសម្រាប់ធម្មជាតិចាអរគុណស្នាប់ចិត្តអរគុណហៃហៃទៅលើវាយអាមុខពីបាយលោកលោកវិជីតែនច័ន្ទប្រាទៅបងប្អូនមិនខុសទេប្រផសម្រាប់ធម្មជាតិចាបងប្អូនប្រាទៅបងផលិតផលមុននឹងយកមកលក់តេសសិនចាតេសរួចចូលក្នុងឡាបូតេសគុណភាពទៀតចេញច្បាប់ពីក្រសួងសុខាភិបាលមានច្បាប់ពីក្រសួងសុខាភិបាលមានលេខបញ្ជីការបានដាក់លុយជាផ្លូវការណាអត់យកផលិតផលទៅពីទៅពីមកលក់បងប្អូនដែលមានច្បាប់ទេថាហ្នឹងណាអត់មានផលិតផលដែលលក់ហក់លោតឆាតទេបងប្អូនណាអញ្ចឹងផលិតផលសម្រាប់ធម្មជាតិគឺមានច្បាប់ក្រសួងសុខាភិបាលទាំងអស់មានលេខបញ្ជីការទាំងអស់បងប្អូនប្រើទៅមិនភ័យតែមានផលប៉ះពាល់ចំពោះសុខភាពបងប្អូនទេបងណាចាបងស្រីខ្ញុំក៏ប្រើលេខឲ្យសមដែរចាស្នាប់ចិត្តអ៊ុយស្បាយគាត់ដូចស្បាយចាយបងមីលេនេះខ្ញុំប្រើដំបងខ្ញុំប្រើតែ2ថ្ងៃបងប្អូនស្បែកខ្ញុំចាប់ផ្ដើមផ្លែកហ្មងអូយវាមិនសស្គូសទេប្រើដំបងហ្នឹងបងប្អូនណាជួយស្លាប់ជួយសាហាវប្រើដំបងវាមិនមែនសស្គូសដូចផ្ទះទេបងប៉ុន្តែយើងទទួលស្គាល់ថាស្បែកយើងផ្លែកមែនប្រើដំបងណាប្រើ2 3ថ្ងៃមួយអាទិត្យឬក៏10ថ្ងៃដំបងឃើញស្បែកយើងភ្លឺផ្លែកហ្មងរៀងភ្លឺជាងមុនរៀងមានសំណើមរៀងមានយីអ៊ុនមានហុងស៊ុយជាងមុនវាសបន្តិចដែរនិយាយត្រង់តែស្បែកអ្នកខ្លះរៀងយឺតត្រូវប្រើរាជនីស្បែកស
បើស្បែកអ្នកខ្លះគាត់លាបតលេសុខសោតណែពីបកាច់បើមកឈៀងទៅមកឈៀងទៀតនេះលាបឲ្យគេមើលបងស្រីរបស់ខ្ញុំក៏ប្រើលេហៅខសោពិតមែនអរគុណសំណាប់ចិត្តអូហូយគ្នាថាប្រើហៅសហើយសអញ្ចឹងណាចាសអញ្ចឹងហើយអត់ងាយខ្មៅវិញទេចាលេនេះបើបងប្អូនលាបហើយអត់ងាយខ្មៅវិញឯសហើយម៉ាស្ទ័រសុំទីទៀតអត់អូយមិញដាក់អញញីបន្តិចអរគុណមកឡាយសំណាប់ចិត្តអូយដាក់បន្តិចញ៉ាំជ្រាបស្ដាយចាជូលីជូលីផ្លូវ2ជិត1ប៉មាសសុំជិះទីមកអឺបងច័ន្ទវិធីក៏ថាមិនជាកុំមើលហ្នឹងឯងបងវិធីអរគុណបងប្រើទៅបងប្អូនប្រផាសម្រាប់ធម្មជាតិអរណាអរគុណប៊ុននីសំណាប់ចាស់អរគុណតនីផលិតផលសិតអមីច្បាស់ពីសួងខែបាទមិនលុំលុំឯងសំណាប់ចាស់ណាប៊ុននីណោះប៊ុននីណោះប៊ុននីក៏ថាប្រើទៅបងប្អូនប្រផាសម្រាប់ធម្មជាតិល្អលេខ1ល្អណាស់អាខួយខ្ញុំប្រើឲ្យល្អណាស់អរគុណសំណាប់ចាស់ប្រើលេបានល្អចង់ឲ្យ feedback ចាស់លៀបហើយបងសោះផ្លែអូយតែដៃមួយហេខាញ់អត់តឹមតែចាញ់ទេប៉ុន្តែ feedback មកខប់ខប់ចាអូជាអូជាមកលៀបហើយសោះផ្លែបងចាសំណាប់ចិត្តអូរកស្មៃអូបញ្ចុះថ្លៃពើមាសអូយក៏អូសាយខ្ញុំដោះអូលីវបានមួយដុំបាត់មុនអស់បាត់ស្នាមបាត់មុនកាមបាត់មុនខ្មៅបានបាត់មុនច្បោះបាន 60% ចាទៀតដៃមួយហេបាត់អរគុណហេបាត់សំណាប់ចិត្តស្លោបងប្អូនមើលណាសាប៊ូអូលីវមកដុំតែ10ដុល្លារឯងចាបងណាមកដុំតែ10ដុល្លារឯងប៉ុន្តែអូអាលេអាអូលីវថ្មីមានបញ្ជីការលើនឹងហ្មងវាយវាយ direct មែនហ្នឹងឯងអានេះអូលីវចាស់របស់ខ្ញុំឯណាចាសាប៊ូអូលីវមកដុំតែ10ដុល្លារបងមានច្បាប់ពីក្រសួងសុខាភិបាលបងណាហេបាត់ក៏ថាខ្ញុំដោះអូលីវអស់មួយដុំបាត់មុនបាត់ស្នាបាត់មុនកាបាត់មុនខ្មៅនឹងច្មោះអស់ 60% ចេះហើយចេះអរគុណហេបាត់សំណាប់ចិត្តដែលជឿជាក់ណាអូលីវមួយដុំតែ10ដុល្លារឯងបងចេះមានច្បាប់ពីក្រសួងសុខាភិបាលទៀតមានចូលឡាបូតេស្តគុណភាពត្រឹមត្រូវចេះគុណភាពល្អគុណគុណដោះមុខបាត់មុនរោលបាត់មុខខ្លាញ់រីមូវមេអាប់មុខសតាំងមាត់លោកបាត់ស្នាបាត់ជ្រួញតឹងដោះខ្នងបាត់មុនខ្នងចាបាត់លំអខ្នងបាក់សែងកលមាស់បាក់ខ្លិនគ្រៀកបាក់ខ្លិនសាខ្លួនមកសែតមកដុំតែ10ដុល្លារឯងបង10ដុល្លារឯងបងមានច្បាស់ពីស៊ូខាបាទៀតត្រូវហើយប្រើទៅប្រើបាក់ខេតមានផលប៉ះពាល់ឯងបងចាបងឃើញអត់ឃើញអត់ប្រើផលសម្រាប់ធម្មជាតិអញ្ចឹងអញ្ចឹងគ្រប់មុខមានប្រមាណមុខមានច្បាប់ទាំងអស់មានលេខជីការទាំងអស់អតេជិនប្រើទៅមិនយកអាយុជីវិតបងប្អូនមិនយកសុខភាពបងប្អូនមិនយកសម្រាប់បងប្អូនមកលេងសើចទេណាច្បាប់ធំត្រូវទាំងអស់ត្រូវទាំងអស់ខ្ញុំអាសាអតិជនខ្ញុំចាມັນធ្វើបាបអតិជនខ្ញុំឯងចាចាផលិតផលມັນល្អអត់មានច្បាប់លក់ឯងត្រូវហើយអូនអត់ជិះមួយបាទបងម៉ារ៉ាស៊ីណាផលិតផលសំណោះធម្មជាតិល្អគ្រប់មុខបងសំណាញ់ចាអរគុណបងស៊ីណាអូយអរគុណសំណាប់ចាស់ល្អមានច្បាប់ទេបងណោះចាបងចាល្អហើយមានច្បាប់ទូស្គាល់ទៀតណាបងណោះណាបងណោះខ្ញុំប្រើឲ្យល្អណាមកអរគុណអ៊ីហួងអរគុណណាប់ចាស់អរគុណអ៊ីហួងអរគុណអ៊ីហួងស្នាប់ចាស់ខ្ញុំអត់បែកត្រូវសោះថៃណោះមីខ្មៅទីរ៉ូគេទីរ៉ូគេលេតអស់មកដល់50ចាអឺរក្សាមកដល់50ចុះរក្សា30ពេលមានស្នាប់ចាស់
ខ្ញុំប្រាប់រដ្ឋបាលរដ្ឋស្បូលឬឆ្នាំខាត់ស្បាយល្អប្រាណណាបងសម្លាយអើយនិយាយមែនរឿនសុផាន់ម៉ៃស្ទះដៃមួយសាប៊ូអូលីវហើយនឹងខាត់ស្បាយពើមានណោះចឹងថតពីនឹងហ្នឹងណាត្រឡប់ត្រឡប់ខ្លាំងណាស់ត្រឡប់ទៅសុផាន់ម៉ៃខ្ញុំប្រាប់រដ្ឋបាលរដ្ឋសាប៊ូអូលីវខាត់ស្បាយល្អប្រាណណាបងអើយនិយាយមែនអរគុណសំណប់ចិត្តល្អលេខ1រាជនីស្បាយសខ្ញុំដោះអូលីវបាត់មុនក្នុងល្អណាស់ទេដៃមួយអរគុណសំណប់ចិត្តប៊ុននីថាមួយណាស់ជាអស់នេះខ្ញុំបជាអរគុណប៊ុននីសំណប់ចិត្តតោះអីទៀតអឺយិនប្រុសទីសុដៃពើមៀខ្ញុំប្រាប់រដ្ឋាភិបាលសំណប់ធម្មជាល្អគ្រប់មុខស្រៀងសុផាន់អរគុណសំណប់ចិត្តទេដៃមួយសំជើកៃអូនឡាញគួយទៅបែបសំជើកៃឡាហើយក៏ឃើញដល់ជើងមកហើយក៏បែបជើកៃឡាបងអូនបងអនឡាញក៏មិនលុំលុំទេណាបែបសំជើកៃហើយអាប៉កាច់ត្រូវឡាយសាប៊ូអូលីវល្អណាស់ខ្ញុំប្រើរួចហើយអូអានេះសំណុកចិត្តហើយសំណុកអូលីវហ្នឹងនិយាយថាអូហូយបងប្អូនអត់បានទេត្រូវហើយអាឡូវប្រាប់ខ្ញុំមកបងប្អូនចាអតិថិជនសារាយសមុទ្រគូស៊ីអត់អូលីវបានអត់អត់បានទេអត់បានទេត្រូវអត់ត្រូវហើយអាឡូវបងប្អូនឲ្យខំឲ្យ feedback តិចមកបងឲ្យទេខ្ញុំលេខថែអូលីវឲ្យបងមែនខ្ញុំលេខថែអូលីវឲ្យខ្ញុំលេខផលិតមកទៀតហ្នឹងអូលីវល្អអត់ល្អអត់សូម feedback អូលីវមួយមកសំណាញ់ហ្នឹងអូខេអរគុណលីងត្រានសំណប់ចាតលីងត្រានសំណប់ចាតតោះផលិតផលសំណប់ធម្មជាតិបានទាំងស្អាតបានទាំងសុខភាពអស់អញ្ចឹងហើយបានបងប្អូនខ្ញុំប្រើទាំង4នាក់អូអរគុណបងលីងសំណប់ចាតអរគុណសំណប់ចាតអរគុណសំណប់ចាតវ៉ាន់ឌីសំណប់ចាតណែនម៉ាឡៃខ្ញុំប្រើសាប៊ូអូលីវហ្វូមការកលាប្រលថ្ងៃល្អមែនអរគុណចាស់ចាស់មកពីបេតមែនក៏ខ្លាចគេលេងថែមអូលីវឲ្យយើងទៅអត់បេតសាប៊ូអូលីវល្អណាស់ស្ដាច់សាប៊ូហ្មងកំពូលសាប៊ូហ្មងកំពូលសាប៊ូហ្មងអូលីវល្អណាស់លេងម្ដង30ម្ដង50ល្អមែនចាណាវីកូកូខ្លាចគេលេងថែមមកខំឲ្យពីបេកហ៎ណាខំឲ្យពីបេកខ្លាចគេលេងថែមអូលីវបងប្អូនអតីតជនខ្ញុំលេងថែអូលីវមកបើប្រកបមិនបាតកម្មខ្ញុំភ្នួរខ្ញុំប្រើគ្រប់មុខហើយល្អមែននៅតាឡេខាត់ស្បែកទេមិនទាន់ប្រើអូយបងកុយឈៀងអរគុណមកសម្លាញ់ប្រើទៅបងប្រើទៅបងសម្លាញ់ចិត្តអូនប្រើទៅបងប្រើទៅបងសម្លាញ់ចិត្តអូនតោះអូខេលេទឹកអប់ក្អូបជាប់បានយូរទេជាប់បានគួសមបងវាមិនមែន24ម៉ោងណាប៉ិតម៉ែខ្ញុំប្រើហើយប្រើតែមួយអាទិត្យទេឃើញផ្លែកហើយអរគុណចាន់សំណប់ចាស់អរគុណចាន់អរគុណសំណប់ចាស់អរគុណចាន់សំណប់ចាស់អរគុណចាន់និយាយត្រូវបងខ្ញុំក៏ប្រើដែរចောင်းនិយាយថាល្អរោគពាកញ៉ែបានទេអូលីវមែនអូលីវមែនអាគួយអូលីវមែនអូលីវម៉ែល្អណាស់សំណប់ចាស់អើយយីមែនអរគុណដាដាជីជីសំណប់ចាស់ល្អប្រើខ្លាំងណាស់បងស្រីខ្ញុំប្រើគ្រប់មុខហើយល្អមិនចង់និយាយទេអរគុណសំណប់ចិត្តអូយល្អណាស់សំណប់ចិត្តហើយហើយអត់អីផងហើយនៅគេអត់នៅឃើញដាក់នោះណា
ទូរស័ព្ទគេហ៎អឺលេងតោះល្អបងល្អបងល្អល្អអូហូខ្លាចគេលេងឲ្យអូលីវអូអូលីវល្អមែនបងស្នប់ចិត្តប្រកាយណាខ្លាចគេលេងឲ្យលេងថែមអូលីវឲ្យពីបេឡងលឿនអូលីវស្ដាច់សាប៊ូហើយបងប្អូនបងរីហ្វីផលិតផលសម្រាប់ធម្មជាតិល្អពិតមែនអរគុណបងដូរីហ្វីអរគុណបងសម្លាញ់អូអរគុណបងអរគុណបងសម្លាញ់អូហូបងប្អូនខ្ញុំឮតែថាលេងថែមអូលីវសាប៊ូខ្ញុំធ្លាប់ប្រើល្អមែនឥឡូវអស់ហើយមានលុយទេនិយាយលេងឯងសាប៊ូខ្ញុំធ្លាប់ប្រើឲ្យល្អមែនអស់ហើយតែអត់លុយទេសំលុយប៉ុមាសល្អណាស់អូហូសាប៊ូអូលីវស្ដាច់សាប៊ូបងប្អូនមិត្តភក្តិខ្ញុំប្រើអីឲ្យ feedback តាមពីមិត្តភក្តិនេះមិត្តភក្តិខ្ញុំប្រើក៏ថាល្អប្រើណាស់បងអីជីលាក់ខ្លាំងណាស់យើងអត់ប្រើខ្លួនឯងតែឲ្យ feedback មិត្តភក្តិទៀតមានយ៉ាងទៀតអូលីវស្ដាច់សាប៊ូណាខ្ញុំតនីជូនតែបងប្អូនបានប្រើអូលីវហើយគឺដល់ចិត្តរួចឯងដូចម៉ាសារ៉ាអញ្ចឹងនេះដូចម៉ាសារ៉ាអញ្ចឹងបတ်បានតែម្ដងណាជាប់ចិត្តទិញទៀតហ្មងបတ်ជាប់គ្នា15ថ្ងៃទៅ20ថ្ងៃតនីតែបတ်ជ្រួញណាតែខ្ញុំមិនដឹងថាបတ်ប៉ុន្មាន%ឯងអ្វីដែលខ្ញុំដឹងខ្ញុំដឹងថាបងប្អូនបတ်ម៉ាសារ៉ា15ថ្ងៃទៅ30ថ្ងៃជាប់គ្នាគឺបတ်ជ្រួញអរគុណជាសុភ័ក្រសំណាប់ចិត្តសាប៊ូអូលីវល្អណាស់បတ်ទាំងមុនបាត់ទាំងហើយមុខឡើងតឹងហ្មងអីអញជ្រយហើយព្រោះឯងជួបតែឡាយបងឯងនេះសាប៊ូអូលីវណាវ៉ាន់ឌីសាប៊ូអូលីវល្អណាស់បងបាត់ទាំងមុនហើយមុខឡើងតឹងទៀតចាស្នប់ចិត្តត្រូវទៅសាប៊ូអូលីវបាត់មុនហើយតាំងមុខទៀតបាត់ជ្រួញនេះមានអ្នកដោះលៀបបាត់ជ្រួញមានអ្នកដោះហ្វូមការកឡាបាត់ជ្រួញមានអ្នកលៀបសរងសាច់ចាំបាត់ជ្រួញហើយក៏មានអ្នកលៀបលេមេជីកបាត់ជ្រួញហើយក៏មានអ្នកបាត់ម៉ាសារ៉ាបាត់ជ្រួញណាបាត់ម៉ាសារ៉ាបាត់ជ្រួញណាស្នប់ចិត្តចាអញ្ចឹងបងចង់ល្អបងយកឈុត100បងណាសម្រាប់ឈុតមុខឈុតខ្លួនបងយកឈុត100គឺឈុតទីឆ្នៃជាងគេណាឬគេល្បីថាល្អគ្រប់មុខអូយអូនយ៉ាអូនយ៉ាអូឈៀងអូឈីងអូនយ៉ាអរគុណស្នប់ចិត្តឬល្បីគេថាល្អប្រើគ្រប់មុខចាស្នប់ចិត្តអរគុណបើមីអូយអ្នកលូអៀនហៅស្នប់ចិត្តហើយអ្នកលូអៀនហៅស្នប់ចិត្តឬល្បីគេថាល្អគ្រប់មុខអញ្ចឹងអ្នកលូអៀនហៅស្នប់ចិត្តអើយថតមួយសិនអរគុណចាតោះឥឡូវខ្ញុំសូមបង្ហាញឈុតសង្វារបងប្អូនម្ដងទៀតបងអូនខ្ញុំប្រើទាំងអស់ល្អទាំងអស់អូអរគុណបងសម្លាញ់ល្អណាស់បងបងអឺខ្ញុំមកឡើយសោះខ្ញុំមកបងសំឡូតចាខ្ញុំប្រើទាំងអស់ល្អទាំងអស់ចាអរគុណបងសំឡូតអរគុណបងសម្លាញ់អូយប្រើគ្រប់មុខមកបងសម្លាញ់ប្រើគ្រប់មុខតែម្ដងបងសម្លាញ់ចាអរគុណបងសំឡូតតោះឥឡូវនេះខ្ញុំសូមបង្ហាញឈុតសង្វារជូនបងប្អូនប្រម៉ូសិនជូនបងប្អូនសិនតោះសង្វារកូនខ្ចីពូកាលេខ1បងប្អូនដែលមានស្បែកខ្មៅខ្លាំងបងប្អូនដែលមានស្បែកស្នាមណាបងណាបងប្រើលេទាំងអប់យ៉ាយ៉ាសំភ័សម៉ារីយ៉ាសំភ័សបងប្រើលេទាំងអប់គូជាមួយរាជនីស្បែកសគូជាមួយភូមិការក្លាប់ណាអរគុណបងផាន់នីអរគុណបងសំឡាញ់តោះកុំភ្លេចណាកុំភ្លេចសៀយកបោផងបងហើយបងលេងចុះលេងឡើងឡាយចុះឡាយឡើងភ្លេចលេងភ្លេចសៀយកបោចាប់បណ្ដោយណាអាកបោមីសជ្រុងតិច
កុំភ្លេចសៀយកបោកណាស្ដាប់ចិត្តណាអមាណអត់ទៅកុំភ្លេចសៀយកបោកប្រយ័ត្នភ្លេចកបោកបងសំឡាញ់ណាប្រយ័ត្នភ្លេចកបោកបងសំឡាញ់ណាប្រយ័ត្នភ្លេចកបោកសៀ30ដងមកបងសៀ30ដងយកកបោកស្ដាប់ចិត្តណាសៀ30ដងយកកបោកសៀ30ដងយកកបោកសៀ30ដងយកកបោកវាយូរនៅចាស់ឲ្យខ្ញុំប្រកាសណាប្រសិទ្ធវាយូរប្រកាសហេណាសៀយកកបោកផងណាកុំភ្លេចសៀយកបោកស្ដាប់ចិត្តណាកុំភ្លេចអស់ហ្មងអស់ទៅសៀយកបោកកុំភ្លេចអីសោះអាយ៉ាអីគេនឹងខ្ញុំលៀបលេទៅអប់សសប៉ិតប៉ិតបងអូយណែមអូយអូយស្អីគេនឹងជ្រុលពេកហើយគេសំដាយគេដោះគេសំដាយសំដាយស្អីដោះអបកាញ់ញូអដាខ្ញុំលៀបលេទៅអប់លៀបទៅសប៉ិតប៉ិតបងអូយតែដៃមើលមើលចាលេទៅអប់ខ្ញុំលៀបដំបងខ្ញុំលៀបតែ2ថ្ងៃទេឃើញផ្លែសបាត់ហើយហ្នឹងមិនគេថាម៉េចអត់ឲ្យមិនចេះយ៉ាងហ្នឹងអត់ចង់មិនដែរខ្ញុំលៀបលេទៅអប់ឈុតត្រាំដល់គោជិតមួយឆ្នាំមកណាបាទឈុតត្រាំដល់គោវិញជិតមួយឆ្នាំហើយអត់តន់ចេញស្តុកទេលេទៅអប់ហ្នឹងគឺយូរហើយខ្ញុំលៀបតាំងពីខ្ញុំនៅតែងុនតើបនឹងចេញតើបនឹងចេញបានលក់អីណាខ្ញុំនិយាយមែននិយាយចាំទៅបើឈុតត្រាំបើឈុតត្រាំដល់គោវិញតែតែទៅតែមកនិយាយចាំទៅមិនងាយត្រូវតានេះគឺនិយាយចាំទៅអីច្រឡំទៅងុនច្រឡំតលេហើយខ្ញុំលៀបលេហ្នឹងច្រឡំតលេហើយខ្ញុំលៀបលេហ្នឹងខ្ញុំតេសទៅគឺវាសសស្អាតហើយវាអត់មានផលប៉ះពាល់ទេបានខ្ញុំឲ្យគេធ្វើលក់ហ្មងទៅចឹងណាខ្ញុំលៀបលេទៅអប់ទៅសប្រពិតបងអរគុណសំណាប់ចាត់អរគុណសំណាប់ចាត់ចាថ្នាំខាត់ស្បែកល្អណាស់បងមួយប្រអប់ប្រើបានយូរណាស់ខ្ញុំខាត់ជិត10ដងហើយមិនទាន់អស់មួយប្រអប់ទេអរគុណសំណាប់ចាត់អូនឯនេះគឺពិតជាកំពូលអ្នកខាត់ហើយអូនតម្លាញ់ឯងខាត់អរគុណសផាន់ម៉ៃអូហូឯងសាហាវខាត់សាហាវបងមានសំណាប់ចាត់អរគុណបើមាសរាជនីស្បែកសមិនសមិនយកលុយមិនល្អមិនយកលុយសំណាប់ចាត់ណាមិនល្អមិនយកលុយសំណាប់ចាត់តានីជូន slow មែនអ៊ីនធឺណិត slow មែនបងប្អូនមើលទីមើលមើលមើល slow បងប្អូន slow អត់ម៉ាស់អឺម៉ាស់មកប្រអប់40ចូលអសល់2ប្រអប់30ប៉ាមាសអូយបងប្អូនថោថោតែងតែប្រាទៅខំដល់ម៉ាស់អសល់2ប្រអប់30ប៉ាមាសចាបងប្អូនទៅខ្លាំងមែនតើណាមានប្រៃៗប្រៃៗទៅយកប្រៃៗប្រៃៗបងតោះគឺណាអូខេ3 3តោះតោះបងឥឡូវខ្ញុំសូមប្រាប់ប្រម៉ូសិនលេទៅអប់ណាប្រាប់ប្រម៉ូសិនលេទៅអប់ប្រាប់ប្រម៉ូសិនឈុតសង្វាប្រាប់ប្រម៉ូសិនឈុតស្បែកខ្មៅខ្លាប្រាប់ប្រម៉ូសិនឈុតរបស់បងប្អូនចង់បានស្បែកសណាបងប្អូនដែលចង់បានស្បែកសចាបងប្អូនដែលចង់បានស្បែកអត់មានអត់មានស្នាមខ្មៅស្នាមក្រិនអត់មានស្នាមសង្វាជាពិសេសសង្វាកងខ្ចីពូកែ1ជាពិសេសសង្វាកងខ្ចីពូកែ1បងសំឡាញ់ចាបងប្អូនសង្វាកងខ្ចីពូកែ1បងសំឡាញ់ណាលេទឹកអប់150ចុះ30បងអូយល្អខ្លាំងណាស់លេទឹកអប់150ចុះ30ហ្វូមកាក្លាប់1 22 25អានេះឈុតសង្វាណាឈុតសង្វាហ្វូមកាក្លាប់1 22 25រាជនីស្បៃស1 25 2 3 350មកឈុត25បងយក3ឈុតតែ50បងណាអាហ្នឹងនេះលេទឹកអប់1អូអត់ឲ្យសៀច្រើនទេបើមាសសៃមុំអត់ឲ្យសៀច្រើនទេសៀតែ30ដងបើមាសឲ្យសៀតែ30ដងទេបើមាសសៀខ្លួនឯងសៀជួយគ្រប់សៀខ្លួនឯង slow ណាបងចប់
ចាំមកធ្លាក់វាយូ Wi-Fi មែន Wi-Fi ខ្មូ Wi-Fi មែនអត់ទេ CG ទៅមើលអ្នកក្រោមប៉ាម៉ាក់ហើយមានបើកជំនៀងបើកទូទួលឲ្យបិទ Wi-Fi អស់បងបងបងលឹមអីហ្នឹង Wi-Fi បិទអស់ slow ខ្លាំងមែនបងប្អូន slow ខ្លាំងមែនបងប្អូន slow ខ្លាំងមែនslow ខ្លាំងមែនបងប្អូន slow ខ្លាំងមែនតោះចាំមកធ្លាក់វាយូតោះអូខេអញ្ចឹងបងប្អូនឈុតលេទាំងអប់ឈុតស្បៃសឈុតបាត់សង្វាឈុតបាត់ស្នាឈុតបាត់ក្រិនឈុតស្បៃសម៉ត់រលោមណាស្បៃសម៉ត់រលោមបាត់ស្នាមណាប្រើដោយសុវត្ថិភាពណាសដោយសុវត្ថិភាពសម្ដងតិចចាំស្បៃបងប្អូនណាចាំស្បៃសម្ដងតិចម្ដងតិចណាស្លោសហើយគឺងាយខ្មៅវិញឯងណាសហាក់ងាយខ្មៅវិញឯងបងណាសមិនងាយខ្មៅវិញឯងបញ្ជាក់ជូនបងប្អូនណាតែសគឺងាយខ្មៅវិញឯងរាជនីអូស្នប់ចិត្តហើយកុំតែលេងស្នប់ចិត្តមកសិខុយអើយសិខុយស្នប់ចិត្តកុំតែលេងណាមកណាណែឲ្យអំពៅញ៉ាំអូយអូខ្ញុំឲ្យខ្ជិលទៅសិនរាជនីស្បៃសខាត់សពិតជាបាត់សង្វា 80% ទៅ 90% មែនមិនបាក់មិនយកលុយមិននិយាយលេងទេអូយតែដៃមួយមើលអកូនសុភ័ក្រអូយអាហ្វីតបេកឡើងសាហាវឡើងសាហាវសុភ័ក្រគាត់ខាត់រាជនីស្បៃសបាត់សង្វា 80% ទៅ 90% អូយល្អខ្លាំងណាសង្វាពូកែណាបងសំណាញ់ណាអូខេអញ្ចឹងម្ដងទៀតណាប្រម៉ូសិនឈុតស្បៃសលេទឹកអប់150ជន30ណាចាលេទឹកអប់ទិញហើយមិនខកម្ដងទេគុណភាពទទួលបាន 100% តែដែរបងខន្តែខន្តែអូយសំណក់ចិត្តល្អណាស់គឺចាំដែរអរគុណសំណប់ចិត្តអូហូអាយភីតបេកលេទឹកអប់ឡងលុយអូយល្អខ្លាំងណាស់ហ្វីតបេកឡើងលុយសំណប់ចិត្តពិតមែនហើយពិតមែនហើយលេទឹកអប់ល្អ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 លេខ1ណាល្អខ្លាំងថ្ងៃមុនពេញលេមេជីកសេរ៉ូមេជីកម៉ាស់មួយថែសាប៊ូអូលីវបេដុំប្តីខ្ញុំគាត់ថាល្អណាស់ព្រោះមុខគាត់កើតមុនចាស់ឥឡូវបាត់30%ហើយតែឲ្យមួយអូល្អណាស់ល្អណាស់ខ្ញុំអញ្ញាញពីបកាច់ណាស្រីឡែនអញ្ញាមួយចេះថាប៉ាមាសអញ្ញាកើតតែខ្លួនអូនអរគុណស្រីឡែនណាកាន់នេះមកកាន់នេះមកកាន់នេះកាន់ក្រោមនេះកាន់អាក្រោមហ្នឹងហ៎ចាំតិចអត់ពេកបេកសិនអូកំពុងដាក់ចុះចាអរគុណប៉ាមាសស្នប់ចាត់ចុះចាំចាអូខេតោះឈុតសង្វាលើកលើកលេទឹកអប់150ចុះ30បងតោះអាយលេអាយលេទឹកអប់នេះនេះនេះលេទឹកអប់150បងណាចាំបង150ចុះ30តែពុតមិនត្រឹមតាមផលល្អទេអ្នកលោកក៏ស្អាតចិត្តល្អអូយខ្ញុំមែនបងខ្ញុំមែនអរគុណមកសម្លាញ់បងស្រីវត្តអរគុណមកសម្លាញ់បងជាអ្នកលោកហើយបងណែអរគុណបងស្រីវត្តចាអរគុណមកសម្លាញ់តោះម្ដងទៀតបងណា slow ណាចាអូសំណាប់ចិត្តហើយ slow ខ្ញុំមិនខ្លាក់ view តាមណាប៉ាមីលេទឹកអប់150ចុះ30បងណាលេទឹកអប់150ចុះ30ហ្វមការក្លាប់1 20ដុល្លារទិញ2 25ចា1 20ដុល្លារទិញ2 25ប្រម៉ូសិនសោះ4ថ្ងៃទៀតចាបងលឿនណាស់មកណែប្រម៉ូសិនសោះ4ថ្ងៃទៀតតែ4ថ្ងៃទៀតណាបងរាជនីស្បៃសមករាជនីស្បៃស1 25 350 350ណាបងណែរាជនីស្បៃស1 25 350ណារាជនីស្បៃស1 25ដុល្លារ350ដុល្លារចា350
ឥឡូវនេះខ្ញុំសូមលើកឈុត100ជួយបងប្អូនមើលម្ដងទៀតបន្ទាប់មកខ្ញុំលើកកាបូបជួយបងប្អូនមើលចំនួន15កាបូបចាំបងស្លូមែនចាអូស្លូណាស់ស្លូណាស់ស្លូណាស់អូដែរមិនទៅវាអ៊ីនធឺណិតវាអញ្ចឹងហីក្មោះណាស់ទុកស្លូខ្លាំងមែនស្នាប់ចឹងស្លូខ្លាំងមែនស្លូណាស់បងស្លូគ្នាស្លូគ្រប់គ្នាស្លូគ្រប់គ្នាតោះស្លូណាស់ស្នប់ចិត្តស្លូណាស់តោះជប់ជប់ខ្ញុំមើលសិនបិទអស់ហើយណោះមកវិញបិទទូអីតាស្លូណាស់បងប្អូនសុំទឹកណែសុំទឹកបងប្អូនស្លូណាស់អូយស្នប់ចិត្តអើយសុំទោសស្នប់ចិត្តស្លូណាស់ចាអូយស្លូគ្រប់គ្នាហ្នឹងមើលមិនច្បាស់ទេអូចាប់បដោយតោះស្លូខ្លាំងមែនបងប្អូនស្លូខ្លាំងមែនចាំមកថែមយូអងបើយើអាអ៊ីនធឺណិតគួតអ៊ីនធឺណិតឈួតអ៊ីនធឺណិតគួតបើឯងមកគេឡាយមកអីហ៎ស្លូអីមកគេឡាយមកអីមកស្លូមស្លួយនេះមែនទៅចាយដល់និយាយរួមតើបងប្អូនអ៊ីនធឺណិតបងប្អូនច្បាស់មានអ្នកខ្លះស្លូអ្នកខ្លះស្លូបងប្អូនពេលអ្នកខ្លះស្លូជុំមើលអីចឹងចាញ់នឹងអីចឹងអូខេមានអ្នកស្លូមានអ្នកស្លូតោះអរគុណរងម៉ាក់ទទួលបានសាប៊ូអូលីវ7ដុំហ่าអរគុណបងចាអឺសិតតាហ្វេនសាប៊ូអូលីវណាចាចាអបងអាចជុត100នឹងខាត់អ្នកលូស្លាប់ហើយ8មុខនឹងហើយអត់សូវចំណេញច្រើនទេអត់សូវចំណេញច្រើនប៉ុន្តែបងប្អូនបានប្រើពួកគ្នាអញ្ចឹងណាសរឿនស្នប់ចិត្តតោះឥឡូវខ្ញុំសូមឥឡូវខ្ញុំលើកជុត100បងប្អូនមើលហើយអរគុណបងអឿងណាប់អឿនឥឡូវបងប្អូនណាឥឡូវខ្ញុំលើកជុត100ជួយបងប្អូនមើលហើយខ្ញុំលើកកាបូប15កាបូបជួយបងប្អូនមើលណាឥឡូវនេះលើកមួយមើលសិនណាតែនតែនតែនអូកុំភ្លេចសៀស្នប់ចិត្តណាកុំភ្លេចសៀយកកាបូបបងណាកុំភ្លេចសៀយកកាបូបស្នប់ចិត្តណាកុំភ្លេចសៀយកកាបូបផងបងសំឡាញ់ណាសៀសាសដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណាសៀចំនួន30ដងបូលីបូលីសៀចំនួន30ដង30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណាអញ្ចឹងកុំភ្លេចណាកុំភ្លេចកុំភ្លេចចាចាំឥឡូវខ្ញុំលើកឈុត100បងប្អូនមើលសិនលើកឈុត100បងប្អូនមើលហើយខ្ញុំបង្ហាញកាបូបចំនួន15ជូនបងប្អូនមើលណាកាបូបចំនួន15ឲ្យបងប្អូនមើលណាអរគុណបងសៃកៅសំណប់ចាត់អរគុណ Channel ឯងណែបងអរគុណបងសៃកៅតោះបងប្អូនដែលមានមុខជួមជួមចាស្នប់ចិត្ត8មុខណាឈុត100មាន8មុខតម្លៃពេញជិត300ដុល្លារចុះជួនចុះជួនបងប្អូនសល់100ដុល្លារទេចាំបងចាគិតទៅមកមុខតែ12ដុល្លារ5កែមកណាមួយមុខ12ដុល្លារ5កែហៅម៉ាក់តិចមើលឲ្យម៉ាក់ហូបឆ្នាំស្ត្រីនេះមួយមុខ12ដុល្លារ5កែ12ដុល្លារ5កែ12ដុល្លារ5កែណាហត់ដែរច្រើនណាស់តើកុំទាល់គាត់ផឹកឲ្យទុកចាយផឹកទាំងអស់វិញគាត់ផឹកអាការឈុកហ្នឹងចាយឲ្យគេអាក់ក្រក់ថ្មីអូជុំខ្ញុំហ្មងចឹងបោះគាត់អត់ឲ្យផឹកទេឈុត100បងណាតម្លៃពេញជិត300ជិតអសា100ចាមកមុខជិតអសា12ដុល្លារ5កាក់12ដុល្លារ5កាក់12ដុល្លារ5កាក់មាន8មុខឲ្យទៅបងប្អូនយកជិត100ឡើយមកអូនបងយកជិត100តម្លៃគ្រប់មុខជិតអសា12ដុល្លារ5កាក់បងណាអូខេតោះឲ្យខាសមកមុខមិនជឿអានេះចឹងសិនទុកមុខមកបានហើយបងប្អូនដែលមានជាប់មុខជាប់មុខអាចរុយអាចរុយមុនការស្បូនមុនការស្បូនមុនខ្ទុះមុនខ្ទុះមុនដបោកមុនដបោកមុនធំធំមុនធំធំមុនកាប់មុនកាប់ទីមុនកាប់បច្ចេកណាចាបើមានមុនកាប់ទីមុនកាប់បច្ចេកឈុតនេះចាអញ្ចឹងឈុត100បានឈុតមុខឈុតខ្លួនឈុតមុខឈុតខ្លួនឈុតមុខឈុតខ្លួនឈុតសង្វាឈុតសាវូបានគ្រប់មុខណាតែ100ដុល្លារទេចាមកចិត្ត
លេមេជីកនេះបើសិនជាបងប្អូនមានមុនកប់គឺទីមុនកប់បញ្ចេញបងប្អូនណាលេមេជីកបើបងប្អូនមានមុនកប់គឺទីមុនកប់បញ្ចេញបញ្ជាក់ជូនមិនភ័យទេមិនភ័យទេណាមានមុនកប់បញ្ចេញមុនកប់មកមិនភ័យទេតែបើមុនអកមូនអត់ទៅអត់ទទួលព្យាបាលទេណាមុនអកមូនអត់ទទួលព្យាបាលបងសម្លាញ់កុំតិញណាអ្នកដែលមានមុនអកមូនអ្នកពីមានប្រាប់គេថាមុនអកមូនអត់ជាណាណាកាប់តែណាមុនអកមូនអត់ទទួលព្យាបាលជាបងប្អូនអត់បាត់ទេមិនតិញទេនាំខាត់លុយណាអញ្ចឹងបងប្អូនមានបញ្ហានេះប្រាជាគូមួយគ្នាបងណាប្រាជាគូមួយគ្នាជួមអាចរួយមុនការស្បូនមុខខ្មោតមុខបរហោងខ្លាំងមុខជ្រួញខ្លាំងប្រើទៅល្អណាស់មុខឡើងសស្គុះហ្មងណាអ្នកដែលមានមុខខ្មៅខ្លាំងមុខស្នាមពូកាលេខ1មុខជ្រួញពូកាលេខ1ណាចាអញ្ចឹងប៉ុន្តែបើសិនបងប្អូនធ្លាប់ប្រើប្រផលពីមុនមកខុសណាបងប្អូនធ្លាប់ប្រើប្រផលពីមុនមកខុសប្រើដបងគឺធ្វើទុកណាប្រើដបងធ្វើទុកបងសម្លាញ់ណាប្រើដបងធ្វើទុកផុតពីធ្វើទុកបានស្អាតណាបើគេមិនច្រើនប្រើមិនជាធ្វើទុកទេតែស្អាតអញ្ចឹងម៉ួយបងឯងមែនហ្នឹងហើយបងប្អូនខ្លះប្រើដបងធ្វើទុកផុតពីធ្វើទុកបានស្អាតបញ្ជាក់ជូនណាផុតពីធ្វើទុកបានស្អាតបងសម្លាញ់បញ្ជាក់ហើយបញ្ជាក់ទៀតតោះខ្ញុំថាកូនមីសេអូស្អាតអូអរគុណសិនិចកូនអរគុណកូនសិនិចតោះអញ្ចឹងម៉ាសដៃអ្នកដែលមានមុខជ្រួញខ្លាំងជ្រួញខ្លាំងតែញ6ប្រអប់តបាត់ហ៎បងចាត្រៀមបាត់ជ្រួញបាត់ឲ្យជាប់គ្នា15 40ថ្ងៃធានាជួយបាត់ជ្រួញហើយមកសល់ទៀតខ្ញុំប្រាប់រផលរបស់អូនល្អណាស់ចាបងសួនអរគុណមកសម្លាញ់អរគុណបងសួនអរគុណមកសម្លាញ់ស្លូណាស់អូបងស្លូណាស់ទៀតហើយតោះអញ្ចឹងម៉ាសដៃបិទភ្លាមសល់ភ្លាមបិទជាប់គ្នាបាត់ជ្រួញបញ្ជាក់ជូនបងណាម៉ាសដៃបិទភ្លាមសល់ភ្លាមបិទជាប់គ្នាបាត់ជ្រួញបកការលេខ1បាត់ខ្មៅក្រុមព្រែកដោះសាច់មុខឡើងវិញទៀតមកប្រអប់40ដុល្លារចាលេមេជីកព្យាបាលបញ្ហាស្មុគគ្រប់ប្រភេទណាចាមុខស្នាមមុខខ្មៅខ្លាំងមុខជ្រួញមុខខ្មោតមុខបរហោងមុនការស្បោមុខធំមុនដបមុនធំធំមុនកោណាមុខជួមមុខអីរុយបកការលេខ1 10 50មកខ្លង50ចាមកខ្លង50សេរ៉ូមសាច់ចាំព្យាបាលស្បែកមុខដល់ខូចខ្លាំងណាមុខខ្មៅខ្លាំងមុខដល់អស្ចារ្យណាបដោះសាច់មុខបានសាហាវអូសេរ៉ូមខូឡាជែនប្រើជាប្រចាំសាច់ចាំមិនជីវៈងាយចាស់1 10 80ដុល្លារតែមើលប្រម៉ូសិនបងបងមកមើលប្រម៉ូសិនជូតបោះបងសិនចារាជនីស្បែកសខាត់ស្បែកសខ្ញុំប្រើហើយពិតជាល្អមែនអូយបងគីមឈឺប្រើឈុតណាបងបងគីមឈឺប្រើឈុតណាបងប្រើហើយល្អមែនប្រើឈុតណាបងសម្លាញ់សុផាន់ផលិតផលសម្រាប់ធម្មជាតិល្អគ្រប់មុខប្រើទាំងអស់បងអរគុណសុផាន់តោះរាជនីស្បៃសធានាជូនបងខាត់ហើយស្បៃសធានាជូនមកមិនសមមិនយកលុយបងទេណាចាមិនសមមិនយកលុយបងមកសម្លាញ់ណាមកឈុត25មកមកឈុត25ជន់មកឈុត25បងយកប្រម៉ូសិនណាមកឈុត25បងយកប្រម៉ូសិនឈុត100ចោះជូនបងនៅសាត12ឡា5កាក់ណាឥឡូវខ្ញុំលើកឈុត100ជូនបងប្អូនមើលណាឥឡូវអ្នកសង្វាអ្នកមុខខ្មៅខ្លាំងមុខខ្មោតមុខបរហោមុខមុនណាបងប្រើហ្វូមការកាឡាបាន120ដុល្លារហ្វូមការកាឡា120ដុល្លារបងសម្លាញ់ណា120ដុល្លារ120ដុល្លារចាបងហ្វូមការកាឡា120ដុល្លារបងសម្លាញ់ណា120ដុល្លារឥឡូវនេះខ្ញុំសូមលើកឈុត100ជូនបងប្អូនមុននឹងលើកកាបូបជូនបងប្អូនតោះចាតាបងអូនឈុត100ឈុត100ឈុត100មានខ្លះរាជនីស្បៃស125ដុល្លារចុះមកសល់12ដុល្លារ5កាក់1 1
មកណាខ្ញុំសូមស្ញាសិនចាបងប្អូនមើលច្បាស់បងណាកុំមកព្រិចភ្នែកកុំថាខ្ញុំស្ពិនភ្នែកយើងបងប្អូនចាបងចាអូយខ្ញុំប្រាឈុត100ល្អណាបងអូយអត់កូនអត់កូនឈុត100មកជាឈុតដែលល្អជាងគេចាឈុត100ជាឈុតដែលបងប្អូនស្រឡាញ់ជាងគេហើយចំណេញជាងគេល្អហ្មងមកសែតហ្មងណាមកសែតហ្មងមកស្រឡាញ់ណាខ្ញុំប្រាឈុត100ល្អប្រាណាបងអូយអ្នកដែលបានប្រាឈុត100ទិញឈុត100ហើយគឺដកចិត្តអត់បានទេហើយក៏សំណងប្រឲ្យទិញឈុត100ទៀតហ្នឹងចាខាតតែខ្ញុំមិនមែនខាតបងប្អូននេះណាបងមិនឯងទិញឥឡូវនេះមិនឯងទិញអស់10កំប៉ុងមែនបងមិនឯងទិញឥឡូវ10កំប៉ុងមែនឬក៏មិនឯងទិញពីមុនមក10កំប៉ុងបងលីដាមិនឯងឆាតចូលភេកមួយបងសំណាញ់តោះឈុត100បាន18មុខចាំការទៀតបងប្អូនចំណេញកាប់អូយអរគុណបាន់ឌីអរគុណសំឡាញ់សំណងបាន់ឌីតោះឥឡូវលើកឈុត100ជួយបងប្អូនមើលមកទៅ8មុខមានអីខ្លះរាជនីស្បៃសរាជនីស្បៃស1 25ឡា25ឡាចុះជួយបងប្អូននៅសល់12ឡា5កាក់1តទៀតម៉ាសរាយខ្មៅលើកម៉ាសរាយមកម៉ាសរាយម៉ាសរាយ140ឡាតនីជូនបတ်ហើយយល់ថាសល់ស្គូបတ်ជាប្រចាំបတ်ជួយ140ឡាចុះនៅសល់12ឡា5កាក់ឲ្យ1ណាសេរ៉ូមសាច់ចាំមកសំណាញ់សេរ៉ូមសាច់ចាំតនីជូនថាអ្នកដែលខុសស្បែកមុខកម្រិតខ្លាំងអ្នកដែលខ្មោតមុខអ្នកប្រហោងមុខណាយាយចាំទៅគឺអ្នកខុសស្បែកមុខអ្នកដែលសាច់ស្បែកមុខជ្រួញខ្លាំងណាប្រាសរោមសាច់ចាំទៅក្បាត់ជ្រួញឯងណា180ដុល្លារចុះរសោ12ដុល្លារ5កាក់ក្បាត់ញ៉េះពពជិតណាមកក្មោកស្រោមសាច់ចាំ180ដុល្លារខាងនេះខោសេរ៉ូមសាច់ចាំមកណាសេរ៉ូមសាច់ចាំ180ដុល្លារចុះរសោ12ដុល្លារ5កាក់3តទៀតតោះលេមេជីកបងសំណាញ់លេមេជីកព្យាបាលស្បែកមុខគ្រប់ប្រភេទបកាលេខ1គាត់ថាអ្នកខ្លះនេះដំបងធ្វើទុកណា150ដុល្លារ150ដុល្លារចុះដល់សល់12ដុល្លារ5កាក់ដូចគ្នាអរគុណយ៉ាណូហ្វុងកាក្លាឲ្យ2ហ្វុងកាក្លា120ដុល្លារចុះដល់សល់12ដុល្លារ5កាក់ឲ្យ2តោះសាប៊ូអូលីវបងសំឡាញ់ណាសាប៊ូអូលីវជាស្ដាច់សាប៊ូស្ដាច់សាប៊ូបងសំឡាញ់ណាមកដុំ10ដុល្លារឡើងទៅ12ដុល្លារប្រកាក់វិញហើយមួយ UV ការពារដល់ថ្ងៃប្រើបានទាំងប្រុសទាំងស្រីប្រើបានទាំងប្រុសទាំងស្រីការពារកុំឲ្យឡើងអាចរុយទាំងថ្ងៃអនាគតជំនួសម្សៅទំនប់ជំនួសម្សៅផាត់បានបងណាជំនួសម្សៅទំនប់ជំនួសម្សៅផាត់បាន130ដុល្លារចុះនៅសល់12ដុល្លារ5កាក់បងប្អូនណាចុះចាសរងដោដល់ប៉ប៉ូវមានគឹមឈីវណាចុះរសោ12ដុល្លារ5កាក់មកផ្សិន1 2 3 4 5 6 7 8 8មុខតែ100ដុល្លារទេបងសម្លាញ់អូហូវាថាខប់សេរីបងណាខប់ខប់ឲ្យបងសម្លាញ់អស់ដំណឹងបងណាខប់ខប់អស់ដំណឹងឲ្យបងលែងមានអាថោកជាងនឹងឲ្យបងវាថាថោកថោកអស់ដំណឹងបងសម្លាញ់ណាចាឆាតតមចឹងសំណប់ចិត្តអើយអូនហៀអូននេះអើយសុំទោសសំណប់ចិត្តអូនហៀឲ្យគេដឹកមន់បន្តិចមកទិញមន់មកញ៉ាំបន្តិចមកចាំទិញមន់ណាសំណប់ចិត្តអើយនិយាយថាអ្នកឆាតច្រើនពេកច្រើនពេកអូយ
ភ័យស្នប់ចិត្តបងចាំលីដាឆាតចូលភ័យស្នប់ចិត្តឆាតចូលភ័យឆាតចូលភ័យបងចាំលីដាស្នប់ចិត្តអូនបងចាំលីដាឆាតចូលភ័យស្នប់ចិត្តអូនឆាតចូលភ័យបងតោះពីមុនមកខ្ញុំមុនច្រើនណាស់បងឥឡូវប្រាឡេមេជីកបាត់ 50% ហើយបងចង់និយាយថាផលិតផលសម្រាប់ធម្មជាតិល្អទាំងអស់អរគុណលាក់លាក់ make up អូយស្នប់ចិត្តទិញ100%មែនស្នប់ចិត្តទិញ100%មែនអូយស្នប់ចិត្តអញញឹមចាថតអរគុណលាក់លាក់ពីមុនមកច្រើនមុនច្រើនណាស់ប្រាឡេមេជីកបាត់ 50% ហើយនិយាយទៅផលិតផលសម្រាប់ធម្មជាតិល្អទាំងអស់ចាស្នប់ចិត្តអរគុណបើមាសបើមានសំណប់ចិត្តបើមានសំណប់ចិត្តអរគុណសំណប់ចិត្តចាលេមេជីកហ្វូមការជុកហ្វូមការកឡាប្រអប្រាណាអូយអរគុណបងបងកែមរកតចាអរគុណបងសំឡាញ់លេមេជីកហ្វូមការកឡាប្រអប្រាណាបងចាសំណប់ចិត្តថតមួយសិនសំណប់ចិត្តសំណប់ចិត្តអរគុណសំណប់ចិត្តកថាលេមេជីកហ្វូមការកឡាប្រអប្រាណាចាល្អប្រាបងណាចាប៉ុន្តែគ្រាន់តែថាអូសារឿនណៃបានក្រែមមែនបើមាសសារឿនណៃបានហ្វូមមួយតែណៃបានក្រែមស្នប់ចិត្តសារឿនអូផុនសារឿនស្នប់ចិត្តសំទុះបើមាសចាខប់ណាស់អូក្មេងឌឺចាអូចាំតិចចាប្រម៉ូសិនសារាគូស៊ីបងណាអូនណាចាំតិចចាខ្ញុំប្រាជិត100ចាឈុត100ជាឈុតដល់បងប្អូនស្រឡាញ់ជាងគេឈុត100ជាឈុតដែលបងប្អូនស្រឡាញ់ជាងគេស្នប់ចិត្តចង់មកឱកាសបានប្រកាសអ្នកឈ្នះបើចាំមើលសិនថា live បានប៉ុន្មានម៉ោងឯង3ម៉ោង17នាទី3ម៉ោងម៉ោង3ម៉ោង40នាទីអូខេអ៊ូឲ្យចាប់ដើមរកអ្នកឈ្នះណាខ្ញុំចាប់ដើមឲ្យគេចាប់ដើមរកអ្នកឈ្នះណាស្នប់ចិត្តណាត្រៀមត្រៀមណាត្រៀមស្នប់ចិត្តសៀចាប់ដើមសៀទៀតអូខេអរនេះឈ្នះហើយសៀយកកបោសំណប់ចិត្តសៀយកកបោទាំង15ចាប់ផ្ដើមប្រកាសយកនេះឈ្នះហើយបងបើតបឆាតខ្ញុំចាប់ផ្ដើមប្រកាសរត់នេះឈ្នះសៃមូឲ្យបំពៅឲ្យបំពៅបិទគ្រប់កម្រងបិទគ្រប់កម្រងអឺស្រ័យសមុទ្របិទគ្រប់កម្រងអស់អូនអត់មានលក់ចេញទៀតទេដាច់សុកហើយអត់ឲ្យលក់ទៀតទេបងបើចាប់ផ្ដើមជ្រើសរើសយកនេះឈ្នះសៀដងសៀសៀចាប់ផ្ដើមសៀតោះស្រ័យគូស៊ីប្រម៉ូសិនរហូតមកម៉ាក់សៀយករង្វាន់តោះចាប់ផ្ដើមប្រកាសរត់នេះឈ្នះហើយតោះចាប់ផ្ដើមចាប់ផ្ដើមរកយកអ្នកឈ្នះហើយតោះមកថ្ងៃមិញខ្ញុំទិញម្នាក់នោះភ័យគាត់គេដាក់ថាតំណាងតែខ្ញុំខ្លាចគេបន្លំអូវ៉ាលីអូនអានេះមែនគាត់លក់អានេះមែនបាទនេះគូស៊ីត្រូវហើយតោះប្រកាសយកអ្នករកអ្នកឈ្នះហើយសៀសៀសៀសំណក់ចិត្តតោះចូលណាចូលអ្នកចូលតាមអ្នកប្រាក់គាត់មើលតែយកគាត់ចេះចូលណាហ្នឹងហើយគេបត់ចូលយ៉ែឈប់ឈប់ស្នប់ចិត្តតោះចាប់ដើមរបស់អ្នកឈ្នះហើយចូលមិនយ៉ែចូលយ៉ែអីឆាប្រាក់គាត់ណាអឺអូនឯងថតវីដេអូគាត់ហ្នឹងហើយថតគាត់តោះចាប់ដើមប្រកាសអ្នកឈ្នះហើយតោះអរិបើមាសបុផាកម្ពុជាសំណប់ចិត្តចាយបងអឺខុយឆេងជាសំណប់ចិត្តសែបងសំឡាញ់ចិត្តអូនបុផាកម្ពុជាសំណប់ចិត្តអត់ទេអូនតតែជិត100ពើមាសសំណប់ចិត្តតោះចាប់ផ្ដើមយកអ្នកឈ្នះហើយអ
អូញ៉ាំទឹកផងបងអូយហ្នឹងហើយបុផាហ្នឹងហើយញ៉ាំទឹកផងបបើចាប់ដើមរហូតដល់ឈ្នះហៅបុគ្គលិកទាំងអស់យកទូរស័ព្ទមកកុំយកទូរស័ព្ទមួយយកទូរស័ព្ទ410មកឆៃយកអ្នកឈ្នះបានតន់ណាព្រោះអីចិត្តចាប់មកហើយតោះបុផាខួចគ្រួចតោះតោះមើលមកម្ដងទៀតសំណាក់ចិត្តអូខេ3ម៉ោង20នាទីហើយនៅសល់40នាទីទៀតនៅសល់40នាទីទៀតនៅសល់40នាទីទៀតអ្នកអត់សៀងសៀងហើយអ្នកមិនតន់សៀងសៀងហើយយកកបោបលឿនអ្នកមិនតន់សៀងសៀងហើយយកកបោបលឿនស្ដាប់ចិត្តអ្នកមិនតន់សៀងសៀងហើយយកកបោបលឿនអ្នកមិនតន់សៀងសៀងហើយយកកបោបលឿនលឿនតោះអ្នកមិនតន់សៀងសៀងហើយយកកបោបឥឡូវខ្ញុំសូមប្រមូលសន្សរាយសម្រាប់គូស៊ីតោះពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺក្នុងរាងកាយបុគ្គលិកចាប់ដើមរើសជំនួយការខ្ញុំចាប់ដើមរើសយកអ្នកឈ្នះហើយឥឡូវមកមើលសារាយសម្រាប់គូស៊ីវិញសារាយសម្រាប់គូស៊ីដោះស្រាយបញ្ហាឬដោកបាត់ពូកាលិក1បងណាបើយកឲ្យស៊ីស៊ីម្លេះសារាយសម្រាប់គូស៊ីជួយបានបញ្ហាឬដោកបាត់ដោះសាច់ច្មោះឈឺក្បាលលហិតលហើយអស់កម្លាំងសាកកខ្យល់រាំងរដូវចុកពោះពេលមករដូវពូកាលិក1បងសំឡាញ់ណាខ្ញុំប្រាប់រផលសម្រាប់ធម្មជាតិប្រដែលខ្ញុំសរសើរថាសអប្លែកអាយ៉ាអាយ៉ាសំណប់ចិត្តអូហូយប្រាឲ្យសអប្លែកអត់មួយសិនខ្ញុំប្រាប់រផលសម្រាប់ធម្មជាតិប្រដែលខ្ញុំថាសអប្លែកឥឡូវបងឥឡូវសអប្លែកបងអើយអរគុណសំណប់ចិត្តសុភ័ណ្ឌអរគុណសំណប់ចិត្តតោះកុំតន់ទៅណាចិត្តដល់ប្រកាសហើយដល់មកប្រកាសលើហើយឥឡូវខ្ញុំសូមប្រមូលសិនស្រ័យសម្រាប់គូស៊ីសិនណាពុកម៉ែដែលមានបញ្ហាដុំគីដុំគីដោះសាច់ច្មោះឈឺក្បាលលះហិតលះហើយអស់កម្លាំងឧស្សាហ៍កខ្យល់ណារាំងរដូវចុកពោះពេលមករដូវណាអរគុណធីរាកូនបើវ៉ាន់ឌីជូនពរឈ្នះចោះរាំងរដូវចុកពោះពេលមករដូវបងប្អូនឥឡូវបងប្អូនដុំគីចូលមើលសិនណាអ្នកដុំគីចូលមើលតោះអ្នកដុំគីចូលមើលសិនបងណាអ្នកដុំគីបងប្អូនស្គាល់អាផ្លយនៅបងប្អូនស្គាល់អាផ្លយនៅអាផ្លយដុំគីអាផ្លយជាហើយដុំគីបកាយណាពុកម៉ែអើយដុំគីពុកម៉ែអើយបកាយណាពុកម៉ែអើយដុំគីបកាយលេខ1ពុកម៉ែមើលអាផ្លយសិនអាផ្លយការជំងឺដុំគីទឹកពីកំណើតអាផ្លយជាហើយណាដុំគីបងមើលណាអាផ្លយមានបញ្ហាដុំគីអាផ្លយឬនៅភូមិកောင်ស្រែបងប្អូនណាអាផ្លយឬនៅភូមិកောင်ស្រែភូមិកောင်ស្រែឃុំឃុំលវេស្រុកស៊ីធោកណ្ដាលខេត្តព្រៃវែងណាអាផ្លយចែឆាកាយឆែកបានទាំងចែតែបានតែសែតចេះបើសែក្នុងសែអូនឡាញមកឆែកឃើញហីអឺតទៅសែតបានឆែកឃើញតែសែកំពុងឡាញឃើញដូចថាឃើញហ្នឹងឃើញដូចសិនរីសែហ្នឹងបានចិត្តឃើញអញ្ចឹងអត់កើតទេបងប្អូនអត់កើតទេឆែកសែឆែកសែកើតអញ្ចឹងមិនតដល់បិទឡាយអញ្ចឹងចាំបិទឡាយបងប្អូនណាចាំបិទឡាយចាំឆែកអ្នកឆ្នះតែអញ្ចឹងអត់យុទ្ធធម៌អ្នកដែលសែពីក្នុងពីផ្ទាល់របស់ខ្ញុំហ្នឹងឆែកឃើញហីឃើញហីបានអ្នកសែតមិនឆែកឃើញអញ្ចឹងមិនបានមែនអយុធធរងាប់ហីអត់បាននេះអញ្ចឹងខ្ញុំបាត់ដៃចាំចាំឆែកតោះអាផ្លយណាអាផ្លយចាសារាយគូស៊ីប្រាទៅធូលឿនណាបងចាសំណប់ចិត្តអូខ្ញុំញ៉ាំហើយពេលនេះជិះមកខ្ញុំធូបាន 80% ហើយសូយ៉ាអរគុណសំណប់ចិត្តតោះថតមួយសិនបង
គូស៊ីតោះអាផ្លយអាផ្លយញ៉ាំគូស៊ីឥឡូវបញ្ហាគេគឺបាក់ 100% បងប្អូនជឿទិញឲ្យប្រើប្រាស់ចោះបងមិនជឿកុំថាអ្នកលក់បខំកុំថាអ្នកលក់កុហកបើសិនជាបងប្អូនថាអ្នកលក់កុហកអ្នកលក់បោកចាអត់អីទេស្រាប់គូស៊ីល្អណាស់អញ្ចឹងបងប្អូនអត់អីទេបើបងប្អូនមិនជឿអស់ប្រឡងចោះទៅណាអាផ្លយនោះនៅភូមិកោងស្រែឃុំល្វែស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងឥឡូវអាផ្លយអាយុ2ខួប2ខែអាផ្លយមានបញ្ហាគិតតាំងពីកំណើតឥឡូវអាផ្លយជាដាច់ហើយណាជាដាច់តែម្ដងដោយសារញ៉ាំសារាយសម្បត្តិគូស៊ីម្ដាយគាត់មានបញ្ហាគិតម្ដងនោះក៏បានធូរ 50% ដែរយាយរបស់គាត់មានបញ្ហាសន្លាក់ក៏បាត់ដែរចាណាខ្ញុំក៏ប្រើដល់អរគុណសេរវត្តសុភារីណាអរគុណគិតដល់ពូកែបងអូនសំឡាញ់ណាគិតដល់ពូកែគិតកន្លែងណាក៏ពូកែដែរស្នប់ចិត្តតែមិនមែនតែបញ្ហាគិតទេដោះសាច់ច្មោះឬដងបាតអាឡែកស៊ីច្មោះដោះសាច់ពងកហើមដៃហើមជើងឈឺសន្លាក់ណាស្ពឹកដៃស្ពឹកជើងណាកាពះពវៀនបងប្អូនណាឈឺកាពះឈឺពវៀនរាំងរដូវចុះពោះពេលមករដូវសវាំងព្រែកកតុយខ្លាញ់ភ្នែកឈឺក្បាលរហូតលាយអស់កម្លាំងឧស្សាហ៍កកខ្យល់ណាកកខ្យល់ជាប្រចាំហ្មងអត់ដាច់ខាននេះខ្សោយខ្វះក្របជើងកំហងខ្វះជាតិស្ករអឺទាស់រងរៃរាំងរដូវចុះពោះពេលមករដូវឬក៏ជំងឺរោគស្ត្រីផ្សេងផ្សេងធ្លាក់សស្រ័យសម្បត្តិគូស៊ីជួយបានណាស្រ័យគូស៊ីល្អណាស់ប្រើមិនតាន់អស់មួយកំប៉ុងផងបានលទ្ធផលល្អគប់ចិត្តចាអរគុណសំណប់ចិត្តបានលទ្ធផលមិនបើមាសបងសំណាញ់បងសំណាញ់ឬអូនសំណាញ់បានធូរពីអីបងអរគុណអូនលឿនសំណប់ចិត្តអូនលឿនចាបានធូរអីជួយប្រាប់ផងណាសំណប់ចិត្តដើម្បីអ្នកផ្សេងក៏ជឿជាក់ក៏ទិញយកប្រើប្រាស់ដែរចាស្រ័យគូស៊ីល្អម៉ែខ្ញុំប្រើមិនតាន់អស់មួយកំប៉ុងផងបានលទ្ធផលគប់ចិត្តអរគុណសំណប់ចិត្តណាអញ្ចឹងបងប្អូនមើល feedback បងប្អូនជឿជាក់ក៏ទិញយកប្រើប្រាស់ចោះបើមិនជឿជាក់អត់ហ៊ានបង្ខំដែរសន្លាក់ប៉ាកែលេខ1លើកជាអាស៊ីប៉ាកែលេខ1ស្រ័យគូស៊ីគ្រួសារខ្ញុំញ៉ាំច្រើនទាំងអស់គ្នាល្អណាស់អរគុណកូនសំឡាញ់បិច្ចានិកាបិច្ចានិកាគាត់មានកូនទេគាត់ញ៉ាំស្រ័យសម្បត្តិគូស៊ីឥឡូវមានកូនកូនគាត់កើតហើយឥឡូវគាត់ហៅខ្ញុំម៉ែម៉ែរហូតណាគាត់ហៅខ្ញុំម៉ែម៉ែដោយសារតែគាត់អត់ដែរមានកូនទេគាត់កើតមានកូនទេរាប់ឆ្នាំអត់មានកូនទេដល់ពេលគាត់ញ៉ាំស្រ័យសម្បត្តិគូស៊ីគាត់មានកូនគាត់ដឹងគុណខ្ញុំគាត់ហៅខ្ញុំតាម៉ែទេណាខ្ញុំមើលបងយូរហើយអរគុណសេអូសំណប់ចិត្តតោះតម្រងណូប៉ាខ្ញុំជាហើយស្រ័យសម្បត្តិគូស៊ីពិតជាល្អណាស់អូអរគុណលីណាភ្លើងស្នាប្រមិខាត់ខ្ញុំណែនាំមិត្តភក្តិខ្ញុំប្រាជ្ញាណាមកអរគុណសំណប់ចិត្តគាត់បានធូរនៅបើអឺយូរ៉ាត់លីណាតម្រងនោមប៉ាខ្ញុំជាហើយស្រ័យគូស៊ីពិតជាល្អណាស់អរគុណសំណប់ចិត្តអរគុណប៉ាមាសអូយពូកែណាស់ណាតោះខ្ញុំលេបស្រ័យគូស៊ីបាត់មុនគូបាត់មុនខ្នងនឹងភ្នែកភ្លឺជាងមុនអរគុណម៉ងផៃលីនអរគុណម៉ងសំឡាញ់គាត់លៀបគាត់យកស្រ័យគូស៊ីលៀបមុនគូទៅបាក់គូតហើយគាត់បាត់មុនគូតហើយគាត់ហូបស្រ័យគូស៊ីទៅភ្នែកភ្លឺជាងមុនអរគុណសំណប់ចិត្តបានធូរឬដងបានអូបានធូរឬដងបានសំណប់ចិត្តតោះអូកូនតើមកនេះមកកូនខ្ញុំក៏ប្រើដែរប្រើ4នាក់ហើយបងជាជំងឺច្រើនមកណាអរគុណសំណប់ចិត្តសុភ័ណ្ឌអរគុណសំណប់ចិត្តសុភ័ណ្ឌខ្ញុំប្រើឲ្យល្អណាស់បាត់ជំងឺឲ្យសិតស្អាតទៀតអរគុណបងរិស័យសេនាងអរគុណបងសំណប់ចិត្តតោះមូប៉ោតូចមកតោះប៉ោម៉ោសែនសារ៉ាយសមត្ថគូស៊ីសល់តែ4ថ្ងៃទៀតទេបងសំឡាញ់ណាកុំមកអូនអ្នកកុំភ្លេចណាបងណាតែងថ្ងៃ
25ថ្ងៃ25កបោកចំនួន30ចែកជូនបងប្អូនព្រីព្រីថ្ងៃ25ថ្ងៃ25បុណ្យគឺស្មាសថ្ងៃ25បុណ្យអែលត្រៀមកបោកចំនួន30កបោកជូនបងប្អូនណាចំនួន30កបោកជូនបងប្អូនអញ្ចឹងកុំភ្លេចចូលរួមលេងហ្គេមសៀទាំងអស់គ្នាថ្ងៃទី25ខែ12បុណ្យអែល30កបោកចាំបងប្អូនឥឡូវខ្ញុំប្រមូលសិនសម្រាប់សមាគមស៊ីបងប្អូនជូនបងប្អូនរយៈពេលតែ4ថ្ងៃទៀតទេណាខ្ញុំប្រាហើយធូរចានមិនទាន់បានអស់កម្លាំងកំប៉ុងផងអរគុណបងចន្ទថាប្រាហើយមិនទាន់អស់កម្លាំងកំប៉ុងធូរបាត់ហើយតោះសារាយសមាគមស៊ីប្រមូលសិនជូនបងប្អូន2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមប៊ីគ្រីម1 slow ណាស់ចាណាអូយចាំធូរស្ងប់ចិត្តអូយថែមប៊ីគ្រីម1 2កំប៉ុង76ណាមកណាអូយខ្ញុំប្រាហើយល្អណាស់ឥឡូវបងបងខ្ញុំក៏ប្រាដែរអូយអរគុណមេងឡាក់អូយកតៅណាស់អរគុណមេងឡាក់ស្ងប់ចិត្តខ្ញុំឈឺជើងស្ពឹកដៃស្ពឹកជើងកំហកកំហាយឥឡូវបាត់ 80% ហើយប៉េងប៉ោះប៉េងប៉ោះអញ្ញឹមអូយចិត្តម៉ែវាអូយអូយប៉េងប៉ោះខ្ញុំឈឺស្ពឹកដៃស្ពឹកជើងកំហកកំហាយឥឡូវបាត់ 80% ហើយបងអរគុណខ្ញុំញ៉ាំអស់6កំប៉ុងអរគុណប៉េងប៉ោះអូយបកកាយណាស់ស្នប់ចិត្តខ្ញុំអត់ចិត្តដែរខ្ញុំក៏ប្រាដែររដ្ឋាឧបសគ្គស្នប់ចិត្តអរគុណប៉ាមីសសេតណាអូស្លូទៀតដែរស្នប់ចិត្តហើយស្លូទៀតដែរតោះសារាយសមគូស៊ី2កំប៉ុង76ឡាបងមើលកំប៉ុងឲ្យច្បាស់ប្រយ័ត្នគេលក់បោកបងណាគូស៊ីមានលេខបញ្ជីការមានច្បាប់ពីក្រសួងសុខាភិបាលបងមើលណាបងណាខ្ញុំប្រាហើយប្រផបងល្អទាំងអស់សៃមុំកោះសន្សាយអរគុណស្នប់ចិត្តអញ្ចឹងបងមើលឲ្យច្បាស់បងណារើសកុំឲ្យគេបោកបងឥឡូវនេះគេប្រាឈ្មោះខ្ញុំទៅលោករដ្ឋាភិបាលគូស៊ីចាណាគេក៏ហៅបងប្អូនបោកបងប្អូនចាណាអញ្ចឹងបងប្អូនមើលច្បាស់កុំឲ្យទិញខុសណាកុំឲ្យខុសបងសម្លាញ់តោះសារាយសមគូស៊ី2កំប៉ុង76បងឯងសារាយសមគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែខែ2មីគ្រីមួយហឺតបកាយមួយបើហឺតបកាយណាបើហឺតបកាយម្រេចក៏បកាយដែរណាខ្ញុំទិញ2កំប៉ុងល្អប្រាណាអរគុណសៃម៉ាសម្រាប់ចិត្តអរគុណសៃម៉ាច់ខ្ញុំញ៉ាំបួងកំប៉ុងធូររដងបាក់ធូររដងបាក់ចានណាអរគុណចាយ៉ាសៃហាសម្រាប់ចាអូយហ្វីតបេកចានអានបងប្អូនអត់ទាន់អស់ទេតោះសារាយសមគូស៊ីម្រេងបកាយបងម្រេងបកាយហឺតបកាយពួកម៉ាក់ខ្ញុំក៏ប្រាដែរអូយអរគុណបងសៃឡាងម្រេងបកាយម្រេងបកាយហឺតបកាយឬដងបកាឬរដងបកាឬដងបាក់បកាយជឿក្បាលហឺតហើយអស់កម្លាំងបកាយគីបកាយសួរឆាប់ពើមិនស្នាប់ចិត្តចាំតិចបើឡាយបើជិះស្រាប់អោះឡាយ4ទូរស័ព្ទ4ស្រាប់ហើយសារាយសមត្ថគូស៊ី2កំប៉ុង76ឡាស្លូទៀតហើយចាអូស្នាប់ចិត្តតោះ2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមពីគ្រី1ចាលក់4ថ្ងៃទៀតបងណាប្រម៉ូសិនចាប់ថ្ងៃ28ចាបងប្អូនប្រម៉ូសិនចាប់ថ្ងៃទី28ស្នាប់ចិត្តណា28ចាប់ប្រម៉ូសិន2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមពីគ្រី1ឥឡូវបងមើលប្រម៉ូសិនឈុតធំចុះបួកំប៉ុងចំណាញ់ម៉ាច់ចំណាញ់បងអើយដកថោះចេះដាក់ថាឲ្យបងប្អូន4កំប៉ុងបងតោះបងមើល4កំប៉ុងលក់តែ4ថ្ងៃទៀតទេសុកសម្អាតចាអរគុណសំណងចិត្តខ្ញុំប្រាទាំងអស់គ្នាបងប្អូនល្អណាស់អូអរគុណបងលីតាអរគុណកូនក៏ប្រាដែរអូអរគុណបងសំណាញ់តោះសារ៉ាយខុសស៊ីបងប្អូន4កំប៉ុង152ហូបបាន4ខែទៅ1ខែចានេះថែម4កំប៉ុង152ហូបបាន4ខែទៅ1ខែថែមម៉ាស់សារ៉ាយជាបាជួយ1 1
ផងការកាឡាបាត់សមាបាត់មុនដល់ឆ្នាំ1 1 B ក្រែមការពីអំណាចថ្ងៃប្រាប់បានទៅប្រុសស្រី1 1សាប៊ូអូលីម្ដង$10 1 1ទាំងអស់នេះឈុត$152ហូបបាន4ខែទៅ1ខែចាបងប្អូនអរគុណអារ៉េនសំណាក់ចិត្តច្បាស់ណាស់អរគុណបងសំអាតម៉ាសរ៉ៃ140ចាអូលីម្ដង $10ចា B B ក្រែម130 80ហ្វមការកាឡា120 100គត់ណាការថែមកសម្លាញ់ណាការថែមកសម្លាញ់មីងខ្ញុំប្រាហាក៏ថាល្អណាស់អូនអូអរគុណបងបងសិលាអរគុណបងសម្លាញ់សិលាចាណាខ្ញុំឈឺដៃជើងអឺអឺអីគេបងខ្ញុំឈឺដៃស្បូនធូរច្រើនហើយបងអស់មួយកំប៉ុងតែអូគេចេះដៃមួយហេអ្នកឈឺដៃស្បូនកាន់មួយខ្មៅឈឺដៃស្បូនកាន់មួយសម្រាប់ចិត្តអាកាច់ថតមួយអញញ៉ាំអញញ៉ាំអាកាច់ខ្ញុំឈឺដៃស្បូនឥឡូវខ្ញុំធូរច្រើនហើយញ៉ាំអស់មួយកំប៉ុងទេណាខ្ញុំលេបគូស៊ីជាពេលមេរោគកាពះឈឺស្លាប់ឈឺប្រែឈឺច្រើនណាស់ខ្ញុំលេបរាល់ថ្ងៃមិនរាប់ខ្ញុំឈឺច្រើនណាស់រាប់មិនអស់ទេអូអកុសសំណាក់ចិត្តអកុសសំភ័នសំភ័នសំណាក់ចិត្តណាមេរោគកាពះផងឈឺស្លាប់ផងសវាងប្រែផងឥឡូវគាត់ឈឺច្រើនហើយគាត់ឈឺគាត់ឈឺច្រើនហើយមកសំណាញ់ណាច្រើនមែនតើឈុត100ឈុត100ឈុតខោស្មេតិចខោស្មេតិចគ្រប់មុខទាំងអស់គ្រប់មុខទាំងអស់និងឈុតខូស៊ីខូស៊ីលក់តែ4ថ្ងៃទេបងចាបងថកកាន់កាន់លេខមូចាលក់តែ4ថ្ងៃទេបងសំឡាញ់ណាលឿនលឿនសំណាក់ចិត្តលឿនលឿនបងសំឡាញ់តែ4ថ្ងៃទៀតចាប់ប្រម៉ូសិនបងសំឡាញ់4ថ្ងៃទៀតចាប់ប្រម៉ូសិនបងណាលឿនលឿនអ្នកគ្នាកុំទុកយូរកុំចាំយូរចាប់ប្រម៉ូសិនឲ្យហាមជេរអ្នកលក់ណាចាប់ប្រម៉ូសិន50ទេចាំជេរអ្នកលក់ខ្ញុំប្រើឈុតទី3ឲ្យល្អប្រើណាបងអរគុណអរគុណសំណាក់ចិត្តស្ពឹកដៃស្ពឹកជើងពូកែប៉ាមីមួយស្ពឹកដៃស្ពឹកជើងពូកែប៉ាមីរៀងរដូវចុះពោះទៅមករដូវណាពូកែណាប៉ាមីម៉ែអាពូកែកូនរៀងរដូវចុះពោះទៅមករដូវបញ្ហាគីដោះសាច់ច្រមុះឈឺក្បាលហើយអស់កម្លាំងនរណានរណាក៏និយាយដែរថាសារ៉ាគូស៊ីជាគ្រប់មុខហ្មងចាអរគុណនងម៉ាក់និយាយត្រូវបងនរណានរណាក៏និយាយដែរបងអូហូយគូស៊ីប្រកែកណាស់បងម៉ាក់អតីតជននរណានរណាក៏និយាយដែរថាសារ៉ាគូស៊ីជាគ្រប់មុខហ្មងហើយជាគ្រប់មុខហើយអូយត្រូវណាស់ត្រូវបងសំណាញ់ចិត្តអូនណាអតីតជនដែលប្រាហើយគឺដឹងហើយណាថាសារ៉ាគូស៊ីប្រកែកប៉ុណ្ណាណាតែបងប្អូនមិនជឿមិនបាច់ភ័យអស់ម្លងចោលបងចាត្រូវហើយអ្នកលួននេះនិយាយត្រង់និយាយត្រង់មិនបាច់ភ័យថាមីមួយនេះនិយាយកុហកអីចាមិនបាច់ភ័យអីបាច់ភ័យអីមីមួយនេះចេះនិយាយកុហកអីចាបងប្អូននិយាយថាវាមិនដែរជាយ៉ាងនេះបលើសហើយបលើសយ៉ាងនេះបលើសម៉េចបងមិនភ័យអីចាបងស្គាល់ញ៉ូវច្បាស់តិចបងណាចាមី3មី3ខ្ញុំពេញចិត្តប្រផបងណាចាអរគុណសំណាប់ចិត្តអរគុណបងឡងអរគុណអរគុណសំណាប់ចិត្តសារ៉ាគូស៊ីល្អណាស់អរគុណអរគុណសំណាប់ចិត្តណាអញ្ចឹងបញ្ជាក់ជូនបងប្អូនមួយមិនបាច់ភ័យថាមីមួយនេះពលិះដើម្បីលក់សារ៉ាគូស៊ីដាច់ដើម្បីលក់ប្រផខូស្មីតិកដាច់មិនបាច់ភ័យបងណាណែអញបើមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងបងណាមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងចាបងលីនដាឆាចុះភ័យនៅបងឆាសិនបងសំឡាញ់ណាហឺតពីកំណាត់មានអ្នកជាសំណាប់ចិត្តបងណារ៉ាន់ជេវីជេវីចាបងណារ៉ាន់សំណាប់ចិត្តជៀបសួរបងណាជួយបានគ្រប់បងស្រ័យគូស៊ីឬដងបាទរះរដូវចុកពោះពេលមករដូវឈឺក្បាលហើយអស់កម្លាំងអើបកាយក៏ខ្យល់នឹងពលឡានដុំគីស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងឈឺស្លាក់ណា
បងប្អូនមានហឺតម្រេចក៏ជួយបានដែរឈឺកាពះជួយវៀនប្រកែបងណាគ្រប់លទ្ធផលបងសេអូខ្ញុំប្រើទាំងអស់ល្អគ្រប់មុខចែអូយមកពីរ៉ាក់ក៏មិនចាត់អូនអាប្រកាច់ក៏មិនញ៉ៃមិនញ៉ៃម៉េះលើឈាមជួយបានបងលើឈាមជួយបានបងសំឡាញ់ណាលើឈាមជួយបានសំណាប់ចិត្តប្រកែលេខ1បងសំឡាញ់អាលើខ្ញុំប្រម៉ូសិនគូស៊ីជួយបងប្អូនម្ដងទៀតឈុត100ជួយបងប្អូនម្ដងទៀតនៅសល់តែ4ថ្ងៃទៀតទេចាអូជំរាបសួរពិសាទជំរាបសួរល្អប្រាណបងចានិយាយត្រូវពមាសល្អប្រាណណាស់បងប្អូនណាមិនល្អមិនលក់អីណោះត្រូវហើយមិនល្អមិនលក់ទេអរគុណសុខភាពគ្រប់ប្រផតគ្រប់ប្រផតចាស់ល្អទាំងអស់ចាខ្ញុំប្រាជ្ញាមើលអតិថិហើយរៀងមានកម្លាំងតិចហើយបងអរគុណសុខណែអរគុណសុខចិត្តអរគុណអរគុណសុខណែសម្រាប់ចិត្តអរគុណសុខណែណាតោះសារ៉ាយសមត្ថគូស៊ីលក់ជូនបងប្អូនរយៈពេលតែ4ថ្ងៃទេតេបងប្អូនទិញ2កំប៉ុងណា2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមមានប៊ីគ្រីមួយស្លូទៀតហើយបងប្អូនឲ្យស្លូទៀតហើយចែគាត់ជាមនុស្សល្អចែគាត់តែងតែជួយគេរហូតលក់ផលិតផលល្អអរគុណពិសិដ្ឋសំណប់ចិត្តហើយដូរឈ្មោះដូរអីនេះផលិតផលចែល្អល្អណាស់អរគុណសំណប់ចិត្តអីខ្ញុំថាប្រើឈុត100ល្អណាស់អរគុណតារាមួយអូយចាំតើឡើយចាំតើឡើយឈុត100គឺមានខុសមេតិចគ្រប់មុខណាស់មានមេជីកមានមេជួយណាស់អូច្រើនណាស់មេជីកមេជួយជួយបានណាស់សំណប់ចិត្តអូយស្វាយស្អាតខ្លាំងហ៎សេងម៉ងក៏ថាអីគាត់ថាសារាឈុត100ល្អណាស់ឈុត100លក់ជូនបងប្អូន4ថ្ងៃជាដូចគ្នាណាបងប្អូនណាចា៎ល្បីដល់ស្រុកខ្ញុំនិយាយថាយាយដើរអួតគេថាមិនពាក់វ៉ែនតាគាត់ក៏មើលច្បាស់ដែរអស់គាត់ថាចា៎កូនស្អីហែងខ្មូថ្ងៃមិញឃើញបងមូនៅផ្សារអូសៃអូបងស្រីខ្ញុំប្រាប់ថាមុខខ្ញុំមើលឡើងចង់ឃើញប្រហោងហើយសុំបីតែអាចរុយអាយ៉ាផ្កាស្មៅអរគុណផ្កាស្មៅសរោងបងតែបងផ្កាស្មៅមកក៏ប្រហោងហ្នឹងបាញ់និយាយប្រាប់អស់បាត់ហើយគាត់ថាមើលឲ្យឃើញហ្នឹងអត់ចង់ប្រហោងហ៎មើលឲ្យឃើញហ៎ផ្កាស្មៅមកប្រហោងក្មោតលៀបអាហ្នឹងដោះសាច់មុខវិញហ៎ផ្កាស្មៅគាត់ថាបងស្រីខ្ញុំបងស្រីខ្ញុំចង់ប្រាប់ថាមុខខ្ញុំមើលឲ្យឃើញប្រហោងហើយសុំបីតែអាចរុយតិចតិចក៏បាត់ដែរស្រឡាញ់ឈុត100ហ្នឹងណាអរគុណសំណាប់ចិត្តអឺស្រឡាញ់ឈុតមុខហ្នឹងណាជិត100នឹងប៉មានស្នាប់ចិត្តអរគុណការស្មៅជិត100តិចទៀតប្រម៉ូសិនជួយបងប្អូនណាតិចទៀតខ្ញុំប្រម៉ូសិនជិត100ជួយបងប្អូនទៀតណាខ្ញុំមួយគ្រួសារខ្ញុំញ៉ាំមកមួយគ្រួសារល្អណាស់អាយ៉ាអរគុណមករតនារតនាអរគុណមកសំឡាញ់អរគុណមករតនារតនាចានិចនិចកូនខ្មៅឆ្លៃគ្នាប៉មាសតោះអូនជឿបង 100% ហឹមមិនជឿវិញបជាហើយណោះជាហើយឬអីមិនជឿស្នាប់ចិត្តតោះតារាសមាគូស៊ីប្រម៉ូសិនជូនបងប្អូនរយៈពេលតែ4ថ្ងៃទៀតទេចាប់ថ្ងៃទី28ខែ12បើបងទិញ2កំប៉ុង76ឡាបងមើលរូបរាងច្បាស់របស់កម្ចៃចាញ់បោគេនេះរូបរាងសារ៉ៃរូបរាងសារ៉ៃគូស៊ីមានលេខបញ្ជីការសារ៉ៃសមាគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែម BB cream 1ណា BB cream ប្រើបានតែប្រងស្រីសារ៉ៃសមាគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1លេទឹកអស់ក្អូបណាស់ចាសំណប់ចិត្តអាឡេស៊ីជាមកខ្ញុំហូបអស់ពីកំប៉ុងធូចាស់ហើយបងអរគុណម៉ាក់យ៉ាយ៉ាសំណប់ចិត្តអរគុណបងកំឡាំងអរគុណម៉ាក់យ៉ាយ៉ាសូនេតបងប្អូនបងមិនថោអអជប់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 លេទឹកអស់ប្រាហើយក្អូបណាស់បងចាអូហូសំណប់ចិត្តលេក៏លេទឹកអស់ក្អូបហើយសលឿនទៀតអរគុណសំណប់ចិត្តអជីភីសំណប់ចិត្តតោះឥឡូវបងមើលឈុតធំណាឥឡូវបងយកស្រ័យគូស៊ីឈុតធំនេះចាថែមហាថែបង
ខ្ញុំប្រាគ្រប់លទ្ធផលសម្រាប់ធម្មជាតិល្អគ្រប់មុខបងអរគុណទៅបងអរគុណកំឡាញ់អរគុណសារ៉ាយសមកគូស៊ី4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែมันជឿទៅចម្លែកអូយអូនលូនត្រូវណាស់សំណក់ចិត្តសារ៉ាយសមកគូស៊ី2កំប៉ុង76ឡាហូបបាន4ខែទៅ6ខែថែមថែមឈុតសម្រាប់ពីរថែមពីរវាក្រេម1 30ឡាតម្លៃ30ឡាថែមសាប៊ូអូលីវ1ម្ដុំ10ឡាថែមម៉ាសារ៉ាជាបាជ្រួយម្ដុំមកប្រអប់40ឡាថែមហ្វូមកាកាឡាស្ដាច់ហ្វូមហ្មងណាហ្វូមទឹកមកដក20ឡាយើចង់ប្រើណាស់តែទ្រាំការដេញរោគបានអូកែសអទ្រាំប៉មីហូបឲ្យតិចទៅលេងអីឯងបើថើបងមកលេងអីប៉មីបងប្អូនណានេះចាហ្វូមកាកាឡា120ឡាបង1ឈុត152ឡាបងណាបងមើលនេះទាំងអស់នេះគឺឈុត152ឡាហូបបាន4ខែទៅ6ខែណាទាំងអស់នេះគឺឈុត152ឡាហូបបាន4ខែទៅ6ខែស្អាតណាហូបបាន4ខែទៅ6ខែស្នប់ចិត្តណាគឺហូបបានច្រើនឥឡូវនេះខ្ញុំសូមលើកឈុត100ជូនបងប្អូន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 នេះយកថាថ្មីឈុត100បងប្អូនឈុត100លើកតែ4ថ្ងៃទៀតទេស្នប់ចិត្តតោះខាងនេះគេខមមិនមើលឃើញបងប្អូនណាគេខមមិនមើលឃើញបងប្អូនខមមិនអីក៏ខ្ញុំមើលឃើញដែរมันซ่ามันดังเต้ถ้าละออย่างหน้าประหยัดสไตล์ក្រោយបងៗអូយសំណក់ចាបាក់ភ្លឺភ្លឺម៉ែមានភ្លឺជាងទៀតមានភ្លឺជាងបាក់ហើយបាក់ហើយគេភ្លឺជាងមុនអត់ចាន់មនីអកូនមកសំឡាញ់มันซ่ามันดังเต้ถ้าละออย่างหน้าประหยัดสไตล์ក្រោយបងៗអូយនិយាយឡើងលុយឥឡូវនេះខ្ញុំសូមលើកឈុត100ជូនបងប្អូនណាអូនសិតទៅសម្អាងការប្រកាសបានទេអូនបើប្រកាសអូនណៃបានឈ្នះហេពួកអីពេលឡាយឆៃកើទេកន្លែងសៀចាត់បានហ្នឹងហ្នឹងហើយឆៃក៏ឆៃសៀតងទេមិនឆៃចាញ់អញ្ចឹងវាយុទ្ធធនសម្រាប់បងប្អូនណាតាឈុត100ជូនបងប្អូនអឺប្លែកសាប្លែកអូនឯងខមមិនថានោះចាំមើលឃើញណាសាប្លែកចាសាប្លែកអូនឯងខមមិនថានោះចាំមើលឃើញណាចាចាឡាយ4ផេកមើលឃើញតែផេកសុភ័យអូនបើធម្មជាតិទេផេកផេកអសអង់គ្លេសសាឡេសនេះគឺមើលឃើញឯងគេអង្ហមមិនអ្នកដែរមិនជឿលើសារាយសមត្ថគូស៊ីមើលតែខមមិនទៅយកទៅណាពិចារណាខ្លួនឯងទៅចាពិចារណាការគូបងណាហើយយកទៅពិចារណាឯងទៅចាអរគុណបងបងថតមួយអរគុណបងម៉ាក់អរគុណបងម៉ាក់អរគុណបងម៉ាក់ចាខ្ញុំជឿលើប្រហោះសំណោះធម្មជាតិខ្ញុំញ៉ាំចង់គ្រប់មុខខ្ញុំប្រើចង់គ្រប់មុខនៅតែខ្វះពីមុខទៀតទេអូហូអកូនអគុយពោសាប់ព្រោះអស់បើមុខខ្ញុំរលហើយប្រាលេលៀបមុខរបស់បងហើយអនរលអីយ៉ាជីភីងអូហូយូទៅអាប់បែកចាយវាយឥឡូវហ្នឹងអូនឯងទិញឈុត100ឈុតអីបើជីភីងជីភីងឯងប្រើឈុតអីមុខខ្ញុំរលប្រាលេលៀបរបស់បងឥឡូវអនរលខ្ញុំប្រាបាន2ថ្ងៃអនរលច្រើនមុខខ្ញុំប្រាមិនមុខខ្ញុំមិនដែរប្រារបស់ណាបាត់រលទេមិនដែរមុខបានស្អាតទេឥឡូវប្រាររបស់បងស្អាតមុខខ្ញុំមិនដឹងថាត្រូវអរគុណបងយ៉ាងម៉េចទេអរគុណជីភីងល្អណាស់ល្អណាស់ជីភីងសំណប់ចិត្តអូនឯងទិញឈុត100មែនប្រាក់ចាយភ្លាមចាយភ្លាមប្រាក់ចាយភ្លាមសំណប់ចិត្តអូនឯងទិញឈុត100មែនបើមាសមុខគាត់ប្រាអីមិនដែរស្អាតទេឥឡូវប្រាលេមេជីកទៅបាន2ថ្ងៃបានស្អាតបណ្ដាបណ្ដាតោះជីភីងអូនឯងខ្ញុំអត់តន់ខ្ញុំទេអត់មានឃើញបិទលេខជីការចាំធូអត់បិទលេខជីការប៉ុន្តែកំប៉ុងនឹងមែនកំប៉ុងនឹងត្រូវអត់បើកំប៉ុងនឹងអីទេជីភីងអូនឯងទិញឈុត100មែនប៉ាមីប្រាក់ចាយភ្លាមប្រាក់ចាយភ្លាមប៉ាមី
សុកណេតដឹងអាជាបើសំណប់ចិត្តមិនបាច់ភ័យគឺជាច្រើនហើយខ្ញុំញ៉ាំសារ៉ាគូស៊ីបានបាក់បាត់ពីជំងឺរមាស់ពេញខ្លួនអស់រលីងគ្មានសល់អ្វីមួយសូម្បីតែអត់តែតុយអរគុណមនុស្សកំសត់អរគុណអត់មួយជីភីកន្លែងឈុត100ម៉ែប្រាក់ចាស់ភ្លាមឈុត100អូនឯងប្រើអូនឯងអូនឯងបាត់អូនឯងទិញឈុតអីឈុត100ឬឈុតអីប្រាក់ចាស់ភ្លាមជីភីតោះយកខ្សែបងបងឆាតចូលពេកស្នាប់ចិត្តឆាតចូលពេកស្នាប់ចិត្តតោះជីភីប្រាក់ចាស់តិចមកឯងទិញឈុត100ឈុតអីគេបើម៉ែនសរួនណោះគាត់ដូចនេះជីភីអើប្រាក់ចាស់មើលអូនឯងទិញឈុតអីស្នាប់ចាស់លើប្រម៉ូសិនឲ្យគាត់មើលតោះគ្រូសាខ្ញុំជា fan សារ៉ាគូស៊ីសាប៊ូអូលីជឿជាក់ 100% អរគុណម៉ងម៉ាអរគុណម៉ងសំណាញ់លើកមួយសិនតោះអរគុណម៉ងម៉ាតោះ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 អូខេឥឡូវនេះខ្ញុំលើកឈុត100ជូនបងប្អូនមើលណាឈិនជាងដៃអូឈិនជាងដៃសុដីសំណាប់ចិត្តឈុត100ជាឈុតដែលបងប្អូនស្រឡាញ់ជាងគេឈុត100ជាឈុតដែលមានតម្លៃធូរថ្លៃជាងគេឈុត100ជាឈុតដែលចំណេញជាងគេគ្រប់មុខទាំងអស់ចុះនៅសល់12លា5កាក់ទាំងអស់ណាគ្រប់ផលិតផលទាំងអស់ចុះតម្លៃនៅសល់12លា5កាក់រាជនីស្បៃសអ125លាចុះនៅសល់12លា5កាក់អត់សូវច្បាស់ទេអូយស្នាប់ចរអូយ slow ថ្ងៃក្រោយលែងទៅរកអាណាទៀតហើយរកតែរបស់បងគឺស្អាតមកអរគុណជីភីអូនឯងទិញឈុត100ម៉ែស្នាប់ចិត្តប្រាក់ចាតិចមកអរគុណជីភីស្នាប់ចិត្តតោះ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 ម៉ាក់ញុំមិនសូវម៉ាក់ជឺនេះហូបបកែអូនដបងវាធ្វើទឹកបងសំណាញ់ដបងវាធ្វើទឹកផាត់ធ្វើទឹកឲ្យស្អាតហើយតោះឈុត100ឈុត100ឈុត100រាជនីស្បៃសខាត់ស្បៃសអូយ slow ឲ្យ slow ដល់ឲ្យបងអូយសំណប់សំណប់ចិត្តឲ្យអ៊ីនធឺណិត slow សំទោសណារាជនីស្បៃស125ឡាចុះដល់12ដុល្លារ5កាក់ណាចុះដល់12ដុល្លារ5កាក់ឲ្យមួយម៉ាស់ស្រ័យសមុទ្រណាម៉ាក់ស៊ីឡាងអរគុណម៉ាក់ស៊ីឡាងម៉ាក់ស្រ័យសមុទ្របတ်ភ្លៀមសអភ្លៀមបတ်ជាប្រចាំបတ်ជ្រួញ140ដុល្លារបងណា140ដុល្លារឲ្យបងមួយ140ដុល្លារចុះដល់12ដុល្លារ5កាយបងមួយសេរ៉ូមសាច់ចាំសេរ៉ូមជាបាតស្បែកមុខដែលខូចខ្លាំងសេរ៉ូមមុខសម្រាប់អ្នកដែលស្បែកមុខអត់ស្អាតណាប្រើសេរ៉ូមសាច់ចាំម៉ែស្អាត180ដុល្លារចុះដល់12ដុល្លារ5កាយខ្ញុំសាកប្រាជា100ហើយទិញថែមលេទៅអស់ម្ដងទៀតព្រោះថាល្អខ្លាំងអូយអរគុណច្រើនអូនសំណប់ចិត្តអរគុណជីភីសំណប់ចិត្តអរគុណសំណប់ចិត្តគាត់ប្រាជា100ស្អាតឥឡូវគាត់ទិញលេទៅអស់ប្រាទៀតស្អាតទៀតសបដាបដាទៀតហើយអរគុណសំណប់ចិត្តតោះមើលឈុត100តទៀតបងប្អូនណាកសោ4ថ្ងៃទៀតហើយរីជីស្បៃស125ចុះដល់12លា5កាក់ម៉ាស់ស្រ័យ140ចុះដល់12លា5កាក់សេរ៉ូមសាច់ចាំ180ចុះដល់12ដុល្លារ5កាក់នេះហ្វូងកាក្លាបហ្វូងកាក្លាប120ដុល្លារចុះដល់12ដុល្លារ5កាក់ឲ្យ2ចុះដល់12ដុល្លារ5កាក់លូត្រាបងប្អូនទិញឈុត100បងប្អូនណាហាត់ឃើញអីសោះងឹតអូសាប់ឡេកអឺខាងនេះគេខមមិនឯងខមមិនអីក៏ចាយមើលឃើញណាសាប់ឡេកណាបងប្អូនមើលបន្តទៀតហ្វូងកាក្លាបបងប្អូនណាចាហ្វូងកាក្លាប120ដុល្លារចុះដល់12ដុល្លារ5កាក់ឲ្យ2តោះតែទិញឈុត100បានចុះតម្លៃបងប្អូនណាចាលេការពីដំណើរថ្ងៃកាប់ចំនួនម្សៅទំនប់ចំនួនម្សៅផាត់ slow ណាចេះអូសំណប់ចិត្តអាលីនអើយ130ចុះដល់12ដុល្លារ5កាក់ slow ណាចេះឲ្យតែ slow ស្លាក់ view ហើយឲ្យតែ slow ស្លាក់ view ហើយ
លេមេជីកព្យាបាលបញ្ហាស្បែកមុខគ្រប់ប្រភេទ150ចុះដល់12ឡា5កាដូចគ្នា1 2 3 4 5 6 7 8អូលីម្ដងទៀត8មុខ8មុខនេះចុះនៅតម្លៃពេញ7300ចុះនៅសល់តែ100ដុល្លារទេបងសំឡាញ់ណា8មុខនេះចុះនៅសល់តម្លៃពេញ7300ចុះនៅសល់តែ100ដុល្លារទេបងម៉ាស់ល្អប្រាណណាបាត់ហើយតឹងមុខបាត់ជួយចាបងមេងណាអរគុណបងសំឡាញ់ម៉ាស់សារ៉ៃសមុទ្រតនីជូនបាត់ទៅបាត់ជួយបាត់ទៅមុខសតនីជូនណាមិនសមិនល្អមិនយកលុយឲ្យមកជាអ្នកលក់ណាម៉ាស់សារ៉ៃសមុទ្រមិនល្អមិនសឲ្យជាអ្នកលក់បងមេងណាម៉ាស់សារ៉ៃល្អប្រាណណាបាត់ហើយមុខឡើងតឹងហើយបាត់ជួយទៀតចាអរគុណបងសំឡាញ់ម៉ាស់សារ៉ៃតនីជូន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 មកសម្លាញ់បងមានប្រផាល់អក្លិកសអត់ចាំទីអូនចែកំពុងតេសអូនកំពុងតេសសិនបងមាសផលិតផលលាបអក្លិកសកំពុងតេសសិនបងសម្លាញ់ណាតេសសិនតេសសិនបងជោគជ័យបានលក់បងសម្លាញ់ណាតេសសិនអញ្ចឹងបងឃើញហើយឈុតខោស្មិចតិចតម្លៃ100ដុល្លារបងណាខោស្មិចតិចតម្លៃ100ដុល្លារលក់ជូនបងប្អូនរយៈពេលតែ4ថ្ងៃទៀតទេស្លូណាចែអូសំទុបបើស្ទាស្លូសាវយូហើយណាឃើញទេបងប្អូននេះទាំងអស់នេះគឺឈុត100ដុល្លារបងណាទាំងអស់នេះគឺឈុត100ដុល្លារលក់ជូនបងប្អូនណាតម្លៃពេញ90អាតម្លៃពេញ90តម្លៃពេញ100 300តម្លៃពេញជិត300ដុល្លារបងណាតម្លៃពេញជិត300ដុល្លារលក់ជូនបងប្អូនតែ100ដុល្លារតែមាន8មុខណាផលិតផលទាំងអស់មាន8មុខមានទាំងឈុតមុខឈុតខ្លួនឈុតសង្វារណាឈុតមុខឈុតខ្លួនឈុតសង្វារឈុតសាប៊ូមានម៉ាសេតតម្លៃពេញជិត300លក់ជូនបងប្អូនតែ100ដុល្លារទេណាលក់ជូនបងប្អូនតែ100ដុល្លារទេបងប្អូនលឿនលឿនណាអត់ slow ទេចាអរគុណបងសំអាតណាអញ្ចឹងបងប្អូនរួមទាំងអស់គ្នាបងខ្ញុំវេលុយចូលឆាតភ័យហើយបងអត់តន់ឆាតអូឈិនជាងដៃឈិនជាងដៃសំណាប់ចិត្តចាបុគ្គលិកតអត់តន់ទេបើមាសម៉ាស់ស្រ ாய் បិទលឺមកអត់អត់ទេបងអត់មានផលអសុភ័ណ្ឌបិទកន្លះម៉ោងអត់អីទេលឺអត់អីដែរមួយម៉ោងក៏អត់អីដែរម៉ាស់ស្រ ாய் ម៉ាស់ស្រ ாய் សមត់ណាបងប្អូនបិទលឺម៉ោងក៏បានដែរណាមិនភ័យទេមកស្រឡាញ់ល្អណាស់មុខខ្ញុំអស់សង្ឃឹមហើយតែមានសង្ឃឹមវិញពេលប្រើរបស់បងអូយអរគុណ GP សំណាក់ចិត្ត GP សំណាក់ចិត្តអរគុណបើមានអូយមុខគេអស់សង្ឃឹមហើយគេប្រើលេមេជីកឥឡូវមុខគេស្អាតវិញហើយណាមុខខ្ញុំអស់សង្ឃឹមហើយតែមានសង្ឃឹមវិញពេលប្រើឈុតរបស់បងចាសំណាក់ចិត្តអរគុណបើមានដែលជឿជាក់ចាយណាអរគុណ GP ដែលជឿជាក់ឲ្យទិញឈុត100ទៅប្រើប្រាស់ណាជីភីងក៏ទិញឈុត100ទៅប្រើប្រាស់អញ្ចឹងបងប្អូនចង់ចំណេញនឹងគ្នាណាចង់ចំណេញនឹងគ្នាបងទិញឈុត100ទៅប្រើប្រាស់ហ៎បងណាសាប៊ូអូលីល្អណាស់ខ្ញុំប្រើ3ថ្ងៃឥឡូវបាត់មុនខ្លះហើយអរគុណភារីកក់មួយកថាសាប៊ូអូលីល្អប្រើណាស់ក៏ដុសទៅ3ថ្ងៃឥឡូវបាត់មុនប្រើប្រាស់ហើយអរគុណស្នប់ចិត្តណាអញ្ចឹងឈុតមុខឈុតខ្លួនឈុតស្រ ாய் ឈុតដោះស្រ ாய் ឈុតបំបត្តិជំងឺបងប្អូនកុំចុច sticker slow ណាស់អូជីស៊ីខឺស្លូណោះអូខេអូជីស៊ីខឺអូខេអរគុណសំណាប់ចាត់ចាអូនទិញឈុតជាប់មុខអូបានទៅពឹងមាសអត់ចំណេញទៅពឹងមាសអឺខេពេចស្មៃអរគុណបើអញ្ចឹងប្រផាអត់ចំណេញច្រើននេះបងបងឯងមើលមើលឈុតនេះ8មុខតែ100ដុល្លារនឹង8មុខបងណា8មុខតែ100ដុល្លារទៅអត់ចំណេញច្រើននេះអត់ចំណេញច្រើនទេសំណាប់ចាត់ណាអត់ចំណេញច្រើនទេអញ្ចឹងបងប្អូនចង់ទិញឈុតដែលចំណេញជាងគេបងទិញឲ្យហើយ
បងតែញ៉ែហើយបងសម្លាញ់នៅសល់តែ4ថ្ងៃទៀតទេរតនារតនាជឿជាក់លើប្រផលរបស់បងសេអូនខ្ញុំមិនដឹងថាត្រូវសរសើរបងថាម៉េចទៀតទេបើល្អយ៉ាងណាអូយអរគុណសំណាប់ចិត្តអរគុណសំណាប់ចិត្តអរគុណបងរតនារតនាអរគុណចាអរគុណជីភីងគាត់លៀបទៅគឺបាត់រោឲ្យមុខស្អាតណាគាត់ទិញឈុត100អញ្ចឹងបងប្អូនចង់ចំណេញគឺមានតែឈុត100អត់មានឈុតណាចំណេញដូចឈុត100ទៀតទេណាបងប្អូនណាអត់មានឈុតណាដែលចំណេញជាងឈុត100ទៀតទេបងសម្លាញ់ណាអស់ហើយឈុត100ឈុតចំណេញជាងគេនៅសល់តែ4ថ្ងៃបងណា4ថ្ងៃទៀតចាប់ប្រម៉ូសិនហើយ4ថ្ងៃទៀតចាប់ប្រម៉ូសិនហើយឥឡូវនេះកាន់មើលខ្ញុំលើកលែទៅអត់ជូនបងប្អូនហើយណាលែទៅអត់បងសម្លាញ់លែទៅអត់បងសម្លាញ់ណាចាលែទៅអត់លក់ជូនបងប្អូនប្រម៉ូសិនជូនបងប្អូនប្រហែលថ្ងៃទៀតចង់តែអង្គុយសាមយប់ទៅភ្លឺអូយសាហាវចង់តែអង្គុយសាមយប់ទៅភ្លឺអរគុណជីភីងសំណប់ចិត្តប៉ុណ្ណាឯងប៉ុណ្ណាសំណប់ចិត្តប៉ុណ្ណាសំណប់ចិត្តជីភីងជីភីងសំណប់ចិត្តប្រកាយណាស់តោះលេទឹកអប់លក់បច្ចុប្បន្នថ្លៃជូនបងប្អូនសាមប៉ុណ្ណាថ្ងៃទៀតបងប្អូនណាសាមប៉ុណ្ណាថ្ងៃទៀតទេបងប្អូនណាចាអឺសាប្លែកអើយកៀងបាត់ហ្នឹងគាត់ក៏មើលអត់ឃើញហ្នឹងតោះលេទឹកអប់លក់ជូនបងប្អូនតែប្រហែលថ្ងៃទៀតទេបងប្អូនណាចង់លឿនលឿនអស់គ្នាលឿនលឿនអស់គ្នាលឿនលឿនទាំងអស់គ្នាសំណប់ចិត្តណាលឿនលឿនអស់គ្នាតោះនេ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 ះក្លិនក្អូបមិនក្អូបមិនយកលុយមិនល្អមិនយកលុយណាបងប្អូនណាលេទឹកអប់150ចុះដល់30បងណាលេទឹកអប់150ចុះដល់30ដុល្លារទេបងសម្លាញ់លឿនលឿនអស់គ្នាណាលេទឹកអប់តនីថាលៀបហើយសសអញ្ចឹមសអញ្ចឹមសអញ្ចឹមស្បែកបងណាសអញ្ចឹមសអញ្ចឹមស្បែកបងសម្លាញ់អើឈិនបងចូលផងអូនពេលលុយហើយអូឈិនជាងដៃសំណប់ចិត្តជាងដៃឈិនជាងដៃសំណប់ចិត្តអឺប្រហែលជាយូរតិចគេតបបើមានណាដែលសារតអ្នកឆាតច្រើនពេកឈិនជាងដៃសំណប់ចិត្តណាសុំទោសបើអ្នកឆាតច្រើនពេកសំណប់ចិត្តចាយណាអឺវុទ្ធីសុធាតងុន4ខែឡើងទើបខោទើបឲ្យហូបគូស៊ីណាតងុន4ខែឡើងទើបឲ្យហូបគូស៊ីបានសំណប់ចិត្តតោះរតនាអរគុណ4ម៉ោងលើហើយសំណប់ចិត្តលេទឹកអប់150ចុះដល់30ដុល្លារបងណាបងប្អូនដែលស្រឡាញ់ស្បែកបងប្អូនដែលចង់បានស្បែកសសតឲ្យសុវត្ថិភាពសតឲ្យទំនុកចិត្តណាអាយកុំតរះលេសំណប់ចិត្តណាពេញលេទឹកអប់ទលៀបបានសំណប់ចិត្តលេទឹកអប់លៀបឲ្យស្បែកសទន់ម៉ត់លោងឲ្យចាំឲ្យសម្ដងតិចម្ដងតិចដល់ពេលសអត់ងាយខ្មៅវិញឯងលក្ខណៈពិសេសរបស់លេទឹកអប់សហាក់ងាយខ្មៅវិញបងណាសហើយមិនងាយខ្មៅមកវិញទេបងសម្លាញ់លេទឹកអប់ណាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំផ្ទាល់ខ្ញុំលៀបតែ2ថ្ងៃផ្លែកឯងណាលេទឹកអប់នេះខ្ញុំលៀបតែ2ថ្ងៃគឺឃើញផ្លែកហ្មងប៉ុន្តែខ្ញុំមិនដឹងថាបងប្អូនលៀបប៉ុន្មានថ្ងៃឃើញផ្លែកឯងតែបងប្អូនយកទៅប្រើទៅបងណាយកទៅប្រើបងសម្លាញ់ប្រើអីក៏មិនដែរត្រូវដែរថាទៅរកជាសាច់ខ្លួនឯងចេញដាក់មុខឲ្យតាមានអីមានសង្ឃឹមឈុត100ស្អាតរណាបានអូយសំណប់ចិត្តប្រកែណាប្រកែនិយាយណាសាច់មុខគាត់មានបញ្ហាគាត់ចង់ទៅជាស្បែកខ្លួនដាក់សាច់មុខឯងដល់ពេលគាត់ប្រើលេមេជីកឲ្យឈុត100ទៅក៏ស្អាតដល់លើណាអរគុណជីភីសំណប់ចិត្តចាសម្រាប់បងប្អូនមានបញ្ហាដូចជីភីអាចទិញឈុត100ទៅប្រើបានណាទិញឈុត100ទៅប្រើបងតាន់លក់4ថ្ងៃឯងលក់តែ4ថ្ងៃបងសំណាញ់ណាបងឥឡូវនេះលេទឹកអប់ចូលស្បែកអស់ហើយម៉ែក្អូបអូក្អូបម៉ែបងហើយបងក្អូបខ្លាំងហ្មងណា
ខ្ញុំលៀប2ថ្ងៃសសមចាប់ដើមមិនមែនសខ្លាំងតែវាសចាប់ដើមឃើញប្លែកណាវាឃើញប្លែកវាឃើញប្លាហ្នឹងខ្ញុំឃើញខ្ញុំមានមិនខ្ញុំនិយាយខ្ញុំនិយាយចឹងអត់និយាយមិនភ័យថាប្រលឹះទេសម្រាប់ខ្ញុំខ្ញុំលៀបលេទៅអស់2ថ្ងៃឃើញផលហើយតែខ្ញុំមិនដឹងថាបងប្អូនលៀបប៉ុន្មានថ្ងៃឃើញផលទេបើបងប្អូនចង់សលឿនបងប្អូនប្រើគូជាមួយនេះណាបងប្រើគូជាមួយរាជនីស្បែកសហ្នឹងគឺទាន់ចិត្តហើយរាជនីស្បែកសមកឈុត25 3ឈុត50ណាមកឈុត25បងរាជនីស្បែកសមកឈុត25 3ឈុត50 3ឈុត50ដុល្លារលក់4ថ្ងៃទៀត4ថ្ងៃទៀតចាប់ប្រម៉ូសិនលេទឹកអប់មកដប50ចុះអសរ30សំណប់ចិត្តណាលេទឹកអប់មកដប50ចុះអសរ30ឯងឈុតអប់ស្បែកអូនមកឈុត25 3ឈុត50ប៉ាមាសណាលេទឹកអប់មកដប50ចុះនៅសល់តែ30ដុល្លារទេបងសំឡាញ់ណាចង់ស្អាតចង់ចំណេញតិចហើយណាដំបងប្អូនខ្ញុំអ្នកលក់ខ្ញុំមិនចង់ជឿទេតែឥឡូវប្រាជាគ្រប់មុខហើយអរគុណសំណាប់ចាត់អរគុណសំណាប់ចាត់អរគុណសំណាប់ចាត់អរគុណសុភ័ណ្ឌសំណាប់ចាត់អូនញ៉ាំសារ៉ាគូស៊ីជិតបានធូ 100% បងកៅរឿងដងបានអរគុណតូនីអរគុណតូនីសំណាប់ចាត់អរគុណអរគុណតូនីសំណាប់ចាត់អរគុណអូប៉កែណាស់ចាប៉កែណាស់អញ្ចឹងបងឃើញហើយលេទឹកអប់លក់ជូនបងប្អូនតារយៈពេលប្រម៉ូសិនជូនបងប្អូនប៉ុន្មានថ្ងៃទៀតទេណា150ចុះអសរ30 150ដុល្លារចុះអសរ30ដុល្លារមកសម្លាញ់ណា150ចុះអសរ30 150ចុះអសរ30អញ្ចឹងបងប្អូនលឿនលឿនអស់គ្នាណាបញ្ញាប្រម៉ូសិនលឿនលឿនអស់គ្នាសារាយសម្បគូស៊ីក៏លក់4ថ្ងៃទៀតដែរណាសារាយសម្បគូស៊ីលក់តែ4ថ្ងៃឈប់ហ្គេមអត់តន់ឈប់ទេអូនតោះតែបិទឡាយបញ្ឈប់បណ្ដាញសៀទៅណាសៀ30ដងសិនណាអូនគីឡូបាត់ឆ្នាំ9សៀ30ដុល្លារអូនគីឡូបានឆ្នាំ9ណាចាអញ្ចឹងសារាយសម្បគូស៊ីលក់តែ4ថ្ងៃទៀតទេឈុត100ក៏លក់4ថ្ងៃទៀតដែរណាបងប្អូនបិទឡាយខ្ញុំសម្រាប់បន្តិចខ្ញុំមួយទឹកមួយទឹកខ្ញុំរីមូវមេកអាប់ចេញអស់ហើយខ្ញុំឡាយទៀតខ្ញុំបិទម៉ាស់ឡាយបងប្អូនមើលខ្ញុំលាបឡេឲ្យបងប្អូនមើលណាណងខ្ញុំលាបឡេបងប្អូនមើលខ្ញុំលាបឡេតាំងពីខ្នងតាំងក្បាលដល់គូតឲ្យបងប្អូនមើលខ្ញុំបិទម៉ាស់ឲ្យបងប្អូនមើលរីមូវមេកអាប់ចេញអស់remove makeup ចេញអស់ហើយខ្ញុំបិទម៉ាស់ស្រាយបងប្អូនមើលខ្ញុំបិទម៉ាស់ស្រាយបងប្អូនមើលថាម៉ាស់ស្រាយល្អប៉ុណ្ណាបងប្អូនណាចាថាម៉ាស់ស្រាយល្អប៉ុណ្ណាចាអញ្ចឹងបងប្អូនកុំតន់ទៅណាណាកុំតន់ទៅណាបងសំឡាញ់នៅមើលសិនថាម៉ាស់ស្រាយល្អយ៉ាងណាអឺមន់តិចប្រហែលមកមួយខ្ញុំហូបច្រើនហ្នឹងមានតែចិត្តឈប់បីចុះនេះទៀតអូខេផលិតផលបងល្អប្រើទាំងអស់ចាសំណប់ចិត្តមិនល្អមិនលក់ណោះมันល្អมันលក់มันល្អมันយកលុយណាប្រផល់ល្អទាំងអស់ឥឡូវនេះដាច់ឡាយបងប្អូនណាជូនពរបងប្អូនរស់ស៊ីមានបានអស់គ្នាសំណប់ចិត្តណាចាំមើលរោមមុខទាំងអស់គ្នាអ្នកណាជាម្ចាស់កាបូបជំរាបលាបងប្អូនសំណាងល្អរស់ស៊ីមានបានហេងហេងជំរាបលា